សាច់រឿងបានចាប់ផ្ដើមនៅអេលីសេនឹងត្រូវគេប្រហារជីវិតទាំងរស់ហើយបានចាប់ជាថ្មីនៅភពបច្ចុប្បន្នរបស់ពួកយើងនៅក្នុងភពថ្មីនេះផងដែរនាងមានឈ្មោះថាអាអ៊ូអ៊ីកំពុងតែធ្វើដំណើរទៅក្រៅប្រទេសប៉ុន្តែវាមានរឿងដែលមនុស្សស្មានមិនដល់បានកើតឡើងនោះគឺយន្តហោះធ្លាក់ពួកគេត្រូវទៅកន្លែងចតម្ដងសិនសិនរួមចតទៅដល់ដីមានសុវត្ថិភាពឬអត់នោះគឺមួយរឿងទៀតដោយសារតែយន្តហោះនៅពេលនេះវាបានខូចអស់ពេលកដាលហើយអេលីសេនាងមានអារម្មណ៍មិនស្រួលចិត្តទេដោយសារនាងចង់នៅបន្តដើម្បីនឹងជួយជីវិតមនុស្សឲ្យបានច្រើនជាងនេះសិនមុននេះមួយថ្ងៃមានករណីសង្គ្រោះបន្ទាន់ដែលវិជ្ជាបណ្ឌិតរបស់អ្នកជំងឺនឹងមិនអាចវះកាត់បានទើបអេលីសេនឹងចូលមកជួយនៅក្នុងភពនេះដែរអេលីសេនាងគឺជាសាស្ត្រាចារ្យបណ្ឌិតករណីដែលធ្ងន់ធ្ងរនេះនឹងមិនបានអសោបដៃអេលីសេទេដល់ថ្នាក់មិត្តរួមការងារដាក់រហស្សនាមឲ្យនាងថាស្ដេចវះកាត់ទោះបីជាប្រកែវះកាត់ប៉ុណ្ណាប៉ុន្តែអសោបដែលនាងសើចចេញមកនឹងដូចជើងក្តាមមិត្តម្នាក់នឹងប្រាប់ថាចំនាងយល់សារជួយអេលីសេការរៀបការវះកាត់ចំនួននាងជាការដោះដូរអេលីសេត្រូវញ៉ាំបាយពេលល្ងាចជាមួយនឹងនាងមានសពអូនញ៉ាំបាយជាមួយនឹងពួកយើងផងដែរសពអូនអ្នកនោះគឺជា friend កັບមករបស់អេលីសេតែម្ដងអេលីសេនឹងខ្លាំងពូកែខ្លាំងណាស់តែងតែ update technology វិទ្យាសាស្ត្រមករហូតទើបបានជាមិត្តនឹងដាក់រហស្សនាមឲ្យថ្មីថាមនដងដែលកាត់មកពី monster ហើយនឹង doctor ហើយមកដល់ភោជនីយដ្ឋានសពអូនរបស់មិត្តអ្នកនេះនាងនឹងស្រឡាញ់គោរពទៅលើអេលីសេខ្លាំងណាស់និយាយបានថា friend កັບមកនៅក្នុងភពថ្មីនេះផងដែរអេលីសេនាងក៏នៅតែជួយចាត់បងអែមណដែលមិនប៉ះពាល់ស្រាបរិយឡើយសិស្សប្អូននឹងប្រាប់ថាការមកមកជាទេម្ចាស់ពួកយើងគួរតែសប្បាយនឹងជីវិតរបស់យើងឲ្យខ្លាំងជាងនេះទៅដោយសារតែការមកមានជីវិតមួយនេះហើយទើបបានជានាងចង់រស់នៅដោយស្ម័គ្រស្មោះហើយប្រឈមមុខនឹងការពេទ្យនៅក្នុងជាតិនេះគ្រប់គ្នាឆ្ងល់ខ្លាំងណាស់ស្អីគេជាតិនេះជាតិមុនហ៎ឲ្យអ៊ីនខ្លាំងណាស់ទើបសុំខ្លួនទៅបន្ទប់ទឹកសិនពេលដែលចេញមកមានបុគ្គលិកមកហៅនាងឲ្យបានចូលមកអរគុណអេលីសេដែលបានជួយវាកាត់ឲ្យម្ដាយរបស់នាងដែលកើតមហារីកលំពេងពេលនេះអាការៈម្ដាយនាងក្រនបើជាងមុនឆ្ងាយណាស់ដំបូងពួកនាងគ្មានក្តីសង្ឃឹមទេដោយសារនាំទៅពេទ្យដែរណាក៏ត្រូវគេបដិសេធមិនទទួលព្យាបាលឡើយរហូតបានមកជួបជាមួយនឹងអ្នកគ្រូពេទ្យអូអ៊ីសន្យាថានឹងជួយព្យាបាលហើយអ្នកគ្រូពេទ្យធ្វើបានជោគជ័យហើយពេលនេះម្ដាយរបស់នាងនិយាយបានតិចតិចហើយថែមទាំងបានសារភាពស្រឡាញ់ឪពុកទៀតផងនាងចង់អរគុណអ្នកគ្រូពេទ្យខ្លាំងណាស់អូអ៊ីនឹងសប្បាយចិត្តខ្លាំងណាស់ប្រៀបដូចជាបានត្រូវបានគេមកបន្ថែមចំណុចខ្វះខាតនៅក្នុងបេះដូងមួយចឹងប៉ុន្តែពាក្យថាស្រឡាញ់នាងម្ដាយបានលឺចេញពីមាត់របស់ម្នាក់នោះទេដោយសារពីជាតិមុនអេលីសេនាងត្រូវស្វាមីរបស់នាងដែលឡើងគ្រងរាជជាព្រះចៅអធិរាជដុតទាំងរស់ថែមគេនឹងបានប្រាប់នាងទៀតថាឪពុកហើយនឹងបងប្រុសត្រូវស្លាប់ដោយសារតែនាងនាងនឹងចំណាយពេលវេលាក្នុងជីវិតទី2របស់នាងប្រុសលោះដើម្បីនឹងជួយសង្គ្រោះអ្នកដតីឲ្យបានច្រើនជាងនេះតាមដែលនាងធ្វើបានដើម្បីសងនៅកំហុសដែលនាងបានសាងពេលត្រឡប់ទៅវិញមែននោះបានសុំទោសដែលនាំមកញ៉ាំបាយរហូតដល់យប់ប្រឡប់ទាំងដែរនៅថ្ងៃស្អែកនេះចេញហៅតាំងពីព្រឹកសពអូននោះសួរថាហើយចុះស្អែកវះកាត់នឹងទៅណាអោយបានប្រាប់ថានាងត្រូវបានគេហៅឲ្យទៅវះកាត់អ្នកជំងឺនៅអាឡាម៉ង់មានតែអោយទេដែលធ្វើបាននាងប្រកាសជាវាកាត់បានជោគជ័យមិនខានពេលដែររៀបចំប្រដាប្រដានាងក៏បានជួបជាមួយនឹងសិភើមួយក្បាលសិភើមួយក្បាលនេះនៅជាមួយនាងតាំងពីក្មេងកាលពីក្មេងអូអ៊ីនាងជាក្មេងកំព្រានាងមិនមានមិត្តភ័ក្តិហើយនាងមិនព្រមជោគជ័យនឹងជីវិតទេមានអំណងនឹងប្រើជីវិតមួយនេះជួយសង្គ្រោះមនុស្សហើយព្យាយាមព្យាបាលមនុស្សបានច្រើនបំផុតនាងកាត់ខំរៀនសូត្រសិក្សាស្វែងយល់ខ្លួនឯងរហូតបានប្រឡងចូលសាលារៀនពេទ្យបានតាមបំណងប្រាថ្នារបស់នាងខំឡើងនាងបានក្លាយជាគ្រូពេទ្យជោគជ័យហើយពិបាកនឹងជួបនាងខ្លាំងណាស់ហើយករណីអ្នកជំងឺនៅអាឡម៉ង់ម្ដងនេះគេប្រាប់ថាសង្ឃឹមទៅលើនាងតែម្នាក់ហើយប្រសិនបើក្រុមគ្រួសាររបស់នាងបានឃើញជីវិតរបស់នាងនៅពេលនេះគេច្បាស់ជាសប្បាយចិត្តមិនខានទាំងលោកឪពុកអ្នកម្ដាយបងប្រុសប៉ុន្តែហេតុអ្វីនាងត្រូវមកជួបរឿងបែបនេះប៉ុន្តែនៅហើយចោះនៅដង្ហើមចុងក្រោយរបស់នាងព្រះជាម្ចាស់បានសន្តោសមេត្តាប្រណីឲ្យនាងក្រោកឈរឡើងមកជួយជីវិតគ្រប់គ្នាយន្តហោះធ្លាក់ភ័យច្រើនមនុស្សរងរបួសធ្ងន់ធ្ងរស្លាប់ក៏មានដែរតើចិត្តជាពេទ្យរបស់នាងបានចោះទៅជួយអ្នករងរបួសមុនដំបូងបន្ទាប់ពីនាងបានជួយជីវិតអ្នកដែលរងរបួសបានច្រើនអ្នកហើយអ្នកជួយសង្គ្រោះក៏បានមកដល់ល្មមហើយនៅវិនាទីនោះផងដែរអូអ៊ីនាងក៏ទៅតែដឹងខ្លួនថានាងនោះក៏រងរបួសដូចគ្នាមិនដឹងថានាងទៅមុតស្អីទេនៅត្រង់កន្លែងពោះឈាមហូរតាំងពីក្បាលរហូតដល់ចុងកន្ទុយនាងត្រត្រោខ្លួនឯងលែងបានទៀតហើយមុននឹងស្លាប់ក្តីប្រាថ្នារបស់នាងគឺសុំជួបឪពុកម្ដាយហើយនឹងបងបងរបស់នាងជាលើកចុងក្រោយហើយការសុំម្ដងនោះវាបានក្លាយទៅជាការពេតនាងបានត្រឡប់មកក្នុងរូបរាងរបស់អេលីសេស្រីម្ដាយដែលមានឈ្មោះថាម៉ារីក៏ជាមនុស្សដដែលនាងចូលប្រាប់ថាដល់ហាពេលល្ងាចហើយអេលីសេមិនដឹងទេថាមានរឿងបែបនេះកើតឡើងបានយ៉ាងណាប៉ុន្តែការដែលបានត្រឡប់មកជួបក្រុមគ្រួសាររបស់នាងបានម្ដងទៀតនាងសប្បាយចិត្តរំជើបរំជួលឡើងនិយាយមិនចាញ់ខ្ញុំនឹកពួកលោកទាំងអស់គ្នាខ្លាំងណាស់ម្ដាយក៏បានស្ដីឲ្យលោកឪពុកឃើញអត់ដាក់ទោសកូនស្រីទៅពេករត់ធ្វើឲ្យកូននឹងយំបាត់ទៅហើយបងប្រុសបានរត់មកលួងប្អូនដែលបងម្នាក់នេះមានឈ្មោះថាគ្រីស្ដីមានមនុស្សស្រីណាគេយំមុនចេញពីផ្ទះអញ្ចឹងទេដោយសារវាគឺជាកັບចប់ពាក្យរវាងនាងជាមួយនឹងរាជទយានឪពុកនឹងចាត់ការរួចអស់ហើយព្រះរាជានឹងប្រកាសរឿងនេះនៅថ្ងៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មឪពុកនឹងធ្វើក
គ្រប់យ៉ាងដើម្បីកូនស្រីដោយបងប្រុសច្បងមិនយល់ស្របនឹងការរៀបការម្ដងនេះទេគេគិតថាប្អូនស្រីរបស់គេមិនស័ក្តិសមនឹងរាជទីទេអេលីសេគិតចឹងដែរនាងមិនចង់រៀបការទេប៉ុន្តែមិនដឹងថាយកការប្រាប់គ្រប់គ្នាយ៉ាងម៉េចឡើយកាលពីមុននាងមិនចូលចិត្តបងប្រុសច្បងដែលចូលចិត្តនិយាយត្រង់ៗធ្វើឲ្យទាំងពីរនាងចេះតែឆ្លោះគ្នាប៉ុន្តែមកដល់ពេលនេះហើយនាងគិតថាបងប្រុសច្បងរបស់នាងនិយាយត្រូវគ្រីស្នាបន្តពុកនឹងធ្វើហួសហេតុពេកអេលីសេដែរមិនប្រកែកបងប្រុសវាជឿនដែរចម្លែកខ្លាំងណាស់ជាតិមុនអេលីសេទទួលស្គាល់ថាកំហុសគ្រប់យ៉ាងដោយសារតែភាពអាត្មានិយមរបស់នាងរត់ធ្វើឲ្យមនុស្សនៅជុំវិញខ្លួនត្រឹមក្តៅក្រហាយជាមួយប៉ុន្តែម្ដងនេះនាងមិនចន់កលងដើមទេនាងនឹងប្រមែប្រមួលព័ត៌មានបានច្រើនដើម្បីនឹងផ្លាស់ប្ដូរអតីតកាលពីជាតិមុនគ្រីស្ទបងប្រុសទី2របស់នាងបានបាត់បង់ជីវិតនៅក្នុងសង្គ្រាមម្ដាយចិញ្ចឹមក៏ត្រូវគេបំរាត់ដោយជំងឺត្រកូលគីស្តានបានបោះបោលោកឪពុកនិងអ្នកម្ដាយហើយនឹងបងប្រុសច្បងត្រូវប្រហារជីវិតដោយសារតែព្យាយាមលាក់បាំងកំហុសរបស់នាងដែលជាម្ចាស់ស្ត្រីចំណែកកងទ័ពដែលចេញទៅចម្បាំងនៅខូសេលើកទី1ស្លាប់ដោយជំងឺមិនស្គាល់មុខប្រហែល 47,000 នាក់ឬចៅអធិរាជបានសោយទីវង្គតដោយជំងឺរ៉ាំរ៉ៃបន្ទាប់ពីធ្វើសង្គ្រាមរួចចាំបាច់ត្រូវតែបិទទីក្រុងភៀសហឹងត្បូងដោយសារតែជំងឺរាលត្បាតធ្វើឲ្យមនុស្សស្លាប់ដល់ទៅ 70,000 នាក់មានស្ថានភាពច្រើនខ្លាំងណាស់ដែលចាំបាច់ឲ្យនាងត្រូវតែកែប្រែនាងត្រូវតែធ្វើដូចម្តេចមិនឲ្យហេតុការណ៍ទាំងអស់នេះកើតឡើងកំឡុងពេលនោះផងដែរម៉ារីបានយកនំជាមួយនឹងទឹកតែចូលមកឲ្យនាងទទួលទានអេលីសេនាងទម្លាប់ពីជាតិមុនទៅបានជានាងច្រឡំនិយាយអរគុណអ្នកអំរើធ្វើឲ្យម៉ារីនឹងគាំងតែម្ដងតាមធម្មតាអេលីសេនាងជាក្មេងស្រីកាចឆ្នាដែលចូលចិត្តធ្វើបាបអ្នកអំរើនៅក្នុងផ្ទះខ្លាំងណាស់មិនមែនធ្វើបាបត្រឹមតែអ្នកអំរើទេអ្នកហង្ការនាងក៏កាចឆ្នាដាក់ដែរ10ឆ្នាំកន្លងផុតទៅនាងក៏ត្រូវគេប្រហារជីវិតដោយភ្លឹកភ្លៀងម៉ារីធ្វើកៅធ្លាកហើយទៅចាប់ដៃមុតកៅទៀតអេលីសេនឹងជួយរុំរបួសឲ្យតែម៉ារីនឹងមិនសុខចិត្តទៅបានជាអេលីសេនឹងប្រាប់ពីរបៀបរុំរបួសម៉ារីរំភើបខ្លាំងណាស់អរគុណអេលីសេដែលបានជួយនាងមើលទៅម៉ារីដូចនឹងបុគ្គលិកម្នាក់នោះខ្លាំងណាស់កាន់តែបានពីអរគុណធ្វើឲ្យអេលីសេនឹងកាន់តែជឿជាក់ថានាងចង់រស់នៅក្នុងនាមជាគ្រូពេទ្យបន្តមិនបានធ្វើតាមម្ដងនៅថ្ងៃស្អែកនេះនាងត្រូវតែនិយាយការពេទ្យនៅថ្ងៃបន្ទាប់ព្រះរាជាបានហៅឪពុកនិងនាងចូលគាល់ជាលក្ខណៈផ្ទាល់ខ្លួនដោយបញ្ញាខ្លាំងណាស់ស្ដេចអង្គបច្ចុប្បន្នជាមនុស្សដែរមានចិត្តល្អខ្លាំងណាស់ជាតិមុនអេលីសេតែងទៅទួបានភាពចិត្តល្អរបស់ទ្រង់លួងលោមចិត្តរបស់នាងជាញឹកញាប់រហូតទ្រង់ធ្លាក់ខ្លួនឈឺហើយបាត់បង់ជីវិតទៅក្នុងមុខនាងហើយនាងនៅពេលនោះក៏មិនអាចធ្វើអ្វីបានឡើយព្រះរាជាឃើញអេលីសេភ្លឹកភ្លឹកទៅបានជាសួរទីប្រឹក្សានឹងសន្មតថាអេលីសេនាងច្បាស់ជារំភើបមិនខានដោយសារតែចិត្តដល់ថ្ងៃប្រកាសពិធីភ្ជាប់ពាក្យរបស់នាងហើយនិយាយដល់រឿងភ្ជាប់ពាក្យហើយធ្វើឲ្យនាងនឹងកំពុងតែប្រមូលផ្ដុំភាពក្លាហានមួយសន្ទុះក្នុងឡុងពេលដែលនាងកំពុងតែប្រាប់នោះដែររាជទាយាទក៏បានចូលមកគេមានឈ្មោះថារាជបុត្រលីនដេនកាលពីជាតិមុននោះព្រះរាជបុត្រនឹងគឺរកដាក់នាងខ្លាំងណាស់រាជានឹងក៏បាននិយាយឡើងថាឯងមកយឺតរវល់តែរៀបចំគម្រោងការចេញចម្បាំងជាមួយនឹងគូសេវតាមេនរ៉អនអេលីសេធ្លាប់ប្រឈមមុខនឹងហេតុការណ៍ម្ដងនេះរួចមកហើយការធ្វើសង្គ្រាមជាមួយនឹងគូសេវធ្វើឲ្យគ្រីស្ទបងប្រុសទី2របស់នាងបាត់បង់ជីវិតដើម្បីកាត់បន្ថយការបាត់បង់ជាមួយនឹងការខូចខាតជាច្រើនទៀតដែលតាមមកពីក្រោយទៅបានជាអេលីសេប្រាប់ទៅកាន់ព្រះរាជាថាពេលសម្ដីរបស់នាងទោះបីជាការអួតក្អេងក្អាងប៉ុន្តែសូមនិយាយចេញពីជ្រុងជ្រោយរបស់នាងម្ដងនាងចង់ឲ្យព្រះរាជាប្រុងប្រយ័ត្នទៅលើនគរម៉ុងសែលដោយសារតែអធិពលរបស់ស្ដេចម៉ុងសែលអង្គបច្ចុប្បន្ននេះគាត់ត្រូវបានទទួលស្គាល់ឲ្យគ្រងរាជជាព្រះរាជាពីនគរហ្វ្រេសកាទេដើម្បីធ្វើឲ្យពួកគេទទួលស្គាល់ត្រូវធ្វើឲ្យមានផលប៉ះពាល់ធំដើម្បីឲ្យគេចាប់អារម្មណ៍ហើយហេតុការណ៍ម្ដងនោះវាអាចនឹងក្លាយទៅជាស្ទើរអាចកំបាំងដែលមិនទាន់ចេញមុខមកពេលនេះក៏ថាបានប៉ុន្តែលីនដែននឹងគិតថាពួកគេនឹងមានកងទ័ពដែលនឹងអាចមកផ្ដួលនគរដ៏មានអំណាចរបស់ពួកយើងបានទេអេលីសេមិនបានចង់មានតែអញ្ចឹងឯណាអេលីសេគិតថាបើសិនជាយើងធ្វើដំណើរចូលចំប្រឡោះត្រង់នេះនឹងត្រូវពួកម៉ុងសែលវាយបោកពីក្រោយដែលចេញពីពួកទាហានអាវុធនិងស្បៀងផ្សេងៗនោះវាអាចជាគ្រោះធំរបស់ពួកយើងហើយធ្វើឲ្យទាំងពីរនេះនោះជាប្អើខ្លាំងណាស់មិននឹកស្មានថាកូនប្រសាចាស់ដឹងរឿងនយោបាយច្រើនដល់ថ្នាក់នេះទេធ្វើឲ្យប្រជានឹងចង់ផ្ងាពោះអេលីសេមានអារម្មណ៍ថាខ្លួនឯងខុសទៅបានជាសុំទោសដែលធ្វើឲ្យត្រង់នឹងពិបាកចិត្តប្រជានឹងប្រាប់ថាមួយរយៈនេះត្រង់ងាយនឹងអស់កម្លាំងណាស់អេលីសេបានសួរអាការៈថាមិនមកខ្លាគេយ៉ាងម៉េចក៏នៅតែហត់នឿយងាយនឹងខាកផឹកទឹកប៉ុណ្ណាក៏នៅតែស្រេកតើពិតមែនឬអត់ងើបមកពេលកណ្ដាលជប់ហើយឈឺបាត់ជើងតូចអាការៈដែលអេលីសេនិយាយចេញមកទាំងអស់នោះវាត្រូវបាច់តែម្ដងនេះវាគឺជាជំងឺទឹកនោមផ្អែមនៅសម័យនេះហេតុប្រហែលជាមិនទាន់ស្គាល់ទេអេលីសេនាងធ្លាប់អានជួបជាមួយនឹងសិភៅពេទ្យដែរនាងធ្លាប់រៀននេះគឺជាជំងឺដែលកំហាប់ជាតិស្ករក្នុងឈាមពោះពេកព្រះជានឹងត្រូវតែទៅពិភាក្សាជាមួយនឹងវ៉ៃខោនបានហើយគាត់គឺជាគ្រូពេទ្យនៅមន្ទីរពេទ្យបងឯងហើយជាពេទ្យតខ្លួនរបស់ព្រះជាទៀតផងបើជាគេប្រកាសជាធ្វើរោគវិនិច្ឆ័យបានមិនខានរឿងចុងក្រោយអេលីសេធ្វើចិត្តមួយសន្ទុះមុននឹងប្រាប់ព្រះជាថានាងចង់ផ្ដាច់ពីគ្រប់គ្នាគៀងអស់មកតករួមទាំងលីនដែនផងដែរព្រះជាចិត្តល្អសូមស្ដាប់ហេតុផលរបស់នាងសិននាងគិតថាជាមេដានៃទឹកដីនោះគឺជាកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតប៉ុន្តែពេលនេះនាងគ្មានបទពិសោធន៍ទើបគិតថាខ្លួននាងមិនស័ក្តិសមនឹងតំណែងមួយនេះទេអេលីសេបានលោតជង្គង់សូមអភ័យទោសហើយសូមឲ្យព្រះរាជានឹងដាក់ទោសនាងផងប៉ុន្តែព្រះរាជានឹង
ងបានសួរទៀតថាតើនាងមានហេតុផលអ្វីផ្សេងទៀតឬអត់អេលីសេប្រាប់ថាមាននាងចង់ក្លាយជាគ្រូពេទ្យចង់ជួយមនុស្សព្រះជាបានសម្លឹងមើលទៅក្នុងកែវភ្នែករបស់នាងបង្ហាញថាទាំងនេះគឺជាកែវភ្នែករបស់មនុស្សដែលមានការតាំងចិត្តទៅបានជាព្រះជានឹងចង់ធ្វើកិច្ចសន្យាជាមួយនាងបន្តិចបន្ទាប់ពីឆ្លងកាត់ការប្រឡងពេទ្យហើយអេលីសេត្រូវតែបង្ហាញឲ្យត្រង់បានឃើញថាអាជីពពេទ្យមានតម្លៃជាងមេដានៃទឹកដីបើសិនបើមិនអាចបញ្ជាបាននោះសូមឲ្យនាងមកធ្វើជាម្ចាស់ស្ត្រីវិញដល់ពេលវេលាឲ្យនាងរហូតទាល់តែនាងគ្រប់អាយុនោះគឺរយៈពេល6ខែអេលីសេបានទទួលការភ្នាល់ម្ដងនេះព្រះរាជាបានឲ្យទាំងពីរនាក់ចំណាយពេលនៅជាមួយគ្នាស្វែងយល់ពីគ្នាបន្តិចអំឡុងពេលដែលដាលីនដែននឹងប្រាប់ថាការប្រឡងមិនមែនជារឿងងាយទេដឹងតាអេលីសេនាងចង់ជួយគ្រប់គ្នាពិតមែននាងចង់ជួយមនុស្សរហូតនាងអស់ដង្ហើមនាងសុំទោសពេលវេលាកន្លងមកដែលនាងធ្វើខ្លួនមិនគួរឲ្យស្រឡាញ់ជាមួយនឹងលីនដែនរួមទាំងបានបង្ខំឲ្យភ្ជាប់ពាក្យជាមួយនាងទៀតផងលីនដែននឹងប្រាប់ថាឲ្យចង់អ្នកណាគេប្រាប់នាងថាគេនឹងមិនចង់ភ្ជាប់ពាក្យជាមួយនាងខាងមនុស្សចាស់គេបានពិភាក្សាបងសក់ខ្មៅនេះបានណែនាំឲ្យពុករបស់អេលីសេបញ្ជូននាងទៅរៀននៅមន្ទីរពេទ្យសមើលទៅខ្លាចលោថានាងជួបការងារធ្ងន់ធ្ងរហើយនាងអាចនឹងកាត់ចិត្តកថាបានមន្ទីរពេទ្យដែរគេនឹងបញ្ជូនអេលីសេទៅនោះគឺជាមន្ទីរពេទ្យថេរេសានៅខាងអេលីសេនាងក៏បានអោនក្បាលសុំអភ័យទោសលើកទី2ប៉ុន្តែលីនដេនឹងមិនបាននិយាយអ្វីទាំងអស់បានយកការចេញវិសោធន៍របស់នាងយ៉ាងទន់ភ្លន់លីនដេនឹងប្រហែលជាលួចស្រឡាញ់នាងនោះឯងប៉ុន្តែនាងនឹងមិនដឹងឲ្យភ្លើភ្លើណាល្ងងមិនសូវដឹងរឿងស្នេហាប្រមាណទេសង្ឃឹមគេនឹងមានសេចក្តីសុខនឹងដំណើរជីវិតរបស់គេលាសិនហើយមនុស្សដែរខ្ញុំធ្លាប់ស្រឡាញ់បំផុតនៅថ្ងៃបន្ទាប់ឪពុកបានប្រាប់លីសេថានាងនឹងបានទៅកម្មសាសាជាមួយនឹងវិជ្ជាបណ្ឌិតក្រេហាមគាត់គឺជាវិជ្ជាបណ្ឌិតដែលឆរិយៈខ្លាំងណាស់ពេលនាងបានទៅរៀនជាមួយនឹងវិជ្ជាបណ្ឌិតដែលពូកែធ្វើនាងនឹងសប្បាយចិត្តខ្លាំងណាស់ប៉ុន្តែនាងចង់ឲ្យឪពុកនឹងជួយលះបង់វណ្ណៈពេទ្យប្រកបរបស់នាងបើមិនពួកគេដឹងថានាងគឺជាកូនមន្ត្រីរាជការច្បាស់ជាគោរពបម្រើឋានៈថ្នមនាងដោយពនាងមិនខានមន្ទីរពេទ្យថេរេសាគឺជាមន្ទីរពេទ្យរដ្ឋប៉ុន្តែមិនថាមន្ទីរពេទ្យយ៉ាងណាទេអេសេនាងមិនខ្លាចនាងត្រូវតែយកសញ្ញាបត្រទៅតបានព្រមអ្នកនេះក៏មានឈ្មោះថាលោកគ្រូក្រេហាមមិនចូលចិត្តទេដែលអ្នកថ្នាក់លើចូលចិត្តបញ្ជូនមនុស្សឲ្យមកធ្វើការដូចបញ្ជូនមនុស្សមករំវងអញ្ចឹងនិយាយភ្លាមមកដល់ផ្លែតែម្ដងអាយុវែងណាស់តាមដែលអានប្រវត្តិនាងមានឈ្មោះថារូសេមែនអត់រូសេគឺឈ្មោះក្លែងខ្លាយទេនាងមិនទាន់បានបញ្ចប់ការសិក្សាផងតើនាងនឹងទៅរៀនពេទ្យមកពីណាអេលីសេប្រាប់នាងរៀនខ្លួនឯងប៉ះសិនបើនេះមិនមែនជាសំណើពីលោកវេខោនខេទេនោះគេនឹងមិនដឹងនាងចឹងឥឡូវនេះគាត់សុំសួរនាងបើសិនជាមានអ្នកជំងឺស្លាប់នៅមុខនាងតើនាងធ្វើដូចម្ដេចអេលីសេឆ្លើយពួកយើងនឹងរំលឹកគេនៅក្នុងចិត្តរហូតមកតើនាងដូចជាធ្លាប់ឆ្លងកាត់នឹងអ្នកជំងឺមកជាច្រើនហើយកន្លែងនេះគឺជាទីកន្លែងដែលអេលីសេមកទទួលខុសត្រូវអ្នកជំងឺដែលនៅទីនេះមាន2ប្រភេទទី1អត់មានសញ្ញាទី2រោគកាញ់សាហាវនាងបានសួរទៀតថានៅទីនេះគេព្យាបាលយ៉ាងម៉េចលោកគ្រូនឹងប្រាប់ថាព្យាបាលតាមអាការៈហើយប្រាប់នាងកុំធ្វើអីសម្លេងឮខ្លាំងពេកដែលនាំនាងមកទីនេះព្រោះគិតថានាងប្រហែលជានៅទីនេះមិនបានយូរទេទើបធ្វើឲ្យសម័យខ្លួននឹងដឹងខ្លួនលឿនបំផុតល្អជាងមើលទៅពេលដែលមកថ្មីនេះឆ្លៀកពេលស្អាតបាតដោយពលាងអញ្ចឹងអ្នកជំងឺនឹងគិតថានាងប្រហែលជានៅមិនបានយូរដូចគ្នាប៉ុន្តែនាងមិនអាចចោះចាញ់ក្រំតែរឿងប៉ុណ្្នឹងបានទេដំបងនាងសូមឧបករណ៍បោះសម្អាតពួកយើងគួរតែជួយសម្អាតឲ្យបានញឹកញាប់ដើម្បីកាត់បន្ថយការបាត់បង់ជីវិតព្រោះតែទីនេះធំខ្លាំងណាស់បើនាងបោះសម្អាតតែម្នាក់ឯងប្រហែលជាចំណាយពេលវេលាមួយថ្ងៃមិនបានយូរផងមានជំនួយការមកជួយបានបន្ទាប់មកទីនេះបានក្លាយទៅជាបន្ទប់ស្អាតមានអនាម័យនៅសុខសងមានលោកពូឈឺចង្កេះលោកអ៊ំម្នាក់ប្រាំគេធ្លាក់នៅពេលដែរកំពុងតែជួសជុលដំបូលទើបធ្វើឲ្យឆ្អឹងជានីបាក់រីសេនោះសូមឲ្យកណ្ដាប់ខ្លួនមើលខ្នងដេកយូរពេកឡើងក្លាយទៅជាដីសង្កត់ស្នាមរបួសនៅខាងក្រៅនឹងចាប់ផ្ដើមរលួយហើយដូច្នេះចាំបាច់ត្រូវតែវាកាត់ឥឡូវនេះបើយើងខ្លាចលោថាគាត់នឹងឆ្លងមេរោគក្នុងសរសៃឈាមកំប្រួយអីលោកពូខ្ញុំចង់ជួយលោកពូពេញមែនលោកពូនឹងព្រមទុកចិត្តនាងឲ្យនាងជួយវាកាត់ឲ្យត្រៀមឧបករណ៍រួចរាល់អស់ហើយចំណែកថ្នាំស្ពឹកវាចេញប្រសិទ្ធភាពហើយដូច្នេះហើយកុំខ្លាចថាឈឺអីនេះគឺជាលើកដំបូងនៅលើរូបរាងកាយរបស់លីសេដែលចាប់កំបិតតាមស្មារតីឡើងព្រោះយើងធ្លាប់វាកាត់មកហើយចាប់ផ្ដើមវាកាត់មិនបានដល់10នាទីផងនាងបានវាកាត់រួចរាល់បាត់ពេលវាកាត់រួចរាល់ហើយលោកពូម្នាក់នោះមានអារម្មណ៍ថាវាស្លាប់ការចាប់ផ្ដើមប្រសើរឡើងម្ដងមួយកម្រិតមួយកម្រិតលោកពូមានមោទនភាពខ្លាំងណាស់ពេលដែលគេប្រួយបារម្ភរូសេគឺតែងតែប្រាប់ថាកុំប្រួយបារម្ភអីគាត់ខានជួបមនុស្សល្អចឹងមួយយូរហើយធ្វើឲ្យអ្នកជំងឺទាំងអស់នឹងសត្វចង់ព្យាបាលជាមួយនឹងអ៊ីរូសេមួយមួយចិត្តតិចៗអ្នកទាំងអស់គ្នាអ្នកជំងឺបន្ទាប់អាចចូលព្យាបាលបានលោកខាងព្រះជាបានហៅវៃខោនឹងមកត្រួតពិនិត្យការៈហើយប៉ុន្តែវាគឺជាជំងឺដែលវៃខោនឹងអដឹងពិតមែនលីដេននិយាយមានមនុស្សម្នាក់បានប្រាប់ថាអាការៈរបស់ព្រះបិតាស្ទៀតស្គរនៅក្នុងឈាមវាខាប់ខ្លាំងពេកដំណឹងនេះគាត់ទើបតែបានព័ត៌មានមកពីសមាគមវិជាបណ្ឌិតតើអ្នកដឹងរឿងនេះរួមជាមួយនឹងគាត់គឺ20នាក់វៃខោនឹងចង់ដឹងថាតើព័ត៌មាននោះអ្នកណាគេបានប្រាប់ត្រង់លីដេននឹងប្រាប់ប៉ុន្តែម្នាក់សក់ខ្មៅនឹងបាននិយាយកាត់រឿងដែលសំខាន់នៅពេលនេះគឺត្រូវព្យាបាលព្រះជាសិនស៊ើបឲ្យលម្អិតផងថាមកពីអ្វីដែលម្នាក់សក់ខ្មៅនោះមិនចង់ឲ្យប្រាប់ឈ្មោះអេលីសេដល់ពេលអេលីសេនាងឡើងគ្រងរាជ្យជាម្ចាស់ស្ត្រីមិនពាក់ព័ន្ធអីនឹងវិជាសាស្ត្រទៀតទេចំណែករឿងឃូសេ
លីនែនត្រួតពិនិត្យអស់ហើយមានភាគរយពោះខ្លាំងណាស់ថាពួកម៉ងសេវកំពុងផ្លាស់ទីតបដោយសម្ងាត់ពិតណាស់ពួកគេមានកម្រងធ្វើស៊ីយើងពិតមែនព្រះជាគិតថាបើសិនយើងមិនដឹងរឿងនេះជាមុនរាជធានីអាណាចក្ររបស់យើងបានអ៊ីលីសេជួយសង្គ្រោះហើយនៅខាងវិជាបណ្ឌិតក្រាមត្រូវគេហៅទៅស្ដីបន្ទោសដោយសារតែទុកឲ្យអ៊ីលីសេនឹងសិក្សាការងារដោយខ្លួនឯងវាធ្វើឲ្យគាត់នឹងតូចចិត្តជាខ្លាំងស្មើនេះនាងប្រហែលជារត់ទៅបាត់ហើយមើលទៅពេលបើកចូលទៅក្នុងបន្ទប់នោះធ្វើឲ្យគេភ្ញាក់ផ្អើលខ្លាំងណាស់ព្រោះតែទីនេះមើលទៅស្អាតមានអនាម័យហើយលោកពូម្នាក់នោះអាចងើបឡើងមកអង្គុយជុំអ្នកជំងឺផ្សេងៗបានហើយដែរចំណែកអ៊ីលីសេនៅពេលនេះនាងកំពុងតែគេងលក់អ្នកជំងឺបានប្រាប់ឲ្យលោកគ្រូពេទ្យក្រាហាមនឹងបណ្ដោយឲ្យនាងលក់សិនទៅអ្នកជំងឺគ្រប់គ្នាមិនចង់ឲ្យលោកគ្រូក្រាហាមនឹងចូលទៅប្រំខាននាងគេងទេបើមានកិច្ចការអ្វីចាំមកជួបសាថ្មីទៅជំនួយការបានអាសាអ៊ីលីសេថានាងពូកែណាស់សរសើរខ្លាំងនៅពេលទៅធ្វើឲ្យលោកគ្រូក្រាហាមនឹងដឹងថាអ៊ីលីសេនឹងវាកាត់ខ្លួនឯងនាងភ្ញាក់ល្មមទៅបានជាត្រូវគេស្ដីបន្ទោសរីឯរបួសរបស់លោកពូប្រសើរឡើងជាមុនឆ្ងាយណាស់តើអ្នកណាគេជាអ្នកជួយនាងវាកាត់រឿងវាកាត់នាងធ្វើខ្លួនឯងពេទ្យក្រាហាមនឹងមិនជឿទេទៅបានលោកពូអ្នកជំងឺនឹងនិយាយកាត់ថាអ្នកគ្រូពេទ្យរូសេធ្វើខ្លួនឯងពិតមែនបន្ទាប់មកពេទ្យក្រាហាមបានឲ្យអ៊ីលីសេធ្វើរោគវិនិច្ឆ័យកាន់តែពិបាកអ៊ីលីសេនឹងវិនិច្ឆ័យត្រូវទាំងអស់ប្រាប់អាការៈត្រូវទាំងអស់ឡើងពេទ្យក្រាហាមនឹងគាត់ថាអ៊ីលីសេជាមនុស្សអច្ឆរិយៈនាងមិនបានរៀនអាការីមីផងប៉ុន្តែអាចរៀនស្វែងយល់វិទ្យាសាស្ត្របានយ៉ាងល្អឥតខ្ចោះបន្ទាប់មកអ៊ីលីសេបានឲ្យអ្នកជំងឺនឹងចេញទៅស្រូបយកខ្យល់អាកាសធាតុនៅខាងក្រៅហើយម្យ៉ាងទៀតវាជាការហាត់ប្រាណផងដែរដុកទ័រក្រាហាមនឹងបានគិតថាបើសិនគេនៅក្នុងស្ថានភាពដូចអ៊ីលីសេគេអាចធ្វើដូចនាងបានឬអត់តើចិត្តល្អរស់រីរាយទេអញ្ចឹងដែរមែនគេបានសុំនិយាយតែពីអ្នកអ៊ីលីសេគាត់បានសុំទោសចំពោះការបង្ហាញកំពេញចិត្តរបស់គាត់នេះគឺជាមិត្តភាពរវាងសិស្សនិងគ្រូបន្តពីនេះខ្ញុំសូមផ្ញើខ្លួនផ្ញើប្រាណផងលោកគ្រូនៅខាង Wi-Fi ពេលនេះគេដឹងហៅថាបរិយានោះកើទឹកនោមផ្អែមប៉ុន្តែអ្វីដែលគាត់ចង់ដឹងជាងគឺអ្នកណាគេនៅប្រាប់អាការៈនេះពេលទាំងអស់នោះមិនចាប់អារម្មណ៍ពីវិទ្យាសាស្ត្រទេគាត់តែពីលុយលុយហើយលុយគេប្រកាសជាដុកទ័រដែលល្បីឈ្មោះមិនខានហើយតើគេម្នាក់នោះនៅទីណាទៅ Wi-Fi ម្នាក់នេះគាត់មានឈ្មោះដែរឈ្មោះថា Ben គាត់នោះផ្ញើលីនដែនមកប្រាប់ដឹងពីឈ្មោះជំងឺរបស់បរិយាហើយក្រៅពីនាងជួយជីវិតរីណាចាក់ហើយនាងនៅជួយជីវិតឪពុកទៀតបើមិនបាននាងជាម្ចាស់ស្ត្រីអាចាររបស់ពួកយើងច្បាស់ជារស់នៅសំណុកសុខស្រួលមិនខានប៉ុន្តែបើសិនជាព្រមលិខិតបានចារឲ្យនាងជាវិជ្ជាបណ្ឌិតហើយត្រង់មានតែអនុញ្ញាតឲ្យដើរទៅតាមផ្លូវវិជាសាស្ត្រនោះឯងវាចំពេលដែរលីនដែននឹងទៅចោះត្រួតពិនិត្យនៅតំបន់នីមួយៗផងដែរព្រះជាបានឲ្យគេនឹងទៅត្រួតពិនិត្យមើលនៅទីក្រុងដែរអ៊ីលីសេនៅទៅព្រោះចង់ឲ្យបុតនោះបានឃើញអ៊ីលីសេពេលធ្វើការនឹងយ៉ាងម៉េចនៅថ្ងៃនេះអ៊ីលីសេបានផ្ទេរទៅនាយកឋានថ្មីវាគឺជាផ្នែកសង្គ្រោះបន្ទាន់នៅទីនេះវាអាចនឹងមានសម្ពាធបន្តិចតើនៅកើតឬអត់អ៊ីលីសេនៅកើតបើសិនដូច្នោះឲ្យហាននឹងជួយនាំនាងដើរមើលនឹងជុំវិញនេះផងចំណែកលោកគ្រូក្រេហាននឹងចូលទៅប្រជុំសិននៅពេលដែលគ្រប់គ្នាបានឃើញអ៊ីលីសេនឹងគិតថានាងច្បាស់ជាកូនអ្នកមានមិនខានហាននឹងគិតថាពេលដែលនាងឃើញឈាមច្បាស់ជាខ្យល់គោមិនខាននៅពេលដែលដើរទស្សនានោះផងដែរមានករណីមិនទាន់ចូលមកការរ៉ាត់របស់អ្នកជំងឺដូចជាមិនស្រួលសោះបើសិនឲ្យទ្រាំរងចាំលោកគ្រូពេទ្យក្រេហាមនឹងប្រហែលជាទៅមិនរួចទេធ្វើបានជានាងប្រាប់ហានសុំខ្សែស្រាប់បែដងផងនារីម្នាក់បានហុចឲ្យនាងនាងបានប្រាប់ហានថាគ្រប់វិនាទីវាមានតម្លៃណាស់បន្ទាប់មកនាងបានស្ដាប់សំឡេងបែដងរបស់អ្នកជំងឺនាងក៏ហៅច្បាស់ជាអញ្ចឹងព្រោះតែសំឡេងរបស់បែដងនៅខាងឆ្វេងវាខ្សោយសៃឈាមខ្មៅនៅអង្គនឹងហើមនេះគឺជាការលេចធ្លាយខ្យល់នៅក្នុងសួតខ្យល់នៅក្នុងសួតវាធ្លាយចេញច្រើនពេកធ្វើឲ្យវាទៅសង្កត់បែដងដូច្នេះហើយបានជាមានការដង្ហក់នាងក៏ថាត្រូវតែប្រញាប់ញាប់ដៃញាប់ជើងហើយបើមិនដូច្នោះទេខ្លៃលោថាមិនទាន់ពេលទៅប្រាប់ថាសំជុលបានអត់មជុលកាន់តែធំកាន់តែល្អបន្តមកនារីម្នាក់បានយកមកឲ្យនាងហាំជាយាមហាមនាងតែនាងប្រាប់ថាគ្មានពេលទេសូមចាប់អ្នកជំងឺឲ្យផងបានអត់ហាន់ជាមួយនឹងអ្នកស្រីនឹងនាំគ្នាជួយចាប់បន្តមកអ៊ីលីសេនឹងបានយកមជុលចាក់ចំសួតធ្វើឲ្យខ្យល់នឹងកំពុងតែចេញមកតាមមជុលនាងប្រាប់ថានៅតែបន្តិចទៀតទេបន្តិចទៀតទេនាងបានប្រាប់ទាំងពីរអ្នកបន្តថាមានរឿងអ្វីកើតឡើងកុំលេងដៃឲ្យសោះបន្តពីខ្យល់ចេញអស់អាការៈរបស់បរមអ្នកនោះបានស្ងប់ចុះអ៊ីលីសេបានឃើញថាហាន់កំពុងតែធ្វើមុខស្លើតបនាងសុំទោសហាន់ផងព្រោះនាងបានប្រព្រឹត្តដោយចេតនានៅសុកសុកលោកគ្រូក្រាហាមបានដើរចូលមកឲ្យសួរថាតើអ្នកណាគេអ្នកព្យាបាលអ្នកជំងឺម្នាក់នេះអ៊ីលីសេប្រាប់នាងអ្នកធ្វើក្រាហាមសួរទៀតឲ្យមិនបានជានាងព្យាបាលអញ្ចឹងនាងប្រាប់នាងបានពិនិត្យអាការៈហើយវាមានខ្យល់ចូលទៅក្នុងសួតច្រើនណាស់រហូតទៅសង្កត់បេះដូងនាងចាំបាច់ត្រូវតែប្រើមជុលចោះឲ្យខ្យល់ធ្លាយចេញមកលោកគ្រូក្រាហាមនោះបានសើនាងថាធ្វើបានល្អករណីខ្យល់ធ្លាយនៅក្នុងសួតជាករណីដែលមិនទាន់ខ្លាំងណាស់អាចធ្វើឲ្យធ្ងន់ធ្ងរដល់ជីវិតផងដែរបើសិនជាមិនបញ្ញាព្យាបាលឲ្យបានទាន់ពេលនោះដូច្នេះហើយអ៊ីលីសេនាងធ្វើបានល្អណាស់ហើយនឹងគៀងមកតង់ទៀតដោយសារតែលោកគ្រូក្រាហាមនឹងល្បីឈ្មោះថាមិនដែលសើអ្នកណាពីមុនមកសោះប៉ុន្តែគេបាយជាសរសើរអ៊ីលីសេពេលនៅខាងក្រោយសួរហេតុអ្វីបានជានាងដឹងថាខ្យល់ធ្លាយក្នុងសួតអ៊ីលីសេប្រាប់ពេលនាង
ត្រួតពិនិត្យរាងកាយរបស់អ្នកជំងឺម្នាក់នេះក្រៅពីសម្លេងខ្យល់នៅក្នុងសួនហើយវាទៅសង្កត់សម្លេងលោតបេះដូងទៀតផងម្យ៉ាងទៀតនោះមានសៃឈាមពណ៌ខ្មៅហើមទៀតផងពេទ្យនោះព្យាបាលហើយបាននាងបកាយម្លេះបន្ទាប់មកលោកគ្រូពេទ្យនោះគ្នាមកចោមរោមអេលីសេហើយប្រាប់នាងអនុញ្ញាតដល់ការព្យាបាលប្រាប់ពួកគេផងមកនៅក្នុងចិត្តរបស់លោកគ្រូក្រេហាមនោះគិតថាមីងស្រីដូចអេលីសេនឹងពិបាករកណាស់នាងមកធ្វើការសិក្សាបានតែកន្លះខែសោះតែនាងពកាយដល់ថ្នាក់នេះហើយហើយថានាងប្រកាសជារបស់ដែរពិបាករកណាស់អំឡុងពេលដែរអេលីសេដើរនៅក្នុងមន្ទីរពេទ្យមានមនុស្សនឹងនិយាយដើមនាងថានាងនឹងហើយជាមនុស្សស្រីដែលយកមជ្ឈលទៅចោះសួតពេលនេះនាងខ្លាចជាមនុស្សល្បីបានរូបរាងរបស់នាងគឺដូចជានារីវ័យក្មេងធម្មតាម្នាក់ប៉ុណ្ណោះអេលីសេបានគិតនៅក្នុងចិត្តថាគួរធ្វើម៉េចបន្តព្រោះនាងមិនដោយឲ្យវាកន្លងផុតទៅមិនកើតទៀតនៅសុកសុកមានមនុស្សមកតាមអេលីសេឲ្យទៅមើលអ្នកជំងឺនោះស្រីពីរនាក់នឹងបាននិយាយថាអេលីសេជាមនុស្សដែលអាចពឹងពាក់បានពិតមែនហាន់ជាមួយនឹងមិត្តភ័ក្តិរបស់គេនឹងកំពុងតែនាំគ្នារៀបចំតុបតែងមន្ទីរពេទ្យថ្មីហាន់ប្រាប់ថាអេលីសេនាងប្រកាយណាគ្រប់គ្នាមើលទៅលើរូបរាងរបស់នាងថានាងប្រកាសជាកូនអ្នកមានប៉ុន្តែនាងអាចវិនិច្ឆ័យជំងឺសួតបានហើយនឹងជំងឺផ្សេងៗទៀតមិត្តរបស់ហាន់នឹងធ្លាប់លឺហើយមើលទៅហាន់នឹងដូចជាចូលចិត្តក្មេងស្រីម្នាក់នេះខ្លាំងណាស់ព្រោះនាងទៅដើរកំសាន្តនៅក្នុងព្រឹត្តិការណ៍ទៅហាន់នឹងគិតថាមិនអាចទៅរួចទេព្រោះគេនឹងមានអារម្មណ៍ថាគេនឹងខុសគ្នាពីអេលីសេណាស់ពួកយើងមិនស័ក្តិសមគ្នាដំបងនោះគេស្មានថានាងគឺជាកូនស្រីអ្នកមានដូចគេឯងដែរតើប៉ុន្តែពេលដែលគេបានឃើញទង្វើរបស់នាងហើយធ្វើឲ្យគេនឹងអត់ស្ញាយសារមិនបានហើយនៅទីបំផុតលងស្នៃនាងបាត់ហើយនៅខាងអេលីសេនាងបានរៀបការប្រាប់ក្រេហាមថាមានអ្នកជំងឺម្នាក់ដែលសម្លាក់ត្រូវបានផ្លាស់ទីលំនៅថ្មីៗនេះបន្ទាប់ពីលើកដៃឡើងក្នុងទិសដៅដូចគ្នានឹងផ្នែកដែលសម្លាក់នោះបានរលុងនាងបានព្យាបាលវាដោយបង្វែរទៅខាងក្រៅទៅពេលនេះនាងព្យាបាលរួចរាល់ហើយក្នុងចិត្តរបស់ក្រេហាមបានតែគិតថាអេលីសេអាចមានមូលដ្ឋានសម្រាប់ការព្យាបាលធម្មតាតែលើនេះនាងអាចងើបសម្លាក់បានផងដែរនាងមិនដូចគ្រូពេទ្យហាត់ការទេប៉ុន្តែនាងដូចមនុស្សដែលកើតមកព្រមជាមួយនឹងសមត្ថភាពក្នុងការព្យាបាលមនុស្សស្រាប់ហើយមនុស្សដូចជានាងពិបាករកណាស់គេបានប្រាប់នាងថាថ្ងៃនេះមានព្រឹត្តិការណ៍ពិធីបុណ្យគ្រប់គ្នាដែលធ្វើការនៅទីនេះមិនមានអ្នកណាធ្វើការហួសម៉ោងទេពួកគេនាំគ្នាត្រឡប់ទៅជប់លៀងជប់ជុំគ្រួសារដូច្នេះហើយអេលីសេនាងទៅដើរកំសាន្តទៅហើយដំបូងដែរនាងមកទីនេះនាងជប់ជាមួយនឹងការងារដែលធ្ងន់ហើយដូច្នេះហើយថ្ងៃនេះសម្រាកទៅលំហែកាយអស់សប្បាយទៅអេលីសេបានញញឹមហើយប្រាប់ថាអរគុណខ្លាំងណាស់មើលទៅក្រេហាមនឹងលងស្នៃនាងម្នាក់ទៀតហើយនៅសុកសុកមានមនុស្សចូលប្រាប់លោកគ្រូក្រេហាមថាមានករណីសង្គ្រោះបន្ទាន់បរិសុទ្ធពលលួងដែលបាននាំអ្នកជំងឺនោះមកបានសួរលោកគ្រូពេទ្យថាអាការៈមិនដែរជួយព្យាបាលបានអត់ជួយបកស្រាយផងព្រោះក្រពំភ្លើងត្រូវបានគេបាញ់ចំផាលធ្វើឲ្យពិបាកក្នុងការហាមឈាមខ្លាំងណាស់គ្រូពេទ្យសុំទោសផងតែគេជួយអ្វីមិនបានឡើយបរិមអ្នកនេះឈឺចិត្តខ្លាំងណាស់គេបានយកនិមិត្តសញ្ញាខ្សែរាជវង្សចេញមកហើយប្រាប់លោកគ្រូក្រេហាមថាសូមជួយព្យាបាលឲ្យអស់ពីសមត្ថភាពផងចង់បានអ្វីគេនឹងប្រគល់ឲ្យលោកគ្រូក្រេហាមនឹងប្រាប់ថាទោះបីជាទៅមន្ទីរពេទ្យណាក៏មិនអាចព្យាបាលបានទេដោយសារតែត្រូវក្រពំភ្លើងបាញ់ទម្លុះលំផាលគេនឹងសុំទោសផងដែលគ្មានសមត្ថភាពសុកសុកអេលីសេបានដើរចូលមកហើយប្រាប់បរិមអ្នកនោះថានាងនឹងជួយព្យាបាលឲ្យអស់ពីសមត្ថភាពបរិសុទ្ធពលលឿងនោះគិតថានេះគឺជាអេលីសេមែនសារទៅមុននេះបន្តិចនៅខាងលីនដេនគេបានធ្វើដំណើរមកជាមួយនឹងបរិមម្នាក់ភារកិច្ចរបស់គេម្ដងនេះគឺទៅមន្ទីរពេទ្យថេរេសាម្នាក់ដែលមកជាមួយសួរថាត្រង់កើតអីមែនត្រង់មិនស្រួលខ្លួនឬគេងមិនលក់នៅពេលយប់មែនដោយតែគេនិយាយអញ្ចឹងដោយសារលីនដេននឹងគេងពេលយប់មិនដែលលក់សោះកាលពី15ឆ្នាំមុនគេសុបិនចម្លែកហើយតែងតែសុបិនអាក្រក់បរិមម្នាក់ដែលមកជាមួយនឹងប្រាប់ថាឲ្យព្រះអង្គនឹងទៅត្រួតពិនិត្យនៅមន្ទីរពេទ្យថេរេសាទៅមិនអីទេបន្តិចទៀតគេបានហៅដោយសារតែគេនឹងលេបថ្នាំជាប្រចាំបរិមម្នាក់ដែលមកជាមួយនឹងគេព្រួយបារម្ភពីព្រះអង្គខ្លាំងណាស់លីនដេននឹងសំណាងល្អដែលមានអ្នកបម្រើដូចជាគេបន្ទាប់មករាជបុត្រលីនដេននឹងបានប្រើនិមិត្តសញ្ញាអ្វីម្យ៉ាងដើម្បីបន្លំខ្លួនអ្នកបម្រើរបស់លីនដេនមានឈ្មោះថារ៉ាន់ដាលគេមានអារម្មណ៍ថាជំនាញខ្លាំងបន្លំរបស់ព្រះរាជបុត្រគ្មានអ្នកណាអំប្រៀបបានទេលីនដេនបានប្រាប់ឲ្យប្រយ័ត្នពាក្យសម្ដីផងដោយសារទីនេះមានប្រជាជនច្រើនខ្លាំងណាស់បន្ទាប់មកពួកគេទាំងពីរនាក់បានទៅដើរកំសាន្តនៅក្នុងពិធីបុណ្យលីនដេនមានអារម្មណ៍ថារ៉ាន់ដាលដូចជាស្គាល់ទីនេះច្បាស់ណាស់ព្រោះតែភរិយារបស់រ៉ាន់ដាលកើតកូននៅមន្ទីរពេទ្យថេរេសាផ្លូវនេះល្អដើរទៅបន្តិចទៀតនឹងដល់មន្ទីរពេទ្យថេរេសាហើយទោះបីវារៀងល្ងតិចតិចក៏ដោយនៅសុកសុកមានបរិមម្នាក់កាន់កំបិតមកជុំពួកគេទាំងពីរនាក់ឲ្យប្រាប់ឲ្យប្រកបរបស់នេះមានតម្លៃមករ៉ាន់ដាលនឹងបានការពារព្រះរាជបុត្រតែបរិសចំណាំម្នាក់នោះបានទាញកំភ្លើងឡើងមកហើយបាញ់ទៅកាន់រ៉ាន់ដាលរូបភាពបានកាត់មកបច្ចុប្បន្នវិញអេលីសេបានប្រាប់ព្រះរាជបុត្រថានាងនឹងជួយព្យាបាលគេដោយខ្លួនឯងក្នុងចិត្តរបស់លីនដេនចម្លែកចិត្តខ្លាំងណាស់ព្រោះតែអេលីសេដែលជាកម្មសិក្សាមកធ្វើអ្វីនៅទីនេះទៅលោកគ្រូពេទ្យក្រេហាមបានស្រែកឲ្យអេលីសេថាគ្រប់កំភ្លើងវាធ្លុះចំផាធ្វើឲ្យយើងនឹងមិនអាចហាមឈាមបានទេរឿងនោះនាងដឹងហើយចាំនាងធ្វើយ៉ាងម៉េចយើងមិនចាំបាច់ទៅហាមឈាមទេយើងគ្រាន់តែកាត់ផាចេញទៅបានហើយអូផ្លេចមានវិធីនេះដែរតើហើយហៅបានថានេះគឺជាបដិវត្តក្នុងវិស័យវិទ្យាសាស្ត្រលោកគ្រូពេទ្យក្រេហាមបានសួរអេលីសេបន្តថានាងនឹងធ្វើយ៉ាងម៉េចបន្តជាមួយនឹងពូវៀនកាពះហើយផ្សេងៗទៀតទៅនាងគ្រាន់តែគិតថាកាត់
តែផាលបានហើយហើយចាំទៅហាមឈាមនៅសរសៃឈាមធំបន្ទាប់មកទៅក្នុងទិសដៅដូចគ្នាបន្ទាប់ពីនោះយើងផ្លាស់ប្ដូរទីតាំងក្នុងការចប់ផាលប៉ុន្តែអ្នកណាគេជាអ្នកវាកាន់ទៅបើសិនជាលោកគ្រូពេទ្យក្រេហាមមិនសូវស្ទាត់ជំនាញរឿងនេះប្រមាណដូច្នេះហើយអេលីសេនាងជាអ្នកវាកាត់ខ្លួនឯងលោកគ្រូក្រេហាមមើលងាយអេលីសេទៀតហើយគ្រាន់តែជាពេទ្យហាត់ការតែមកធ្វើការវាកាត់ដ៏ធំដុំបែបនេះបានយ៉ាងម៉េចប៉ុន្តែវាល្អជាមិនដល់ឲ្យអ្នកជំងឺនឹងបាត់បង់ជីវិតដោយមិនបានធ្វើអ្វីសោះទោះបីនាងត្រឹមតែជាពេទ្យហាត់ការប៉ុន្តែនាងធ្វើឲ្យអស់ពីសមត្ថភាពតើលីនណែនប្រាប់អេលីសេថានាងអាចវាកាត់បានមែនមែនហើយខ្ញុំអាចវាកាត់បានសុំតែលោកនឹងជួយចាត់ខ្ញុំចុះលីនណែនប្រាប់គេអនុញ្ញាតសូមឲ្យនាងជួយវាកាត់ជួយជីវិតគេផងទៅការវាកាត់ដ៏ធំដុំមួយត្រូវតែមានជំនួយចាំជួយវាកាត់ប៉ុន្តែពេលនេះមិនមានអ្នកណានៅសោះអញ្ចឹងលីនដិនគេសូមជួយនាងគេនឹងចេះជួយសម្អាតរបួសគេធ្វើវាញាប់ខ្លាំងណាស់ព្រោះគេធ្លាប់ចេញចម្បាំងកាលពី2ឆ្នាំមុនគេបានឲ្យទាំងពីរនាក់នឹងហៅឈ្មោះខ្លាំងខ្លារបស់គេផងដែរប៉ុន្តែកុំឲ្យវារញ៉េរញ៉ៃយើងហៅឈ្មោះលីនដិនតែម្ដងទៅអេលីសេគិតថាការវាកាត់ផាមម្ដងនេះវាជាការវាកាត់មួយដ៏ធំដុំណាស់ខ្លួនរបស់នាងកាលពីជាតិមុនមិនដឹងឡើយថាខ្លួនឯងអាចធ្វើបានឬអត់ដូច្នេះហើយនាងត្រូវតែមិនស្ទាក់ស្ទើរសំបីតែមិនចុងកញ្ចក់នាងចាប់ផ្ដើមវាកាត់ហើយនាងយកកំបិតវាស្នាមរបួសចេញឈាមហូរច្រើនខ្លាំងណាស់នាងបានសុំកណាត់ពីលីនដិនចំណែកក្រេហាមនឹងយករបស់នេះផ្លាស់ប្ដូរទិសដៅក្ពះពោះវៀនឆ្អឹងលើកឡើងសំសំណានាងនឹងធ្វើការកាត់ផាលហើយហាមឈាមឡើងក្រេហាមនៅពេលនេះមើលទៅទង្វើរបស់អេលីសេនាងដូចជាមិនស្ទាក់ស្ទើរអីសោះដូចនាងធ្លាប់ឆ្លងកាត់ការវាកាត់មួយច្រើនដងហើយអញ្ចឹងតិចនៃរបស់នាងល្អប៉ុន្តែវាសែកទៅលើខ្លួនរបស់នាងទេថាធ្វើបានឬអត់អេលីសេនឹងដូចជាដឹងថានៅពេលនេះដុកទ័រក្រេហាមនឹងដូចជាមិនសូវទុកចិត្តនាងតើនិយាយថានាងធ្វើបានជឿចិត្តនាងចោះពួកយើងនឹងជួយព្យាបាលអ្នកជំងឺម្នាក់នេះជាមួយគ្នាលីនដិនទៅបីគេមិនសូវមានចំណេះដឹងខាងវិទ្យាសាស្ត្រតែគេដឹងថាធ្វើដៃរបស់នាងគឺជារបស់ពេទ្យឪពុករបស់លីនដិនគឺជាប្រជាអធិរាជដែលមានអំណាចខ្ពស់បំផុតគ្រប់គ្រងរាជាណាចក្រមួយនេះប៉ុន្តែទ្រង់បានរៀបចំគូគប់ឲ្យព្រះរាជបុត្រលីនដិនហើយគូដណ្ដឹងរបស់គេនោះគឺជាអ៊ីលីសេនាងបានផ្ដាច់ពីព្រោះចង់ធ្វើពេទ្យកាលពីមុនគេមិនខ្វល់ទេតែគូដណ្ដឹងគេជាអ្នកណាគេកាត់មកម្ដងទៀតអ៊ីលីសេនាងធ្វើការវាកាត់រួចរាល់ហើយក្រេហាមនោះបានគិតថាវាជាការវាកាត់ដែលពេញលេងល្អណាស់វាពេញលេងរហូតនឹកស្មានមិនដល់គិតថានេះគឺជាក្តីសុបិនអ៊ីលីសេបានដើរមករកលីនដិនគេនៅអរគុណនាងខ្លាំងណាស់សម្រាប់ការវាកាត់មួយនេះអ៊ីលីសេត្រូវអរគុណដូចគ្នាដោយសារលីនដិនជួយវាកាត់នាងលីនដិនគេនឹងសងគុណនាងឲ្យស័ក្តិសមនឹងទឹកចិត្តដែលនាងបានជួយបើសិននាងចង់បានអីអាចប្រាប់គេបានប៉ុន្តែអ៊ីលីសេនាងមិនចង់បានទេនាងបានប្រាប់លីនដិនឲ្យទៅសួរផ្នែកគណន័យទៅថាតើមានការចំណាយអ្វីខ្លះការចំណាយរបស់មន្ត្រីពេទ្យយើងរវាងវិជាជននិងមន្ត្រីជាអ្វីមួយដែលសាហាវដូចគ្នាណានាងសូមធានាថាបើបានឃើញការចំណាយហើយប្រកបជាបែកគួរមិនខានលីនដិនប្រាប់បើអញ្ចឹងគេទៅសិនហើយនៅសុកសោកគេមានអារម្មណ៍ថាដូចជាខ្ជិលកោអ៊ីលីសេសូមពោះកម្ដៅបន្តិចថាគេនឹងអាចទៅរួចអត់ប៉ុន្តែគេនឹងអៀនខ្លាំងណាស់មិនព្រមឲ្យនាងវាស់ទេនាងមិនប្រាប់លីនដិនថាឲ្យទៅពិនិត្យរាងកាយទៅចំណាយពេលមិនយូរទេតែលីនដិនគេនឹងមានអាការៈអញ្ចឹងញឹកញាប់ណាស់អាការៈរបស់រិនដាលនោះធ្ងន់ធ្ងរជាងគេឆ្ងាយណាស់ហើយបើគេចង់ផ្លាស់រិនដាលតើមន្ត្រីពេទ្យផ្សេងបានឬអត់អញ្ចឹងក៏បានចាំអ៊ីលីសេនាងຈັດការរឿងឯកសារឲ្យតែមើលទៅនាងចាំបាច់ត្រូវតែសរសេរលម្អិតហើយព្រោះតែការវាកាត់ផាលនៅសម័យនេះដូចជាមិនសូវស្គាល់ទេលីនដិនសូមទៅសិនហើយទៅអ៊ីលីសេស្រែកថាបើមានអាការៈវិលមុខរោគខ្យល់កោទៅត្រួតពិនិត្យនៅមន្ទីរពេទ្យផងនៅខាងរ៉េនដាលអាការៈរបស់គេនឹងបន្សល់ឡើងជាមុនហើយអ៊ីលីសេបានសរសេរឯកសារពាក្យប៉ុននឹងការវាកាត់ផាលមកឲ្យលោកគ្រូក្រេហាមលោកគ្រូក្រេហាមនឹងគាំងខ្លាំងណាស់ព្រោះតែអសរដូចជើងក្តាមនេះមិនមែនអសររបស់អច្ឆរិយៈទៅបានជាគេនឹងបញ្ជូនទៅមន្ទីរពេទ្យធំនៅខាងវៃខោននោះបានយកទៅឲ្យលោកគ្រូពេទ្យម្នាក់មើលសួរថាអស្ចារ្យមែនអត់តែលោកគ្រូពេទ្យសសនឹងចម្លែកចិត្តខ្លាំងណាស់ព្រោះអសរនឹងដូចជើងក្តាមវាជារបស់ក្មេងលេងរបស់ប្រយោជន៍តែដឹងតែវៃខោននោះបានគិតអញ្ចឹងទេគេគិតថាការវាកាត់អញ្ចឹងអស្ចារ្យខ្លាំងណាស់មន្ទីរពេទ្យរបស់គេក៏មានអ្នកជំងឺអញ្ចឹងដែរគេម្នាក់នោះគឺជារ៉េនដាល់ហើយមានដឹងរអត់ថារ៉េនដាល់ត្រូវគេបញ្ជូនមកពីមន្ទីរពេទ្យណាបញ្ជូនមកពីមន្ទីរពេទ្យថេរេសារបស់ឯងនឹងឯងធ្វើឲ្យលោកគ្រូពេទ្យម្នាក់នោះគាំងខ្លាំងណាស់គំប្រាប់ថាអ្នកជំងឺដែលមានឈ្មោះថារ៉េនដាល់លោកគ្រូពេទ្យដែលជាម្ចាស់មន្ទីរពេទ្យថេរេសានោះប្រាប់ថាការវាកាត់មួយនេះគឺជារបស់ក្រេហាមបន្ទាប់មកលោកគ្រូក្រេហាមត្រូវបានគេហៅឲ្យទៅជួបនាយកមន្ទីរពេទ្យថេរេសាហៅឲ្យទៅជួបពាក់ព័ន្ធនឹងរឿងវាកាត់នៅថ្ងៃមុនក្រេហាមនោះបានហៅអ៊ីលីសេឲ្យទៅជាមួយរ៉េនដាលចូលមកប្រាប់លីនដិនថាពួកយើងមានរឿងត្រូវនិយាយគ្នាលីនដិនកំពុងតែរៀបចំទុកដាក់សៀវភៅប៉ុន្តែគេនោះងឿតមុខរ៉េនបានប្រាប់លីនដិនបើសិនគេងឿតមុខញឹកញាប់ដូចបានជាមិនទៅឲ្យពេទ្យពិនិត្យមើលធ្វើឲ្យលីនដិននឹកដល់ពេលសម្ដីដែរអ៊ីលីសេក៏ប្រាប់គេថាបើសិនគេងឿតមុខញឹកញាប់សាកទៅឲ្យពេទ្យគេពិនិត្យមើលបន្តិចទៅវាអាចនឹងមានអ្វីខុសប្លែកពីធម្មតាក៏ថាបាននៅខាងនាយកទីពេទ្យបានហៅក្រេហាមចូលមកជួបពេលពួកគេចូលមកបានជួបជាមួយនឹងវ៉ៃខោនវិញអ៊ីលីសេនឹងខ្លាចថាវ៉ៃខោនអ្នកចាំនាងបានដោយសារការនាងមីក្មេង
គាត់ធ្លាប់ព្យាបាលនាងក្នុងចិត្តរបស់វ័យខោនវេនឹងគាត់ថាប្រហែលជាមិនមែនជានាងដែលយកចិត្តម្នាក់នោះទេគ្មានផ្លូវទេដែលនាងមកធ្វើជាពេទ្យហាត់ការយូបានប្រាប់ក្រេហាមជាមួយនឹងអេលីសេថានាយអីចាប្រយ័ត្នពាក្យសម្ដីផងព្រោះនាងគឺជាវ័យខោនវេជាម្នាក់ក្នុងចំណោមអ្នកព្យាបាលរបស់មន្ទីរពេទ្យដូចគ្នាវ័យខោនវេនឹងប្រាប់ថាមិនចាំបាច់ផ្លូវការពេកទេសម្រួលអារម្មណ៍ធ្វើខ្លួនធម្មតាទៅក្រេហាមសួរទាំងពីរនាក់ថាដែលហៅមកជួបព្រោះតែរឿងវាកាត់ផាលនៅថ្ងៃមុនមែនឬអត់វ័យខោនវេនឹងគ្រាន់តែចង់ដឹងថាការវាកាត់របៀបម៉េចព្រោះគេនឹងចង់កត់ត្រានៅក្នុងចិត្តទុកលោកគ្រូពេទ្យក្រេហាមប្រាប់ថាជំនួសឲ្យការសួរគេចូលគាត់នឹងសួរក្មេងស្រីម្នាក់នេះទៅនាងយកសាឡាបានស្ដីឲ្យក៏ទៅប្រាប់មិញនេះទេថាកុំលេងសើចក្រេហាមប្រាប់មិនបានលេងសើចអីទេព្រោះអ្នកដែលវាកាត់ពិតប្រាកដនោះគឺជាអ៊ីលីសេពិតមែននាងយកមន្ទីរពេទ្យនៅបានសួរថានាងគឺជាអ្នកវាកាត់ខ្លួនឯងពិតមែនឬអត់នាងប្រាប់ពិតមែនហើយនាងជាអ្នកវាកាត់ខ្លួនឯងរឿងចឹងចឹងអីនោះនាងយកសាឡាអត់ជឿទេគាត់ថាពួកគេនឹងកុហកតែដល់នាងទៅមកចូលធ្វើជាពេទ្យហាត់ការសោះអ៊ីលីសេឆ្លើយតាំងពីក្មេងនាងចូលចិត្តវិទ្យាសាស្ត្រណាស់នាងតែងតែស្វែងយករកចំណេះដឹងមករហូតហើយម្ដងនេះដែលនាងវាកាត់ផាលផងដែរនាងក៏បានវាតម្លៃរឿងជាច្រើនហើយនឹងប្រើសិភើសិក្សាសម្រាប់ជាឯកសារយោងនាងបានគិតនៅក្នុងចិត្តថាគួរប្រាប់ពួកគេយ៉ាងម៉េចល្អហើយជាតិមុននាងជាពេទ្យហើយចាំជាតិបានទោះប្រាប់អញ្ចឹងក៏គ្មានអ្នកណាជឿនាងដែរយ៉ាងណានាយកមន្ទីរពេទ្យនៅតែមិនជឿរដាលវ័យខោនវិញប្រាប់ថាបើសិននាងជានាងវាកាត់ពិតមែនជួយបកស្រាយឲ្យពួកគេស្ដាប់ទៅបានរអត់ថានាងវាកាត់យ៉ាងម៉េចខ្លះនាងឆ្លើយថាបានតើបន្ទាប់មកនាងចាប់ផ្ដើមបកស្រាយប្រាប់ពួកគេព្រោះតែអ្នកជំងឺម្នាក់នេះត្រូវគ្រប់កំភ្លើងធ្លុះទៅចំផាលរហូតមិនអាចខត់ឈាមបាននាងផ្ដើមពីការវាកាត់នៅកណ្ដាលពោះសិននាយកសាលាសួរហេតុអ្វីនាងត្រូវវាកាត់កន្លែងនោះផាលនៅខាងឆ្វេងតើតែបើសិនយើងទៅវាកាត់នៅខាងឆ្វេងវាអាចនឹងត្រូវលំពេងកថាបាននាងជ្រើសនឹងកាត់កណ្ដាលរួចចាប់កាត់សរសៃពោះនៅជុំវិញផាលចេញដូច្នេះមិនធ្វើឲ្យលំពេងខូចខាតទេនាងបានប្រើឧបករណ៍ខត់ឈាមអេលីសេនឹងបកស្រាយរហូតដល់ចប់នាយកសាលាមិនចង់ជឿសោះថានេះគឺជាស្នាដៃរបស់នាងតែម្នាក់ឯងវ៉ៃខោនវេនឹងគិតថាអេលីសេនាងសក្ដិសមធ្វើការនៅមន្ទីរពេទ្យរ៉ូយ៉ាល់ច្រើនជាងមន្ទីរពេទ្យរ៉ូយ៉ាល់គឺជាទីកន្លែងដែលល្អប្រណិតខ្លាំងណាស់អ្នកណាក៏ចង់ធ្វើការនៅទីនោះដែរនាយកសាលាបានសួរវ៉ៃខោនវេនឹងគិតអញ្ចឹងពិតមែនឯងមិនថាយ៉ាងណានាងត្រឹមតែជាពេទ្យហាត់ការទេមិនសក្ដិសមបានទៅនៅទីនោះឡើយប៉ុន្តែវ៉ៃខោនវេនឹងចង់បាននាងខ្លាំងណាស់ព្រោះតែមិញនេះនាងបានបកស្រាយប្រាប់ពួកយើងអស់ហើយថាជាស្នាដៃរបស់នាងម្យ៉ាងទៀតគេចង់ឃើញទេពកោសល្យរបស់នាងពេញភ្នែកនាយកសាលាបានប្រាប់វ៉ៃខោនវេថាផ្លេចហើយអីឋានៈពេលនេះនាងមិនទាន់ជាពេទ្យពេញសិទ្ធិឡើយនាងត្រូវឆ្លងកាត់ការប្រឡងនៅឆ្នាំនេះឲ្យបានសិនហើយមានរៀបបញ្ជាពីបេចោអធិរាជថាវិញ្ញាសាលើកនេះពិបាកជាងឆ្នាំមុនហើយការប្រឡងនេះនឹងត្រូវធ្វើនៅថ្ងៃដូចគ្នានៅថ្ងៃខួបកំណើតរបស់បរិជានៅសុកសុកក្រែមបាននិយាយឡើងថាគេយល់ស្របនឹងមតិយោបល់របស់វ៉ៃខោនវេថាអ៊ីលីសេនាងគួរតែមានអញ្ញាបានពេទ្យអ៊ីលីសេនាងគឺជាអច្ឆរិយៈពពាន់នៅវិទ្យាសាស្ត្រដល់ពេទ្យប្រកបមួយទោះបីនាងគឺជាកូនសិស្សរបស់គាត់ក៏ដោយប៉ុន្តែនាងនោះប្រកែកជាងគេរាប់រយដងឯណោះធ្វើឲ្យនាយកសាលានឹងគៀងតែម្ដងហេតុវិញមនុស្សស្រីម្នាក់នេះធ្វើឲ្យក្រែមនិយាយពាក្យទាំងអស់នេះចេញបានវ៉ៃខោនវេបកស្រាយប្រាប់ថាការដែលទទួលបានអញ្ញាបានពេទ្យចាំបាច់ត្រូវតែមានអ្នកណែនាំ3នាក់មានដូចជាក្រែមវ៉ៃខោនវេហើយនឹងនាយកមន្ទីរពេទ្យនាយកប្រាប់ថាគុំធ្វើអីតាមចិត្តខ្លួនឯងពេកហើយសួរអ៊ីលីសេថាជឿជាក់អមែនថាខ្លួនឯងនឹងប្រឡងជាប់មិនថាមានរឿងអ្វីកើតឡើងអ៊ីលីសេនឹងព្យាយាមអស់ពីសមត្ថភាពតាមនឹងចោះអញ្ចឹងនាយកនឹងសរសេរសម្បត់ណែនាំនាងវ៉ៃខោនវេនឹងរំភើបខ្លាំងណាស់រងចាំថ្ងៃដែលនាងចូលមន្ទីរពេទ្យរ៉ូយ៉ាល់ឡើងញ័រសាច់តែម្ដងអ៊ីលីសេបានមករៀបចំនៅជុំវិញមកអួយឲ្យអ្នកជំងឺអ្នកជំងឺនឹងបានអរគុណនាងដែលយកចិត្តទុកដាក់លើពួកគេអំឡុងពេលដែរអ៊ីលីសេនឹងកំពុងតែធ្វើការនាងបានតែគិតថាសំណាងល្អណាស់ដែលមានអ្នកណែនាំឲ្យនាងទៅប្រឡងយកអញ្ញាបានពេទ្យបើមិនដូច្នោះទេនាងត្រូវតែពិបាករូបធីថ្មីដល់ខ្លួនឯងហើយថ្ងៃកំណើតរបស់បរិជាអញ្ចឹងអីតាមនាងចាំបានការប្រជាមុននោះនាងត្រូវបានប្រកាសភ្ជាប់ពាក្យជាមួយនឹងលីនដិនចាំថ្ងៃខួបកំណើតរបស់បរិជាល្មមនាងគិតថានៅថ្ងៃនោះនាងនឹងជួបតែសន្តិភាពប៉ុន្តែគ្រប់យ៉ាងវាមិនមែនដូចដែលនាងគិតទេព្រោះមនុស្សដែលនាងស្រឡាញ់គេមិនបានស្រឡាញ់នាងវិញឡើយសំបីតែស្នាមញញឹមក៏មិនដែលនាងឃើញនាងគិតថាជាតិនេះមិនដូចជាតិមុនទេព្រោះនាងបានជ្រើសរើសដើរផ្លូវផ្សេងពីរាជបុត្រនៅពេលនោះលីនដិនបានមកបន្ទីពេទ្យទៅបានជាអ៊ីលីសេសួរថាគេមកធ្វើអ្វីនៅទីនេះទៅគេគ្រាន់តែឈានចូលមើលតាមធម្មតានឹងឯងអ៊ីលីសេនាងចាំបានថានៅពេលនោះលីនដិននឹងគេមានអាការៈវិលមុខផងដែរទៅបានជាចាប់ដៃគេហើយសួរថាមកព្យាបាលមែនអត់អញ្ចឹងចាំនាងជួយពិនិត្យឲ្យលើនេះអ៊ីលីសេនាងកំពុងតែសួរប្រវត្តិនាងសួរគេថាតើគេមានអារម្មណ៍អស់កម្លាំងឬងុយគេងឬអត់ហើយអាការៈរបស់គេនឹងកើតឡើងតាំងពីពេលណាអាការៈមួយនេះបានកើតឡើងតាំងពី2សប្តាហ៍មុនគេបាយមិនសើបានហើយស្រក់កលោមែនអត់លីនដិនមានអារម្មណ៍ថាមួយរយៈនេះគេមិនចង់ញ៉ាំបាយសោះអញ្ចឹងបន្ទាប់អ៊ីលីសេនឹងសុំសួរពាក់ព័ន្ធនឹងអាការៈងឹតមុខរបស់គេតើគេមានអាការៈវិលមុខឬប្រព្រឹត្តភ្នែកឬអត់គេមានខ្លះខ្លះដែរហើយគេទៅដឹងថាតើគេកំពុងតែធ្វើអ្វីពេលនោះមន្ទីរពេទ្យរ៉ូយ៉ាល់មិនដឹងពីអាការៈរបស់គេផងហើយមិនបានជាអ៊ីលីសេដឹងអ៊ីលីសេបានសុំអនុញ្ញាតបន្ទាប់នឹងបានចាប់ដៃរបស់គេលីនដិនអៀនខ្លាំងណាស់សួរនាងថាចង់ធ្វើអ្វីអ៊ីលីសេប្រាប់នាងត្រូវពិនិត្យញើសហើយនឹងកម្ដៅរាងកាយនាងចាប់ផ្ដើមពិនិត្យហើយចាប់ទៅករបស់គេគេកំពុងតែគិតថានាងប្រហែលជាធ្វើអញ្ចឹងជាមួយនឹងអ្នកជំងឺគ្រប់គ្នាហើយមានអត់បន្ទាប់មកអ៊ីលីសេនឹងបានពិនិត្យរួចហើយនាងបានប្រាប់លីនដិនឲ្យរ
ងចាំមួយភ្លែតចាំនាងប្រាប់អាការៈថាគេកើតអីលីនដែនសួរគេអាយរងចាំនៅទីនេះបានមែនឬមួយឲ្យទៅរងចាំនៅខាងក្រៅអ៊ីលីសេប្រាប់អាយរងចាំនៅទីនេះបានលីនដែនមានអារម្មណ៍ថាហត់នឿយតិចៗអ៊ីលីសេបានសួរឡើងថាកាលពី2ខែមុនលីនដែននឹងក្រុនមែនអត់លីនដែនឆ្លើយមានហើយគេក្រុននាងសួរទៀតហើយគេឈឺកន្លែងដែលនាងចាប់មិញមែនអត់លីនដែនសួរហេតុអ្វីបាននាងដឹងព្រោះនៅពេលនេះលីនដែនគេកើតជំងឺរលាកក្រពេញទីរ៉ូអ៊ីតក្រពេញទីរ៉ូអ៊ីតគឺជាកន្លែងដែលអរម៉ូនទីរ៉ូអ៊ីតត្រូវបានផលិតដោយជាអ៊ីនធឺណិតនៅក្នុងខ្លួនរបស់យើងដល់ពេលរលាកក្រពេញទីរ៉ូអ៊ីតធ្វើឲ្យរាងកាយរបស់យើងផលិតប្រេងអ៊ីនធឺណិតតិចលីនដែនព្យាបាលខ្លាំងណាស់សួរនាងថាចាំបាច់ត្រូវវាកាត់ឬអត់អ៊ីលីសេប្រាប់ថាមិនចាំបាច់ដល់ថ្នាក់នឹងទេគ្រាន់តែញ៉ាំថ្នាំតាមរនាងសមឲ្យទៅបានហើយហើយការរ៉ារបស់គេនឹងប្រសើរឡើងដោយខ្លួនឯងនាងនឹងសរសេរវិជ្ជាបញ្ជាឲ្យគេគេបានសួរនាងការព្យាបាលរួចហើយនៅនាងប្រាប់ថានៅ3ថ្ងៃទៀតគេត្រូវតែមកគេត្រូវតែមកមន្ទីរពេទ្យឲ្យគ្រប់2ខែព្រោះនាងចាំបាច់ត្រូវតែផ្ដល់ថ្នាំឲ្យស័ក្តិសមនឹងការរ៉ារបស់គេនាងប្រាប់បសុនគាត់នឹងមិនងាយស្រួលមកទីនេះទេឲ្យទៅមន្ទីរពេទ្យរយ៉ាល់ទៅចាំនាងនឹងសរសេរឲ្យទីនោះខ្លួនឯងគេនឹងប្រាប់ថាមិនអីទេបន្ទាប់មកគេនឹងបានមករកនាងនៅទីនេះជាញឹកញាប់អ៊ីលីសេនឹងបានសួរលីនដែននៃការរ៉ារបស់គេយ៉ាងម៉េចហើយប្រសើរឡើងខ្លះឬអត់លីនដែននឹងប្រាប់អ៊ីលីសេថាការរ៉ារបស់គេនឹងប្រសើរឡើងជាមុនឆ្ងាយណាស់ប្រៀបដូចជាអភិនិហារអញ្ចឹងនិយាយទៅថ្ងៃនេះនាងព្យាបាលយ៉ាងម៉េចប៉ះពាល់រាងកាយគេអត់យីប្រោះអីខូចម៉េះចង់ឲ្យគេប៉ះពាល់រាងកាយនាងប្រាប់ថាមិនចាំបាច់ប៉ះពាល់រាងកាយរបស់គេទៀតទេបន្ទាប់ពីនេះគេចាំបាច់ត្រូវឲ្យញ៉ាំថ្នាំឲ្យទៀងទាត់ទៅបានហើយហើយនេះគឺជាលើកចុងក្រោយព្រោះការព្យាបាលបានបញ្ចប់ហើយអាលីនដែនរបស់យើងរៀងខកម្ដងតិចៗដែរព្រោះលេងបានជួបអ្នកគ្រូពេទ្យស្អាតនៅពេលដែលអ៊ីលីសេកំពុងតែយកទឹកនាងមានអារម្មណ៍ថាធ្ងន់ណាស់នៅពេលនោះដែរលីនដែនបានមកជួយយកអ៊ីលីសេចម្លែកចិត្តខ្លាំងណាស់គេព្យាបាលរួចហើយតើហេតុអីត្រូវមកទៀតបើឲ្យគេនិយាយត្រង់ត្រង់ថាចង់ជួបមុខនាងក៏មិនកើតគេសួរនាងគ្រាន់តែលើកទឹកនេះទៅត្រង់នោះហើយរួចរាល់មែនអត់នាងបានប្រាប់លីនដែនជួយនាងទៅប៉ុណ្ណេះបានហើយប៉ុន្តែលីនដែនគេនឹងជួយនាងជូតកម្ដៅអត់ផងដែរទោះបីជាប្រាប់ថាចង់ជួយប៉ុន្តែលីនដែននឹងធ្លាប់ជួយពីមុនមកឬអត់ប្រកបណាជារាជបុត្រមិនធ្លាប់ជួយកម្ដៅអត់ដូច្នេះហើយអេលីសេនាងនឹងជួយបង្រៀនគេជូតជួយឲ្យខ្លាំងខ្លាំងជាងនេះបន្តិចទៅនាងប្រាប់ទៀតថាការបោសសម្អាតមន្ទីរពេទ្យជាអ្វីដែលសំខាន់ខ្លាំងណាស់បន្ទាប់មកពួកគេទាំងពីរនាក់ជួយគ្នាជូតកម្ដៅអត់ឡើងរួយលីនដែនមានអារម្មណ៍ថាការជូតសម្អាតនឹងវាដូចជាជ្រើជ្រើលើសពីគេស្មានទៅទៀតអេលីសេបានយកកណាត់ជូតមុខមកឲ្យគេជូតញើហើយបានសរសើរគេទៀតផងថាគេជាមនុស្សល្អលីនដែនក៏នៅក្នុងចិត្តថានេះមែនតើគឺជាស្នាមញញឹមរបស់អេលីសេបន្ទាប់មកអំឡុងពេលដែលលីនដែនកំពុងតែធ្វើការរៀនបានសួរលីនដែនថាគេនឹងបាត់មុខតាណាការងារនឹងក៏លំពេញភ្នំហើយនៅសុកសុកនឹងលីនដែនបានសួររ៉េនថាតើប្អូនស្រីរបស់ឯងចូលចិត្តអីរ៉េនសួរហេតុអ្វីឬមួយប្អូនស្រីគេនឹងបង្កបញ្ហាទៀតហើយតាមការពិតនឹងនាងមិនបានធ្វើអ្វីឲ្យគេក្តៅក្រហាយទេគេគ្រាន់តែចង់ដឹងថានាងចូលចិត្តអ្វីប៉ុណ្ណោះឯងមិនចាំបាច់យកចិត្តទុកដាក់លើរឿងនេះទេរ៉េនគេមិនបានខ្វល់ប៉ុន្មានទេប៉ុន្តែលីនដែននឹងគេចង់ដឹងថានាងចូលចិត្តអីរ៉េនប្រាប់បើសិនជានាងចូលចិត្តនោះគឺជារបស់ញ៉ាំនោះឯងចូលចិត្តខេសស្ទ្រូប៊ឺរីភូឌីងស្វាយចូលចិត្តតែរបស់ផ្អែមតែម្ដងលីនដែនមិនចង់ដឹងរឿងទាំងអស់នោះទេគេគ្រាន់តែចង់ដឹងថានាងចូលចិត្តរបស់អ្វីដែលយើងឲ្យជាកាដូទៅកាន់មនុស្សស្រីណាតែនហើយចុះគេភ្លេចថាមនុស្សដូចជារ៉េននឹងដកដង្ហើមចេញចូលគឺសុទ្ធតែការងារទាំងអស់បើសិនគេចង់វិភាគសារឿងមនុស្សស្រីនោះមានតែមីខាអ៊ីលទេប៉ុន្តែកំណត់នោះប្រហែលមិនល្អប៉ុន្មានទេនិយាយទៅរ៉េនទៅនឹកឃើញថាអ៊ីលីសេធ្លាប់ប្រាប់ថានាងចូលចិត្តត្បូងចូលចិត្តពេជ្រលីនដែននឹងធ្លាប់លឺដែរតែគេនឹកមិនឃើញសោះចង់ដឹងណាបើសិននាងបានហើយនាងនឹងញញឹមយ៉ាងម៉េចទៅហើយចុះមិនសាមិនដឹងបន្ទាប់មកគេបានទិញត្បូងទៅឲ្យអ៊ីលីសេប៉ុន្តែអ៊ីលីសេនោះសុំមិនទទួលនាងសុំទទួលតែអារម្មណ៍បានហើយលីនដែននឹងគ្រាន់តែចង់សងគុណដែលនាងជួយជីវិតកូនចៅរបស់គេមិនអត់ត្រឹមនឹងនៅជួយគេព្យាបាលទៀតផងចុះនាងប្រាប់ហើយតើឲ្យគេចេញថ្លៃព្យាបាលថ្លៃព្យាបាលតែទួយនឹងអីមិនបានធំដុំប៉ុន្មានទេលីនដែនប្រាប់នាងគេដឹងហើយថានាងមិនត្រូវការគេសួរនាងត្រង់ត្រង់ថានាងចង់បានអ្វីនាងប្រាប់ថាមានឱកាសជួយប៉ាវខេកស្ទ្រូប៊ឺរីនាងផងអញ្ចឹងព្រោះនាងចូលចិត្តខេកស្ទ្រូប៊ឺរីណាហើយនាងចូលចិត្តផូឌីងហើយនឹងទឹកដោះគោដែរមានអត់នាងចម្លែកចិត្តខ្លាំងណាស់មិនបានជាគេដឹងគេបានញញឹមឲ្យប្រាប់ថាចាំថ្ងៃក្រោយគេនឹងនាំនាងទៅញ៉ាំហើយនាងនឹងអាចញ៉ាំគ្រប់យ៉ាងដែលនាងចង់ញ៉ាំហើយលីសេនាងដូចជាមានអារម្មណ៍ថាគេគឺជាលីនដែននៅខាងប៉ារីជាបានហៅនាយកមន្ត្រីពេទ្យទេរ៉សាទៅជួបគេបានសួរដល់រឿងអ៊ីលីសេថានាងមិនហើយបានឮថានាងទៅហាត់ការនៅមន្ត្រីពេទ្យទេរ៉សាផងដែរនាយកមន្ត្រីពេទ្យនឹងបានសើនាងថានាងមានចិត្តវិញ្ញាណជាពេទ្យប្រកបកូននាងជាពេទ្យអច្ឆរិយៈជាងពេទ្យផ្សេងផ្សេងដែលធ្លាប់បានជួបនាយកសួរហេតុអ្វីបានជាប៉ារីជាចង់ដឹងបងសក់សេះនឹងប្រាប់ថាឆ្លើយតែសំណួរទៅបានហើយហើយចោះរឿងប្រឡងនៅថ្ងៃខួបកំណើតរបស់ប៉ារីជាយ៉ាងមិនហើយនាយកមន្ត្រីពេទ្យបានធ្វើតាមបញ្ជារបស់ប៉ារីជាហើយព្រោះប៉ារីជាមិនចង់ធ្វើឲ្យអ្នកដែរប្រឡងមិនជាប់ឬអ្នកដែរធ្វើវិញ្ញាសាងាយៗជាប់ហើយខ្លាចជាពេទ្យគេចង់ឲ្យនាយកមន្ត្រីពេទ្យនឹងតឹងរឹងជាងនេះបន្តិចបន្ទាប់នាយកមន្ត្រីពេទ្យបានចាក់ចេញទៅប៉ារីជាបានសួរបងសក់សេះថាមិនមានខ្ញុំស្ដាប់ខុសទេមែនអត់ថាអ៊ីលីសេនាងបកកាយដល់ថ្នាក់នោះបងសក់សេះនឹងត្រូវធ្វើគ្រប់វិធីតែម្ដងឲ្យនាងបានខ្លាចជាម្ចាស់ស្ត្រីហើយគេនឹងមានកំណត់ល្អផងដែរនៅថ្ងៃខួបកំណើតរបស់ប៉ារីជាពួកយើងត្រូវតែប្រកាសប្រាប់មហាជនទៅថាអ៊ីលីសេនឹងរៀបចំបុតលីនដែនបានភ្ជាប់ពាក្យប៉ុន្តែប៉ារីជាបានភ្នាល់នឹងនាងហើយថានាងនឹងបានខ្លាចជាដុកទ័រអត់ទុកចិត្តចោះបងសក់សេះនឹងគាត់មានកម្រងហើយនៅទីបំផុតដល់ថ្ងៃខួបកំណើតរបស់ប្រចាំអធិរាជហើយគ្រួសាររបស់អ៊ីលីសេមកផងដែរមនុស្សម្នានាំគ្នាសួរថាតើក្មេងស្រីម្នាក់នោះគឺជាអ្នកណាគេប្រកាសណានាងគឺជាលេឌីអ៊ីលីសេបាន
ានឮថានៅថ្ងៃនេះព្រះចៅអធិរាជនឹងប្រកាសដំណឹងពាក់ព័ន្ធនឹងនាងផងដែរនៅពេលនោះដែរមាននារីម្នាក់ស្បែកសម្បុរស្ដែកបាយបានមើលទៅអេលីសេនៅខាងអេលីសេនាងមានអារម្មណ៍ថាចង់ត្រឡប់ទៅវិញខ្លាំងណាស់ព្រោះវាចិត្តដល់ថ្ងៃប្រឡងរបស់នាងហើយចង់ត្រឡប់ទៅទាំងមេរៀនប៉ុន្តែថ្ងៃខួបកំណើតរបស់ព្រះចៅអធិរាជក៏សំខាន់ដូចគ្នាហើយនេះក៏ជាទូនីតិរបស់មន្ត្រីដែរនិយាយទៅការពិជាតិមុននាងក៏ធ្លាប់មកពិធីខួបកំណើតនេះដែរនាងចាំបានថានាងមកជាមួយនឹងមីកាអ៊ូមានសម្លាញ់របស់នាងហើយនៅពេលនោះនាងបានជួបជាមួយនឹងលីនដេនវាគួរឲ្យចម្លែកចិត្តណាស់អ្នកដែលនាងចង់នៅក្បែរបំផុតបែរជាមិនបាននៅក្បែរនាងប៉ុន្តែមនុស្សដែលនាងមិនត្រូវការបែរជាមិននៅចិត្តនាងទៅវិញពេលនោះអេលីសេកំពុងតែគិតថាចក្រភពមួយនេះមិនត្រឹមឆ្លោះគ្នាតែខាងក្រៅទេខាងក្នុងក៏ដូចគ្នាឪពុករបស់នាងគឺជាមេដឹកនាំឧបត្ថម្ភខាងខ្សែរាជវង្សចំណែកតកោឆាគឺឧបត្ថម្ភខាងពួកមន្ត្រីទាំងពីរក្រុមចេះតែទាស់តែងគ្នារហូតនៅសោកសងនារីសម្បុរស្ដែកបាយបានដើរមករកអេលីសេនាងបានចូលមករៀកតែនាងគឺជាមនុស្សរបស់តកោឆាមិនចម្លែកទេតកោរបស់ពួកគេគឺជាសត្រូវនឹងគ្នាដូច្នេះហើយបានជានាងមើលអេលីសេដល់ខ្សែភ្នែកបែបហ្នឹងអ្វីដែលសំខាន់ទាំងពីរអ្នកនឹងលងស្រឡាញ់រាជបុត្រតែមួយទៀតផងបើសិនជាពួកយើងមិនឆ្លោះគ្នាញឹកញាប់ចឹងក៏ល្អដែរនារីឆែបានសួរអេលីសេថានាងកំពុងតែភ្លឹកអ្វីអេលីសេគ្រាន់តែនឹកដល់រឿងកាលពីមុនប៉ុណ្ណោះឯងរឿងកាលពីមុននោះគឺយកកង្កែបមកដាក់នៅលើតុរបស់ Lady Chai អញ្ចឹងហើយឬមួយដែលបោះស្បែកជើងចូលក្នុងស្រះទឹកនៅមានចាក់កាហ្វេលើក្បាលនាងទៀតឲ្យមើលទៅអេលីសេកាលពីមុននាងខូចមិនស្ទើរទេអេលីសេបានសុំទោស Lady Chai ដែលកាលពីមុននាងក្បាលខូចចេះតែធ្វើបាប Lady Chai រហូតទោះត្រូវមិនសុំទោសនៅពេលនេះក៏ដោយប៉ុន្តែនាងសុំទោសផងតែនាងធ្វើខ្លួនគ្មានសុជីវធម៌ដាក់គេ Lady Chai ប្រាប់ថាហើយចោះរឿងវាបានកន្លងផុតទៅហើយដល់ពេលដែររេតទីយេតចេញមកពេលគេបង្ហាញមកគ្រប់គ្នានឹងក៏លន់មាត់ថាមានភារកិច្ចសំខាន់អីមែនបានជាលីនដេនមកទីនេះ Lady Chai ពេលបានឃើញលីនដេនមនុស្សដែលនាងស្រឡាញ់ធ្វើភ្នែករបស់នាងភ្លឺចែងចាំងក៏ប៉ុន្តែលីនដេនបែរជាមើលមកកាន់អ៊ីលីសេមែនចឹងតែដឹងព្រោះតែ Lady Chai នឹងគិតថាលីនដេនកំពុងតែមើលនាងនាងមានអារម្មណ៍ថាក្តៅខ្លួននៅស្ទើរតែស្លាប់នៅត្រង់នោះហើយអ៊ីលីសេនឹងបានសួរថាកើតអីមែនមិនខ្លួនក្តៅម៉ាស់ក្រូនមែនគួរតែទៅសម្រាកសិនទៅ Lady Chai ប្រាប់ថាមិនមានអ្វីមកជំនួសទីកន្លែងដែលពួកយើងបាននៅជិតគ្នាទេមើលទៅ Lady Chai សរសើរនឹងធ្វើជាម្ចាស់ស្ត្រីណាស់ដោយសារតែនាងមានគុណសម្បត្តិខ្ពស់ហើយឆើតឆាយណាស់ហើយនាងពូកែទៀតផងគ្រីសមកប្រាប់អ៊ីលីសេធ្វើអីកន្លែងនេះពួកយើងបញ្ញាប់ទៅទៅគុំនិយាយជាមួយនឹងត្រកូលឆាខ្លាំងពេកមានមរោ3នាក់នឹងកំពុងតែឈរសម្លឹងទៅកាន់អ៊ីលីសេទីខាងលើធ្វើឲ្យលីនដេននឹងមិនពេញចិត្តសោះមើលអីក៏មើលម៉ាស់រ៉េនឹងដឹងថាពេលនេះលីនដេននឹងមិនពេញចិត្តតែគេក៏អីឬអត់ឬមួយមានអ្នកណាម្នាក់នឹងនៅទៅមុខទៅមាត់គេលីនដេននឹងមានអារម្មណ៍ថាគំនិតរបស់រ៉េនឹងយឺតខ្លាំងណាស់ស្ពឹកឲ្យស្ពឹកទាំងដែលនាងគឺជាប្អូនស្រីរបស់ខ្លួនសោះអ៊ីលីសេឃើញថា Lady Chai កំពុងតែទ្រាំទើបមើលតាមហើយគិតថារាំអញ្ចឹងតែឈឺធ្ងន់ទៅក្តៅខ្លួនម្លឹងម្លឹងធ្វើឲ្យលីនដេននឹងយកច្រឡំថាអ៊ីលីសេនឹងចង់រាំនៅពេលនោះមានបរិសនឹងមកចោមរោមអ៊ីលីសេហើយប្រាប់អ៊ីលីសេតោះពួកយើងទៅរាំទៅបើមិនអ៊ីលីសេនឹងបដិសេធនាងខ្លាចជាមនុស្សដែលគ្មានសុជីវធម៌មិនខានបរិសទាំងអស់នឹងកំពុងតែគិតថាអ៊ីលីសេនឹងស្អាតពិតមែនអ៊ីលីសេនឹងកំពុងតែយកព្រមប៉ុន្តែលីនដេនបានដើរចូលមកហើយបួលនាងទ្រាំមុនដោយប្រាប់ថាមករាំជាមួយខ្ញុំបានឬអត់បន្តមកទាំងពីរអ្នកបានរាំជាមួយគ្នាអ៊ីលីសេមិនដែលធ្លាប់គិតពីមុនមកទេថារាជបុត្រលីនដេននឹងមិនសមនាងរាំអញ្ចឹងលីនដេនសួរកើតអីមិនស្រួលខ្លួនមែនមិញនេះនាងកំពុងតែពិបាកចិត្តមិនដឹងរកផ្លូវកិច្ចពីពួកគេយ៉ាងម៉េចទេអរគុណរាជបុត្រខ្លាំងណាស់ដែលបានជួយនាងលីនដេនឆ្លើយបើសិនធ្វើឲ្យនាងសប្បាយចិត្តគេយកព្រមធ្វើទាំងអស់ពួកមន្ត្រីនាំគ្នាយកឃើញថាមួយរយៈនេះលីនដេនមិនដែលមករាំឲ្យឃើញទេម្ល៉េះពេលនេះបែរជាមករាំជាមួយនឹងអ៊ីលីសេទៅវិញហើយមើលទៅទាំងពីរនាងស័ក្តិសមនឹងគ្នាណាស់ក៏អ៊ីលីសេនៅក្មេងប៉ុន្តែមើលទៅស័ក្តិសមនឹងលីនដេនណាស់គួរឲ្យចម្លែកចិត្តខ្លាំងណាស់កាលពីមុនអ៊ីលីសេនាងរៀនរាំលឹងក្រិចកជើងដើម្បីនឹងរងចាំថ្ងៃដែលបានរាំក្បែររាជបុត្រប៉ុន្តែនាងបែរជាធ្វើឲ្យលីនដេនខ្មាស់គេព្រោះការរាំរបស់នាងមិនស៊ីគ្នានឹងលីនដេនសោះសំណាងល្អណាស់ដែលនាងរៀនមកច្រើនអ៊ីលីសេនឹងរាំនឹងភ្លេចខ្លួនឲ្យទៅនឹកឃើញថា Lady Chai មិនហើយប៉ុន្តែនាងមើលមិនឃើញទឹកមុខរបស់ Lady Chai សោះលីនដេននឹងដឹងថានាងត្រូវការអ្វីទោះបានជាព្យាយាមរាំថយឲ្យនាងមើលឃើញ Lady Chai អ៊ីលីសេបានឃើញថារាងកាយរបស់ Lady Chai ដូចជាទៅមុខលែងរួចហើយទៅបានជាប្រាប់ឲ្យទៅសម្រាកសិនទៅនេះគឺជាទូនីតិរបស់មន្ត្រីរាជពួកយើងបើសិនជាទៅមុនច្បាស់ជាខូចឈ្មោះរបស់តកូនមិនខានទៅបានលីនដេននឹងឲ្យពួកនាងដើរតាមមកបន្ទាប់មកគេបាននាំពួកនាងទៅបន្ទប់តល់ខ្លួនរបស់រាជវង្សគេបានប្រាប់ពួកនាងថាឲ្យសម្រាកនៅទីនេះរហូតដល់ត្រង់នឹងមកវិញប្រើការបានតាមចិត្តចង់ចោះអាការៈរបស់ Lady Chai នឹងធូរស្បើយជាងមុនឆ្ងាយណាស់ព្រោះបានឃើញមុខរបស់រាជបុត្រលីនដេនអញ្ចឹងលីនដេនសូមខ្លួនទៅវិញសិនហើយ Lady Chai បានអរគុណរាជបុត្រលីនដេនផងដែរបន្ទាប់មក Lady Chai បានទៅគេងសម្រាកចំណែក Elise បានទៅនិយាយគ្នាជាមួយនឹងរាជបុត្រលីនដេននាងអរគុណរាជបុត្រខ្លាំងណាស់បើសិនរាជបុត្រមិនថាអ្វីទេនោះនាងសូមនៅទីនេះផងនៅចាំមើលអាការៈរបស់ Lady Chai ទៅបានលីនដេននឹងនិយាយថានាងធ្វើអញ្ចឹងដាក់គ្រប់គ្នាមែនអត់ហើយបើសិនមានតកោផ្សេងមកប្រាប់ទៅថា Lin Den ឲ្យចូលមកសម្រាកនៅទីនេះក៏ឡងផុតទៅមួយសន្ទុះ Elise បានចូលមើលអាការៈរបស់ Lady Chai អាការៈរបស់នាងធូរស្រាលហើយខ្លួនឈប់ក្តៅដកដង្ហើមបានធម្មតាបន្ទាប់មកមានមនុស្សបានចូលមកតាមទាំងពីរនាក់ដែលប្រាប់ថាព្រះអង្គម្ចាស់បានយាងមកដល់ហើយ Elise មានអារម្មណ៍ថាដូចជាប្រហែលមុខនារីម្នាក់នេះណាស់
ាងទៅតែនឹកឃើញថានារីម្នាក់នេះគឺជាមន្ត្រីវងតកូលធំមួយនៅតំបន់ភៀកខាងលិចដែលជាពូជពងនៃតកូលរាជវង្សនាងមានឈ្មោះថាដូចសេហាវើអេលីសេក៏បានណែនាំខ្លួនដូចគ្នានាងបានស្វែងអេលីសេថាកំពុងតែមើលអាការៈរបស់មិត្តមែននាងប្រាប់ថាពិតមែនហើយហើយចុះបើនាងមើលអាការៈរបស់មិត្តរួចហើយបញ្ញាប់ទៅសាលធំទៅល្អជាងព្រោះព្រះអង្គម្ចាស់កំពុងតែយាងមកហើយប៉ុន្តែដូចសេហាវើមានការៈដូចជាមិនសូវស្រួលសោះចុះរបស់នាងចាប់ផ្ដើមញ័រហើយក្ត្រាក់នាងប្រាប់អេលីសេថាពេលអាយុច្រើនហើយវិញចឹងឯងអេលីសេដឹងភ្លាមភ្លាមថាមិញនេះវាគឺជាជំងឺផាគីនសុនវាគឺជាជំងឺដែលចលនារបស់រាងកាយត្រូវបានកាត់បន្ថយដោយសារតែការខ្សោះជីវជាតិនៃប្រព័ន្ធប្រសាទតាមដែលនាងនៅចាំបានដែលសែនម្នាក់នេះញ៉ាំអាហាររហូតទាល់តែជាប់ក្នុងអំពង់កហើយចូលទៅក្នុងអំពង់ខ្យល់នៃប្រព័ន្ធសរសៃប្រសាទហើយនាងបានបាត់បង់ជីវិតដោយជំងឺនេះឯងនៅពេលនោះដែរលេឌីឆាបានភ្ញាក់ទៅបានជាទាំងពីរនាក់នាំគ្នាទៅសាលធំអេលីសេបានប្រាប់លេឌីឆាថាព្រោះតែនាងដែលមើលថែខ្លួនឯងបានល្អធ្វើឲ្យជាលឿនរហ័សមិនមែនដូច្នោះទេព្រោះតែអេលីសេនឹងហើយអេលីសេនាងគ្រាន់តែធ្វើនៅអ្វីដែលនាងគួរធ្វើប៉ុណ្ណោះឯងហើយចោះឈប់ហៅនាងថាលេឌីឆាលទៅហៅថាជូលៀនហើយអេលីសេក៏បានឲ្យហៅឈ្មោះលេងរបស់នាងដូចគ្នាមានឱកាសក្រោយចាំផឹកតែជុំគ្នារីករាយខ្លាំងណាស់នៅទីអំផុតព្រះចៅអធិរាជបានយាងមកសាលធំព្រះអង្គបានជូនពរគ្រប់គ្នាសូមឲ្យគ្រប់គ្នាឆ្ពោះទៅថ្ងៃខាងមុខនាពេលអនាគតហើយសូមឲ្យគ្រប់គ្នាជួបតែសេចក្តីសុខសេចក្តីចម្រើនបន្ទាប់មកព្រះចៅអធិរាជមានរឿងប្រកាសប្រាប់គ្រប់គ្នាផងដែរជារឿងដែលពាក់ព័ន្ធនឹងគូដណ្ដឹងរបស់លីនដែនក៏ប៉ុន្តែក្មេងស្រីម្នាក់នោះមិនទាន់គ្រប់អាយុឡើយតើបងចាំឲ្យក្មេងស្រីម្នាក់នោះគ្រប់អាយុសិនហើយក្មេងស្រីម្នាក់នោះគឺជាលេឌីអេលីសេអេលីសេនឹងភាពអើខ្លាំងណាស់មិនបានព្រះជាប្រកាសឈ្មោះនាងអញ្ចឹងអញ្ចឹងដូចប្រកាសប្រាប់ថានាងត្រូវតែជាគូដណ្ដឹងរបស់រាជបុត្រលីនដែនរឿងនេះវាដូចជាមិនត្រឹមត្រូវទេជូលៀនភាពអើនឹងរឿងដែលបានកើតឡើងស្ទើរតែសន្លប់ប៉ុន្តែមានមរណម្នាក់បានមកត្រូវនាងគេម្នាក់នោះគឺជារាជបុត្រមីខាអែលគេបានប្រាប់ជូលៀនកុំឲ្យប្រាប់អ្នកណាថាគេមកទីនេះអេលីសេបាននឹកពាក្យសម្ដីកាន់ពីជាតិមុនដែលត្រូវលីនដែននិយាយមិនល្អដាក់នាងបាបដែលនាងបានសាងសូមសងនៅក្នុងរួររបស់នាងចោះនៅខាងព្រះរាជាបានប្រាប់បងសក់សេះថាតើហៅអេលីសេមកមើលតើនាងដូចជាកំពុងតែច្បោកច្បល់ដូចគ្នានាងប្រហែលជាមានសំណួរជាច្រើនចង់សួរគាត់ណាស់ពេលមកដល់នាងបានប្រាប់ព្រះរាជាថានាងសុភ័យទុផងដែលនាងគ្មានសជីវធម៌នាងចង់សួរថាការភ្នាល់របស់យើងនឹងយ៉ាងមិនបន្តព្រះរាជាប្រាប់ថាការភ្នាល់របស់យើងនៅបន្តទៅមុខបាននាងត្រូវតែបញ្ជាក់ឲ្យយើងបានឃើញថាដំណ ্লাই របស់ពេលនឹងមិនធំធេងជាងដំណ ্লাই ម្ចាស់ស្ត្រីបើមិនដូច្នោះទេនាងត្រូវតែលះបង់ឧទ្ទិសខ្លួនឲ្យដំណ ্লাই ម្ចាស់ស្ត្រីហើយចាំគ្រប់គ្រងព្រះរាជបុត្រជារៀងរហូតព្រះរាជាបកស្រាយប្រាប់ការភ្នាល់របស់ពួកយើងនឹងអាចដំណើរទៅមុខបានដោយសារពេលនេះនាងនៅមានពេលនាងមិនទាន់គ្រប់អាយុទេប៉ុន្តែបើសិននាងអាចធ្វើបានដោយដែលនាងនិយាយនោះព្រះរាជារីករាយនឹងប្រកាសប្រជាប្រជាជនថារឿងទាំងអស់ខ្លាយទៅជាមោឃៈហើយព្រោះថាការប្រកាសម្ដងនេះមិនមែនជាផ្លូវការឡើយអេលីសេនឹងប្រយុទ្ធបារម្ភដែរបងសក់សេះសួរថានាងមានកម្រងអ្វីអត់ហើយរវៃនាងនិយាយដោយបញ្ជាក់ថានឹងធ្វើឲ្យបានតាមការពិតព្រះរាជាស្រឡាញ់នាងដូចកូនស្រីម្នាក់អញ្ចឹងទ្រង់ពិតជាចូលចិត្តការតាំងចិត្តរបស់នាងណាស់ប៉ុន្តែក្នុងពេលតែមួយទ្រង់ចង់ឲ្យនាងមកចាំគ្រប់គ្រងបុត្រារបស់ទ្រង់ផងដែរអេលីសេដឹងសោះថាក្នុងខ្សែភ្នែករបស់ព្រះរាជាមើលនាងជាអ្វីឬព្រោះតែនាងជាកូនស្រីរបស់មនុស្សចំណិតប៉ុន្តែទ្រង់ឃើញនាងគឺជាកូនស្រីម្នាក់ព្រះរាជាបានប្រាប់នាងទៀតថាតើនាងថាអីរអត់បើសិនពួកយើងមិនឈប់កិច្ចសន្យាត្រឹមនេះបានន័យថាឲ្យអេលីសេមកធ្វើម្ចាស់ស្ត្រីនៅពេលនេះឥឡូវនេះព្រះចៅអធិរាជបានប្រាប់ថាពេលដែលមានច្រើនខ្លាំងណាស់តែដំណែងម្ចាស់ស្ត្រីមិនមែនអ្នកណាក៏អាចធ្វើបានទេមានតែនាងតែម្នាក់គត់ដែលស័ក្តិសមហើយមើលតែនាងដូចជាមិនបានស្អប់ពើមបត្រារបស់គាត់ឯណាព្រះរាជាបានសុំឲ្យនាងយកទៅគិតថាមួយណាសំខាន់ជាងអេលីសេនាងយល់ហើយនៅអ្វីដែលព្រះរាជាកំពុងតែប្រាប់នាងមិនថាដូចម្ដេចនាងមិនអាចបញ្ឈប់ការភ្នាល់មួយនេះបានទេពេលត្រឡប់មកភូមិគ្រឹះរបស់នាងវិញគ្រីសបានគាត់ទ្វារឲ្យសុំចូលទៅក្នុងបន្ទប់មានហើយដោយតែគេគិតអញ្ចឹងនាងមិនទាន់បានគេងទេអេលីសេនាងកំពុងតែអ៊ីនទីងរៀនត្រៀមប្រឡងគ្រីសមានអរំថានាងដូចជាព្យាមខ្លាំងពេកហើយឲ្យនាងទៅសម្រាកទៅព្រោះថ្ងៃស្អែកនេះត្រូវទៅពិធីជប់លៀងខួបកំណើតរបស់ព្រះរាជាទៀតនៅថ្ងៃបន្ទាប់នាងបានចូលមកក្នុងកម្មវិធីមន្ត្រីនានាបានចូលមករកនាងហើយប្រាប់នាងចូលរួមអបអរផងដំណឹងភ្ជាប់ពាក្យរវាងនាងនិងរាជបុត្រលីនដែននាងពិតជាសក្ដិសមនឹងរាជបុត្រខ្លាំងណាស់មើលទៅការប្រកាសរបស់ព្រះរាជាការពីម្សិលមិញនេះធ្វើឲ្យមនុស្សម្នានឹងគិតថានាងគឺជាគូដណ្ដឹងរបស់រាជបុត្រហើយនាងចម្លែកចិត្តខ្លាំងណាស់ជូលៀនបានមកពិធីជប់លៀងនេះដែរតែអីទើបបានសួរពួកមន្ត្រីទាំងអស់នោះប៉ុន្តែពួកគេគ្មានអ្នកណាឃើញតកោរបស់នាងសោះនៅសោកសោកមានសម្លេងឡូឡាដោយសារតែដាសេហាវើកើតអីក៏មិនដឹងទេទើបបានជាគ្រប់គ្នាស្រែកហៅពេតឲ្យមកជួយមើលអេលីសេរត់ចូលទៅហើយសុំមើលអាការៈរបស់ដាសេនាងក៏រួចហើយច្បាស់ជាអញ្ចឹងអាការៈរបស់ដាសេប្រកបជាធ្វើទុកនៅថ្ងៃណាមួយទើបបានជាធ្វើឲ្យគាត់នឹងពិបាកនឹងញ៉ាំចំណីពេលនេះខ្លួនរបស់នាងស្លេកស្លាំងអស់ហើយអេលីសេនឹងព្យាយាមជួយលើកអោបប៉ុន្តែវាអត់បានផលសោះ
ៅបានជាយករបស់ពីកបបរបស់នាងវាគឺជាទឹកអកលសំណាងល្អពិតមែនដែលនាងដាក់ជប់ខ្លួនមករហូតបន្ទាប់មកនាងបានយកកំបិតហាន់ស្ទើឡើងមករួចយកទឹកអកលនឹងលាងស្រោចទៅលើកំបិតគ្រប់គ្នានឹងបានមើលមកកាន់នាងទៅបាននាងប្រាប់ថានាងនឹងជួយគាត់ឲ្យបាននាងចំណាយពេលតែ30វិនាទីទេក្នុងការវាកាត់ឲ្យបានរួចរាល់នាងចាប់ផ្ដើមវាទៅលើកឲ្យឃើញបំពង់ខ្យល់ហើយទៅនាងយកបំពង់អ្វីម្យ៉ាងញាត់ទៅក្នុងករួចហើយរុំកណាត់វាគ្រប់គ្នានៅជុំវិញគិតថារឿងមួយនេះរន្ធត់ខ្លាំងណាស់វាមិនចម្លែកទេប្រកាសជាបានអញ្ចឹងនៅក្នុងភពនេះគេមិនសូវពេញនិយមនៅពេលនោះមានទាហាន2នាក់ដើរចូលមកហើយប្រាប់អេលីសេឲ្យទៅជាមួយនឹងពួកគេអេលីសេនាងព្រមទៅតាមសម្រួលប៉ុន្តែមានលក្ខខណ្ឌនាងសូមផ្ញើសារទុកមួយព្រោះអ្នកជំនឿរបស់ដាឆេសបើសិនមិនទទួលបានការព្យាបាលឬលាងសម្អាតបានល្អនោះអាចធ្វើឲ្យឆ្លងមេរោគបានទើបផ្ដាំប្រាប់អង្គរាជទាំងពីរថាប្រាប់ខាងមន្ទីរពេទ្យផងឲ្យលាងសម្អាតរបួសម្ដងទៀតបន្ទាប់មកនាងបានដើរចេញទៅព្រមជាមួយនឹងទាហានរាជបុត្រមីខាអែលនឹងកំពុងតែឈមមើលអេលីសេផងដែរនៅខាងព្រះរាជាបានដឹងរឿងទាំងអស់ហើយដាឆេសហាប់នាងមានសុវត្ថិភាពហើយត្រូវអរគុណអេលីសេខ្លាំងណាស់ដែលបានជួយជីវិតនាងប៉ុន្តែបងសក់សែននឹងគិតថាទង្វើរបស់អេលីសេកាន់តែធ្វើឲ្យនាងឃ្លាតឆ្ងាយពីពួកយើងបន្តិចម្ដងបន្តិចម្ដងនាងមានការស្ទាត់ជំនាញពេទ្យក៏ពិតមែនប៉ុន្តែគេឈ្មោះរបស់នាងដែលជាពេទ្យជួយជីវិតដាឆេសតែជាខ្សែរាជវង្សទៀតផងវាអាចធ្វើឲ្យគេឈ្មោះរបស់នាងល្បីល្បាញខ្លាំងជាងនេះហើយវាអាចនឹងធ្វើឲ្យប្រជាជននឹងមានមតិយោបល់ដូចគ្នាថាអេលីសេស័ក្តិសមធ្វើជាពេទ្យច្រើនជាងប្រកបណាប្រជាជននឹងគួរតែផ្ដល់និមិត្តសញ្ញាឲ្យនាងខ្លះហើយនៅពេលនេះគេបាននាំខ្លួនអេលីសេទៅដាក់នៅលើប្រាសាទហើយក៏ព្រោះតែពួកគេមិនអាចចាប់អេលីសេដាក់ក្នុងគុកបានបងសក់សេះនោះក៏មានគំនិតទៀតហើយចាប់អេលីសេឃុំនៅលើកំពូលប្រាសាទរហូតការប្រឡងយកសញ្ញាបានពេទ្យបានបញ្ចប់រួចចម្លែងវិញប៉ុន្តែប្រជាជននោះមិនអាចឃុំនាងបានយូរអញ្ចឹងទេបងសក់សេះនោះក៏គ្រាន់តែចង់ប្រាប់ថាការព្យាបាលរបស់អេលីសេអាចនឹងមានចំណុចអ្វីម្យ៉ាងដែលវាខុសគឺនាងបានយកកំបិតហាន់សាច់ទៅធ្វើការវះកាត់ប្រជាជនយល់ឃើញអញ្ចឹងដែរទៅបានជាប្រាប់បងសក់សេះហៅប្រជុំពេទ្យថ្នាក់ខ្ពស់នាំគ្នាជួយដោះស្រាយពាក់ព័ន្ធនឹងរឿងនេះវាអាចនឹងមានចំណុចដែរមិនត្រឹមត្រូវក៏ថាបានអំឡុងពេលដែរអេលីសេត្រូវគេឃុំខ្លួននោះគ្រីស្ទីនបានបស្ដីឲ្យប្អូនថាហេតុអ្វីបានជានាងធ្វើអញ្ចឹងតើមានដឹងខ្លះឬទេការប្រើកំបិតនៅកណ្ដាលទីសាធារណៈអញ្ចឹងវាបង្កគ្រោះថ្នាក់ខ្លាំងណាស់ម្យ៉ាងទៀតនាងបានទៅព្យាបាលមនុស្សរបស់ខ្សែរាជវង្សទៀតផងសំណាងល្អប៉ុណ្ណាហើយដែរប្រជាជននឹងលូកដៃជួយមិនដូច្នេះទេនាងនឹងបានដេកគុកហើយអេលីសេដឹងពីកំហុសរបស់ខ្លួនហើយបានសុំទោសគ្រីស្ទីនផងដែរគ្រីស្ទីនសួរទៀតបើសិននាងបានជួបជាមួយនឹងជំងឺដែរដោយនឹងដាឆេសនាងគួរតែនៅស្ងៀមស្ងៀមបើមិនដូច្នោះទេនាងនឹងពិបាកខ្លួនឯងប៉ុន្តែអេលីសេនឹងប្រាប់ថានាងត្រូវតែជួយជីវិតបានព្រោះគ្រប់គ្នានឹងសំខាន់សម្រាប់នាងណាស់រៀនប្រាប់ដែលនាងធ្វើអញ្ចឹងវាត្រឹមត្រូវហើយនាងមានភាពក្លាហានខ្លាំងណាស់ក្នុងការជួយជីវិតមនុស្សម្នាក់គ្រប់គ្នានៅក្នុងសាលធំនំគ្នាអាសើថានាងមានភាពក្លាហានណាស់អេលីសេនឹងរំភើបខ្លាំងណាស់ដែលមានអ្នកសើប៉ុន្តែបងគ្រីស្ទីននៅតែរអ៊ូបន្តគេប្រាប់នាងថ្ងៃមុខថ្ងៃក្រោយកុំធ្វើអញ្ចឹងទៀតវាគ្រោះថ្នាក់ណាស់អេលីសេមានអារម្មណ៍ថាចម្លែកព្រោះរ៉េនឹងបានសើនាងប៉ុន្តែគ្រីស្ទីនបែរជាស្ដីឲ្យនាងទៅវិញឡុងពេលដែរអេលីសេត្រូវគេឃុំនៅលើប្រាសាទនាងខិតខំទន្ទិញមេរៀនក្នុងការប្រឡងយកអញ្ញាប័នពេទ្យនាងប្រឹងទន្ទិញមេរៀនលង្កេងលក់នៅលើសៀវភៅនាងបានសបិនឃើញមីខាអែលនោះបានមកលៀននាងរួចហើយគេបានដើរចាក់ចេញទៅលីនែនបានមករកនាងផងដែរព្រោះគេបានលឺដំណឹងថានាងត្រូវគេឃុំនៅលើប្រាសាទទៅបានជាមកសួរសុខទុក្ខនាងនៅទីនេះប៉ុន្តែមើលទៅនាងមិនបានសបិនល្អទេគឺសបិនអាក្រក់គេបានដណ្ដប់ពួយឲ្យនាងហើយប្រាប់ថាកុំយំអីពេលដែលគេបានឃើញនាងឈឺចាប់ធ្វើឲ្យគេនឹងថប់ដង្ហើមទាំងតែគេស្បន់នឹងខ្លួនឯងហើយថាមិនមកជន់ទីនេះទៀតទីកន្លែងដែលបង្ហូរឈាមប៉ុន្តែគេត្រូវតែមកទីនេះម្ដងទៀតព្រោះតែនាងគេបានប្រាប់នាងថាសុំសបិនល្អណាស់រួចហើយគេបានដើរចាក់ចេញពីប្រាសាទនោះទៅចំណែកមីខាអែលនឹងកំពុងតែឈមមើលម្ចាស់បងរបស់គេមិនចង់ជឿសោះថាម្ចាស់បងមកជន់ទីនេះដែរមនុស្សម្នាក់នោះអញ្ចឹងអីដែលមកធ្វើជាបងថ្លៃរបស់យើងមនុស្សដែរលីនដែនមានចិត្តលើនាងគេគួរតែតលេងនាងបន្តិចហើយគេបានចូលទៅគៀកនាងហើយខ្សឹបប្រាប់ថាសួស្ដីបងថ្លៃគេចង់ឃើញទឹកមុខរបស់នាងណាស់ថានាងធ្វើមុខយ៉ាងម៉េចនាងនឹងញញឹមដាក់ឬមួយជេរប៉ុន្តែអ្វីដែលនាងមហាយនោះគឺសម្រក់ទឹកភ្នែកនាងប្រាប់ថារីករាយខ្លាំងណាស់ដែលបានជួបសំទោសមីខាអែលផងដែលធ្វើឲ្យភ័យនាងចាប់ដើមណែនាំខ្លួនមីខាអែលប្រាប់នេះគឺជាលើកទី1មែនអត់ដែលពួកយើងបានជួបគ្នាប៉ុន្តែហេតុអ្វីបានជាគេមានអារម្មណ៍ភ័យអើព្រោះកៅភ្នែកដែលនាងបានមើលគេនោះវាពិតជាឈឺចាប់ឯកោខ្លាំងណាស់គេប្រាប់អ៊ីលីសេគេគ្រាន់តែចូលមកសួរសុខទុក្ខប៉ុណ្ណោះឯងចាប់ថ្ងៃក្រោយជួបគ្នាទៀតគេក៏ត្រូវគេឃុំនៅទីនេះដែរដែលគេត្រូវមកឃុំនៅទីនេះព្រោះគេនឹងទៅផឹកភេទជ្ជៈក្នុងវិធីគប់កំណើរបស់ព្រះជាទៅត្រូវគេចាំមកឃុំឲ្យដឹងកំហុសនៅទីនេះក៏ប៉ុន្តែអ៊ីលីសេនឹងមានអារម្មណ៍ថាមីខាអែលនោះដូចជាមិនដឹងខ្លួនខុសសោះដូច្នេះចាំជួបគ្នាថ្ងៃក្រោយទៅសិនហើយបងថ្លៃនៅខាងវៃខនជាមួយនឹងក្រេហែមបានមកជួបគាត់ព្រះជាហើយរៀបការពីការព្យាបាលរបស់អ៊ីលីសេវៃខនមែននឹងចាប់ផ្ដើមនិយាយការព្យាបាលនោះជាអ្វីដែរពេញលេញល្អណាស់ព្រោះរៀបការដែរអ៊ីលីសេបានសរសេរបានបកស្រាយយ៉ាងច្បាស់លាស់ថានាងព្យាបាលយ៉ាងមិនខ្លះហើយនោះវាមិនមែនជាភាពចៃដន្យទេព្រោះការព្យាបាលដែលនាងបានសរសេររៀបការមកនោះនាងសរសេរបានលម្អិតណាស់នាងប្រាប់សម្បីតែចំណុចដែលយើងគួរវាកាត់ដូច្នេះរឿងទាំង
ងអស់ដែលនាងបានធ្វើវាមិនមែនជារឿងចៃដន្យទេនាងពិតជាឆារយៈណាស់ហើយវីខុនបេនឹងគេចង់គ្រប់គ្រងឲ្យអេលីសេសរសេរវិនិច្ឆ័យរឿងនេះដើម្បីឲ្យពេបសេសេនឹងបានរៀនពីនាងផងព្រះរាជាយល់ហើយទៅបានសួរមតិយោបល់របស់ក្រេហឹមខ្លះក្រេហឹមឆ្លើយដោយវីខុនបេនិយាយអញ្ចឹងអេលីសេនឹងពិតជាពេទ្យឆារយៈណាស់ហើយនិយាយបានថាពិបាករកក្នុងចំណោមពេទ្យក៏ថាបានព្រះរាជាយល់ហើយទៅបានបញ្ជាឲ្យបងសរសេរនឹងទៅលេងអេលីសេទៅតាមការពេទ្យវីខុនបេនឹងមានរឿងចង់សុំព្រះរាជាបន្តិចគេនឹងចង់ជួបលេឌីអេលីសេផ្ទាល់ទៅព្រះរាជាឆ្លើយឲ្យគេនឹងធ្វើតាមចិត្តគេចង់ក្នុងពេលដែរអេលីសេនឹងកំពុងតែអានសៀវភៅមីកាអែលនឹងចេះតែមករំខានគេប្រាប់នាងថានាងកំពុងតែអានសៀវភៅដែលពិបាកនឹងយល់អញ្ចឹងបានដែរអេលីសេនេះមានដំណងថានឹងប្រឡងយកអញ្ញាបានពេទ្យឲ្យទៅតែបានសម្រេចបើអញ្ចឹងបានន័យថានាងមិនបានភ្ជាប់ពាក្យជាមួយនឹងម្ចាស់បងគេទៅអីអេលីសេប្រាប់ថាគេនឹងឈប់ហៅនាងថាបងថ្លៃទៅហើយនាងថាអេលីសេឬលីសេក៏បានមីកាអែលសួរឲ្យចុះនាងអានសៀវភៅនឹងចប់ស្មានណាអេលីសេប្រាប់ថាចប់ហើយចប់ហើយតែមិនចប់ថ្ងៃនេះទេមីកាអែលប្រាប់បើមិនរំខានទេសូមនាងផឹកតែញ៉ាំនំមួយគេទៅវាគឺជានំមកពីបរិយាកោមួយឆ្ងាញ់ខ្លាំងណាស់ប៉ុន្តែគួរសោកស្ដាយបើសិនអេលីសេនឹងបដិសេធអេលីសេលឺនំអញ្ចឹងនាងប្រាប់ថាអញ្ចឹងនាងទៅមកភ្លេចក៏បានពួកគេនឹងបានមកអង្គុយផឹកស្រាញ៉ាំនំដំបងស្មានថាបបួលផឹកតែតើស្រាមួយនេះគេលួចមកពីព្រះបិតាជាស្រានំចូលហើយមានរសជាតិផ្អែមណាស់កុំព្រួយអីព្រោះស្រានេះវាបានលាយចិត្តកលឡើយពួកគេនាំគ្នាផឹកហើយនិយាយថាផឹកឲ្យព្រះជាដែលបានផឹកស្រាមួយដបនេះទាំងពីរអ្នកផឹកហើយនិយាយលេងសើចរហូតអេលីសេនឹងមានអារម្មណ៍ថាខូចចិត្តព្រោះនាងនឹកឃើញថាការពីអតីតកាលនាងមិនអាចហាមឃាត់ការស្លាប់របស់មីកាអែលបានទោះបីទាំងពីរគឺជារាជបុត្រក៏ដោយប៉ុន្តែការឡើងគ្រងរាជគឺបានតែម្នាក់ប៉ុណ្ណោះបើសិនមីកាអែលកាត់ចិត្តចាញ់ពីរាជបល្ល័ង្កបានជារឿងដែលល្អប្រសើរណាស់មីកាអែលបានមើលមុខនាងហើយសួរថាម៉េចបាននាងចូលចិត្តមើលមុខគេហើយធ្វើទឹកមុខស្ពោនអញ្ចឹងធ្វើមុខដោយធ្លាប់ឆ្លងកាត់គ្រប់ជាតិគ្រប់ភពអញ្ចឹងអេលីសេបានលឺភ្ញាក់ផ្អើលខ្លាំងណាស់មានអីណាមីកាអែលគ្រាន់តែលេងសើចតើប៉ុន្តែអេលីសេនឹងមិនលេងសើចជាមួយទេគំនិតរបស់មីកាអែលនឹងត្រង់ម្លេះមីកាអែលបានសួរម៉េចបាននាងតាំងចិត្តធ្វើជាពេទ្យដល់ថ្នាក់ហ្នឹងឬមួយនាងនឹងមិនចូលចិត្តបងប្រុសរបស់គេអេលីសេបានប្រៀបធៀបមីកាអែលចូលចិត្តដាវមែនអត់ដល់ថ្នាក់គេនឹងធ្វើដំណើរហត់ទៅហាត់នៅនគរផ្សេងប្រកបណាគេចូលចិត្តដាវខ្លាំងចុះហើយដៃបានគេត្រូវរៀនដាវដែរទាំងដែលគេនឹងគឺជាខ្សែរេជវងសោះវាគ្មានភាពចាំបាច់អីត្រូវហាត់វិជ្ជាដាវទេគេឆ្លើយថាដែលគេហាត់ព្រោះតែគេចូលចិត្តទៅដឹងក៏ណាអេលីសេដូចគ្នានាងក៏ចូលចិត្តអញ្ចឹងមីកាអែលប្រាប់ប៉ុន្តែព្រះបិតាចង់ឲ្យនាងគ្រងរាជ្យជាម្ចាស់ស្ត្រីហើយចុះបើសិននាងមិនអាចធ្វើតាមចិត្តរបស់ខ្លួនឯងបានតើនឹងធ្វើយ៉ាងម៉េចបន្តនាងប្រហែលជាខូចចិត្តហើយមានអារម្មណ៍ថាខ្លួនឯងត្រូវគេចាប់ឃុំឃាំងនៅក្នុងទ្រុងដូចជាបក្សីបន្ទាប់មកអេលីសេបានគេងលក់បានទៅមីកាអែល3នាងមកដាក់លើក្រេហើយប្រាប់ថាដោយបក្សីនៅក្នុងទ្រុងបើសិនប្រៀបធៀបនឹងបងប្រុសរបស់គេបងប្រុសគេប្រកាសជាឋានៈថ្នមនាងបានយ៉ាងល្អមិនខានថ្ងៃនេះគឺសប្បាយណាស់បន្ទាប់មកគេបានថឹបថ្ងាស់នាងគេចង់ជប់ឃុំអាយុជាងនេះបន្តិចប៉ុន្តែគួរឲ្យសោកស្ដាយខ្លាំងណាស់ដែលថ្ងៃស្អែកនេះគេត្រូវចេញទៅបានហើយហើយគេបានដើរចាក់ចេញពីបន្ទប់របស់នាងនៅព្រឹកថ្ងៃថ្មីក្រេហាមបីខោនវិញនឹងរំភើបត្រេកអរខ្លាំងណាស់ដែលនឹងបានជួបមុខអេលីសេក្រេហាមគិតថាបើសិនអេលីសេម្នាក់នោះជាបានអញ្ចឹងពិតមែននោះវាមានភាគរយខ្ពស់ខ្លាំងណាស់ដែលនាងនឹងមានថ្មីដៃស្មើនឹងរ៉ូសេអេលីសេភ្ញាក់ឡើងហើយទើបនឹកឃើញថាយប់មិញនាងប្រហែលជាភ្លេចខ្លួនហើយគេងលក់បាត់មិនហើយមីកាអែលប្រកាសជាអ្នកនាំនាងមកគេងនៅលើក្រេម្ខាន់នៅពេលនោះមានមនុស្សគោះទ្វារនាងហើយប្រាប់ថាមានអ្នកមិនសួរសុខទុក្ខនាងគិតថាប្រកាសជាម្ចាស់បងហើយទើបប្រាប់ឲ្យពួកគេចូលមកចោះប៉ុន្តែពួកគេមិនមែនជាបងប្រុសរបស់នាងទេគឺជាវៃខោនវេនជាមួយនឹងក្រេហាមទាំងពីរនាក់នោះភ្ញាក់ផ្អើលខ្លាំងណាស់ទៅបានសួរថារ៉ូសេហេតុអ្វីនាងមកនៅទីនេះហើយបានដឹងកាប់ពីថាអេលីសេមួយរ៉ូសេគឺជាមនុស្សតែមួយទៅពេលរឿងរ៉ាវទាំងអស់បានបែកការធ្វើឲ្យអេលីសេមិនអាចកុហកបានតទៅទៀតឡើយទើបបានជាសុំទោសទាំងពីរនាក់ដែលបានលាក់បាំងដើមកំណើតពិតប្រាកដវៃខោនប្រាប់ថាកុំនិយាយអញ្ចឹងអីគេដឹងហើយប្រកាសជាមនុស្សតែមួយហើយឲ្យនាងងើយមុខឡើងគេមានដំណឹងល្អចង់ប្រាំគេបានកែការយល់ច្រឡំរបស់ព្រះរាជារួចហើយរឿងដែលនាងបានជួយខ្សែរាជវង្សវាជារឿងពេទ្យហើយនាងក៏ទទួលបានអំពើល្អផងដែរប៉ុន្តែរាជបានជានាងបង្ហាញទឹកមុខអញ្ចឹងពេលនេះនាងត្រូវបានគេដោះលែងហើយអេលីសេអរគុណខ្លាំងណាស់ប៉ុន្តែមើលទៅពេទ្យក្រេហាមនឹងមិនមើលមុខនាងសោះមិននិយាយអ្វីប្រកាសណាស់គេប្រហែលជាខឹងនាងហើយដែលនាងលាក់បាំងអញ្ចឹងបន្ទាប់មកអេលីសេបានមកធ្វើការនៅមន្ទីរពេទ្យថេរេសាដូចដើមនាងបានមកពិនិត្យនៅជំងឺជាមួយនឹងដុកទ័រក្រេហាមគេប្រាប់ថាចង្វាក់បេះដូងលោតធម្មតាយើងអាចផ្សំថ្នាំឲ្យគេសម្រាកបានតើមានអ្វីដែរអេលីសេចាប់អារម្មណ៍ឬអត់អេលីសេមានអារម្មណ៍ប្លែកព្រោះគេនឹងនិយាយសុភាពដាក់នាងតើបាននាងប្រាប់ថានិយាយដូចមុនទៅក្រេហាមឆ្លើយវណ្ណៈរបស់ពួកយើងខុសគ្នាឲ្យគេនិយាយធម្មតាដាក់នាងមិនបានទេអេលីសេគិតថាឬមួយគេនឹងខឹងនាងពិតមែននាងមានអារម្មណ៍ថាមិនស្រួលចិត្តសោះនាងបានឃើញថាលោកគ្រូពេទ្យក្រេហាមកំពុងតែដើរជាមួយនឹងពេទ្យហាត់ការប៉ុន្តែនាងភ្លេចខ្លួនឯងចឹងថាមានតែក្រេហាមទេដែលជាអ្នកដឹងថានាងមកពីត្រកូលពងខ្ពស់អ្នកនៅទីនេះគ្មានអ្នកណាដឹងទេក្រៅពីគេដូច្នេះហើយធ្វើឲ្យនាងពិបាកក្នុងការចូលទៅនិយាយជាមួយគេហានប្រាប់ថ្ងៃត្រង់គេសុំផ្ញើខ្លួនផ្ញើប្រានផងប៉ុន្តែនាងក៏ដឹងសោះថាគេកំពុងនិយាយដល់រឿងអីបានន័យថានាងអត់ដឹងទេការពិព្រឹកមិញលោក
្រូពេទ្យក្រាហាំបានសុំច្បាប់ទៅធ្វើឲ្យថ្ងៃត្រង់ពួកយើងនៅជាមួយគ្នាអេលីសេធ្វើអ្វីមិនបានទេដូច្នេះហើយចាំនិយាយជាមួយនឹងគេថ្ងៃស្អែកចុះប៉ុន្តែនៅថ្ងៃបន្ទាប់ហើយគេនៅតែមិនមកធ្វើការទៀតអំឡុងពេលដែរអេលីសេនឹងហានពងតាដើរនាងបានសួរហានថាម៉េចមួយរយៈនេះអត់មានឃើញលោកគ្រូក្រាហាំសោះនិយាយទៅមែនតើមួយរយៈនេះគាត់នឹងសុំច្បាប់ឡើងច្រើនថ្ងៃឯណោះថ្ងៃដំបូងដែរសុំច្បាប់លោកគ្រូក្រាហាំមើលទៅប្លែកៗធ្វើខ្លួនខុសពីធម្មតាអត់បានស្ដីបន្ទោសហានទៀតផងក៏ដែរគេមិនស្ដីមិនរអ៊ូដាក់យើងវាចម្លែកខ្លាំងណាស់មិនដឹងថាមានរឿងអីកើតឡើងលើគេឬអត់ទេអេលីសេក៏ថាប្រកាសជាកំហុសរបស់នាងនាងបានមកផ្ទះរបស់ក្រាហាំនាងគោះទ្វារមានមនុស្សស្រីម្នាក់បានបើកទ្វារឲ្យនាងប្រាប់ថានាងមានឈ្មោះថារ៉ូសេគឺជាកូនសិស្សរបស់លោកគ្រូក្រាហាំនាងចង់មកជួបគេអ៊ំស្រីដែលបើកទ្វារឲ្យនាងគឺជាម៉ែដោះរបស់ក្រាហាំអំឡុងពេលដែលនាងកំពុងតែរងចាំលោកគ្រូក្រាហាំនាងសង្កេតឃើញថាទីនេះមានពោពេញទៅដោយសិស្សភើពេទ្យមើលទៅត្រូវបើកយកមកអានជាច្រើនដងហើយដែរមើលទៅក្រាហាំក៏ព្យាយាមដែរម៉ែដោះបានយកទឹកតែមកឲ្យអេលីសេហើយប្រាប់ថាហៅក្រាហាំហើយបន្តែគេមិនព្រមចេញពីបន្ទប់សោះគេធ្វើខ្លួនអញ្ចឹងច្រើនថ្ងៃហើយសង្ឃឹមថាគេមិនបង្កបញ្ហានៅមន្ទីរពេទ្យទេមែនអត់អេលីសេនឹងប្រាប់ថាគេសុំច្បាប់សម្រាប់ច្រើនថ្ងៃហើយប្រហែលមកអីទេពេលខ្លះក្រាហាំតែងតែធ្វើខ្លួនអញ្ចឹងរហូតសំងំនៅក្នុងបន្ទប់ជាច្រើនថ្ងៃមិនដឹងថាធ្វើអីដូចគ្នាម៉ែដោះចង់ដឹងថាពេលគេនៅមន្ទីរពេទ្យហ្នឹងគេមិនខ្លាគេមិនដែរនិយាយឲ្យនាងស្ដាប់សោះអេលីសេប្រាប់លោកគ្រូក្រាហាំគឺជាទីប្រឹក្សាដែលល្អខ្លាំងណាស់ពេទ្យហាត់ការដែលពិបាកចិត្តតែងតែមកពិភាក្សាគេជារៀងរហូតបានលឺដូច្នោះធ្វើឲ្យម៉ែដោះនឹងធូរទ្រូងណាស់ព្រោះពេលយប់អ្នកប្រុសតូចរបស់គាត់នឹងតែងតែយំរោគរឿងជារៀងរហូតអេលីសេនឹងរូបភាពដែលក្រាហាំធ្វើខ្លួនអញ្ចឹងមិនចាញ់សោះម៉ែដោះនឹងទៅយកនំមកឲ្យអេលីសេញ៉ាំប៉ុន្តែនាងមានអារម្មណ៍ថាឈឺគាត់ប្រាប់ថាមិនអីទេតែបានមិនសន្ទូគាត់បានដួលព្រោះគាត់នឹងឈឺពោះខ្លាំងណាស់អេលីសេបានហៅក្រាហាំពេលក្រាហាំចេញមកគេបានឃើញម៉ែដោះនឹងដួលដេកនៅកម្រាលឥដ្ឋគេបានសួរអេលីសេមានរឿងអីកើតឡើងអេលីសេប្រាប់នាងក៏មិនដឹងដូចគ្នាពេលងាកមើលទៅម្ដងទៀតបានឃើញថាម៉ែដោះដួលបាត់ហើយក្រាហាំសួរឈឺកន្លែងណាអេលីសេដឹងខ្លះៗមើលទៅគាត់នឹងដូចឈឺក្រោមពោះនាងបានយកដៃទៅសង្កត់មើលនៅជុំវិញខាងក្រោមកលៀនហើយនាងបានឃើញថាវាមានដំពកហើយជាខ្លោនលូនៅកលៀនដោយវិនិច្ឆ័យតាមរោគសញ្ញាពោះវៀនប្រហែលជាចាប់ដើមងាប់ហើយពួកយើងត្រូវតែបញ្ញាព្យាបាលបើមិនដូច្នោះទេវាអាចនឹងស្ទះពោះវៀនរលាកស្រោមពោះហើយគ្រោះថ្នាក់ដល់ជីវិតទៀតផងម៉ែដោះបានហៅក្រាហាំនឹងសុំទោសផងដែលគេនឹងមិនដែរសង្កេតមើលអាការៈរបស់ម៉ែដោះសោះគេប្រាប់អេលីសេបើទៅដល់មន្ទីរពេទ្យហើយគេនឹងចាប់ដើមវាកាត់សុំឲ្យអេលីសេនឹងជួយផងគេបានប្រាប់អ្នកបើកទេសេះបាត់ឆ្វេងនៅផ្លូវខាងមុខវាជាផ្លូវកាត់ឆាប់ដល់បន្ទាប់មកក្រាហាំនិងអេលីសេបានមកត្រៀមខ្លួនវាកាត់ក្រាហាំកំពុងតែចាប់ដើមហើយប្រាប់ឲ្យអេលីសេយកឧបករណ៍មកគេចាប់ដើមវាកាត់វារួចនឹងដេញមករបួសបន្ទាប់ពីរួចស្រេចបាច់ហើយគេប្រាប់អេលីសេថ្ងៃនេះគេហត់ណាស់តោះពួកយើងទៅសម្រាអេលីសេប្រាប់ថាចាំនាងសេរីកាឲ្យនាងចាប់ដើមសរសេរដល់ពេលក្រាហាំនោះបានឃើញអសររបស់នាងធ្វើឲ្យគេនោះឈឺចិត្តណាស់ទៅប្រាប់នាងថាចាំគេសេខ្លួនឯងគេនឹងគួយដកដង្ហើមនឹងអសររបស់អេលីសេគេបានសួរដែលនាងមករកគេនឹងមានការអីមែនអេលីសេចង់សុំទោសព្រោះក្រាហាំនឹងខឹងនាងមែនទេឬក្រាហាំសួរខឹងអីនាងប្រាប់ថាព្រោះពេលនោះគេដកដង្ហើមធំដាក់នាងគេប្រាប់ដែលគេដកដង្ហើមធំព្រោះតែគេឈឺក្បាលនឹងអសររបស់នាងនឹងអសរដូចជើងក្តាមអញ្ចឹងគាត់ច្រើនពេកហើយគេមិនបានខឹងនាងទេគេសុំច្បាប់ដើម្បីទៅធ្វើវិច័យហើយដាក់សម្ពាធនាងគេបានឃើញថានាងព្យាយាមរហូតមកទាំងដែលទៅមកថ្ងៃដំបូងឃើញមន្ទីរពេទ្យស្មុគគ្រោកអក្រិចអញ្ចឹងហើយនាងនៅតែមិនបោះបង់មិនចោះចាញ់ទោះបីនាងលាក់បាំងដើមកំណើតរបស់ខ្លួនប៉ុន្តែមិនបានធ្វើឲ្យនាងសុំចោះចាញ់នាងមានកម្លាំងចិត្តដ៏ធំធេងក្នុងការធ្វើជាពេទ្យដូច្នេះហើយបានជាក្រហមគិតថាត្រូវតែគ្រប់គ្រងជ្រុំជ្រែងនាងម្យ៉ាងរឿងដែលនាងវាកាត់ដល់ខ្លួនឯងទៀតមិនថាវាកាត់ដំបៅក្រែវាកាត់ផាលឬវាកាត់រំពងខ្យល់នាងនៅតែធ្វើបានល្អមករហូតទេពកុសលដូច្នេះគេមិនអាចធ្វើបានទេទោះបីគេរៀនចប់ពីសាកលវិទ្យាល័យល្បីឈ្មោះក៏ដោយទៅគេគិតថាទេពកុសលរបស់នាងគួរតែទទួលបានការគ្រប់គ្រងការលើកដង្កើងអេលីសេប្រាប់មិនដល់ថ្នាក់នឹងទេនាងមានសំណួរចង់សួរក្រែហាំថាហេតុអ្វីបានគេចង់ធ្វើជាពេទ្យព្រោះក្រែហាំបានបាត់បង់គ្រួសារកាលពី20ឆ្នាំមុនគ្រួសាររបស់គេមានឪពុកម្ដាយបងប្រុសបងស្រីហើយនឹងប្អូនប្រុសពួកគេរស់នៅជាមួយគ្នាយ៉ាងមានសុភមង្គលប៉ុន្តែជំងឺអសន្តរោគបានវាលោកឆក់យកជីវិតមនុស្សដល់ទៅ 15,000 នាក់រួមទាំងគ្រួសាររបស់គេផងដែរពេលដែលពួកគេផុតដង្ហើមក្រែហាំធ្វើបានត្រឹមតែឈរមើលប៉ុន្តែមិនអាចឈរក្បែរកាយរបស់ពួកគេបានឡើយអ្នកបម្រើនាំគ្នានិយាយគួរធ្វើយ៉ាងម៉េចនឹងអ្នកប្រុសតូចលុយក៏គ្មានពួកយើងក៏ត្រូវតែស៊ីចុកដូចគ្នាអ្នកដែលលោកដែរមកជួយក្រែហាំគឺជាមន្ត្រីថ្នាក់ទាបនោះគឺជាម៉ែដោះនាងគឺជាគ្រួសារមនុស្សជាតិស្និទ្ធមិត្តភក្តិជាអ្វីៗឲ្យក្រែហាំប៉ុន្តែនៅថ្ងៃមួយនាងបានឈឺធ្វើឲ្យក្រែហាំនោះស្បាត់នឹងខ្លួនឯងថាមិនព្រមឲ្យជំងឺមកបំរត់យកជីវិតមនុស្សសំខាន់របស់គេទៀតទេដូច្នេះហើយធ្វើឲ្យគេនឹងជ្រើសរើសដៅផ្លូវពេទ្យអេលីសេប្រាប់នាងសិរីសារលើខ្លួនរបស់ក្រែហាំណានាងកំពុងតែឈោមមើលផ្កាយនៅលើមេឃហើយគិតថាវាស្អាតណាស់ក្រែហាំបានលួចមើលមុខនាងអេលីសេប្រាប់ចាប់ពីពេលនេះកុំហៅនាងថាលេឌីទៀតអីហៅនាងរ៉ូសេដូចមុនទៅល្អជាងព្រោះនាងគឺជាកូនសិស្សរបស់លោកគ្រូក្រែហាំកំពុងតែដើរម្នាក់ឯងពេលនឹកដល់រឿងដែលអេលីសេនិយាយជាមួយធ្វើឲ្យគេនឹងអៀនពេលអេលីសេមកដល់ផ្ទះគ្រីស្រត់មកអោបនាងនាងនឹងទទួលបានមិត្ត
សញ្ញាផងដែរជានិមិត្តសញ្ញាផ្កាកុលាបតែព្រះរាជាទ្រង់ប្រទានឲ្យលើកដង្កើងនាងដែលនាងបានជួយជីវិតខ្សែរាជវង្សរឿងប៉ុណ្ណឹងសោះហើយរួយត្រូវសបាយចិត្តអធ្នាក់នឹងខាងក្រេហាំអាការៈរបស់ម៉ែដោះធូរស្បើយជាងមុនហើយគេបានសួរម៉ែដោះឈឺកន្លែងណាអត់បើឈឺត្រូវតែបញ្ញាប្រាប់គេភ្លាមៗព្រោះពួកយើងគឺជាគ្រួសារតែមួយហានបានដើរចូលមកឲ្យប្រាប់ក្រេហាំថានៅទីផតរស់នៅធម្មតាហើយគេនឹកពាក្យសម្ដីរអ៊ូរទាំរបស់ក្រេហាំស្ទើរស្លាប់ទៅហើយចំណែកសហការនោះក៏ដូចគ្នាសូមជួបក្រេហាំមានរឿងចង់និយាយគ្នាច្រើនណាស់ម៉ែដោះបាននឹកដល់រឿងរ៉ាវកាលពីអតីតកាលដែលនាងបានសញ្ជមើលថែបីបាច់ក្រេហាំតាំងពីទួយក្រោយឆ្មារហូតមកដល់ឥឡូវនេះនៅថ្ងៃដែលមានភ្លៀងធ្លាក់ជូលៀនកំពុងតែជិះរទេះសេះធ្វើដំណើរទៅកន្លែងណាមួយហើយនាងកំពុងតែមើលទស្សនាវដ្តីរបស់អេលីសេផងដែរអ្នកដែលទទួលបាននិមិត្តសញ្ញាផ្កាកុលាបគឺជាមនុស្សស្រីអញ្ចឹងឯងនៅពេលនោះអ្នកបើករទេះសេះបានបកអ្វីមួយយ៉ាងនាងសួរថាមានរឿងអីកើតឡើងហើយបានទទួលឆាត់ចោះទៅមើលនាងបានឃើញថាអេលីសេនឹងរត់កាត់មុខរទេះសេះនាងអេលីសេសុំទោសផងនាងគ្រាន់តែភ្ញាក់ផ្អើលអ្នកបើករទេះសេះក៏ត្រូវសុំទោសដូចគ្នាប៉ុន្តែមើលទៅគេនោះដូចជាមានរបួសអេលីសេរត់ទៅមើលជួយមើលការរ៉ាឲ្យនាងបានឃើញថាឆ្អឹងរបស់គេបាក់ទៅបានជាព្យាយាមរកឧបករណ៍ព្យាបាលក្នុងកាបូបរបស់នាងប៉ុន្តែក្នុងកាបូបវាអត់មានឧបករណ៍ដែលនាងត្រូវការឡើយជូលៀនសួរបើសិនដូច្នោះប្រើឆាត់មួយនេះជំនួសបានអត់ប៉ុន្តែអេលីសេនឹងប្រយុទ្ធបរំពីជូលៀនខ្លាចនាងទៅជូលៀនឆ្លើយបើប្រៀបធៀបជាមួយនឹងអេលីសេដែលកំពុងតែប្រឡាក់ព្រោះជួយព្យាបាលអ្នកជំងឺនោះសម្រាប់នាងរឿងតូចតាចទេបន្ទាប់មកអេលីសេបានយកកណាត់នឹងមករុំលើជើងឲ្យអ្នកជំងឺនាងសួរថាបរំម្នាក់នេះមានឈ្មោះថាអ្វីគេមានឈ្មោះថាដានីលនាងជួយប្រាប់ថាលេងអីឲ្យដានីលបន្ទាប់មកពួកនាងនាំគ្នាមកតកោឆាលដានីលបានទទួលបានការព្យាបាលផងដែរគេបានគេងសម្រាកនៅបន្ទប់ជប់ដំបូលអេលីសេបានប្រាប់ជូលៀនថានៅពេលនេះអាការៈរបស់ដានីលលែងអីហើយវាសំណាងល្អខ្លាំងណាស់ដែលរបួសគេអត់បានរយះនៅសុខសោកអេលីសេនឹងបានកណ្ដាស់ជូលៀនបានប្រាប់ថាសុំទោសផងដានីលមិនបានពិចារណាមើលឲ្យលម្អិតចឹងនេះចាំនាងទៅត្រៀមទឹកក្តៅឲ្យតែអេលីសេនឹងប្រាប់ថាមិនអីទេនាងក្រែងចិត្តបន្តិចទៀតនាងនឹងត្រឡប់ទៅវិញហើយប៉ុន្តែនាងនឹងត្រឡប់ទៅវិញក្នុងសភាពបែបនេះអញ្ចឹងអីកុំព្រួយអីព្រោះម្ចាស់បងរបស់ជូលៀនមិនបានត្រឡប់មកផ្ទះវិញទេគាត់កែងក្រៅផ្ទះព្រោះជាប់រវល់ការងារហើយលោកឪពុកក៏អត់បាននៅដូចគ្នាអេលីសេបានងូតទឹកហើយផ្លាស់ប្ដូរសម្លៀកបំពាក់នាងមិនដែលធ្លាប់គិតពីមុនមកទេថាតកូលឆាលហើយនឹងតកូលរបស់នាងចុះសម្រងគ្នាទាំងដែរតកូលពួកគេគឺជាសត្រូវនឹងគ្នាប៉ុន្តែនាងបែរជាមកកេងនៅផ្ទះសត្រូវទៅវិញជូលៀនចូលមកព្រមជាមួយនឹងទឹកតែយកមកឲ្យអេលីសេផឹកហើយសួរអេលីសេថាតឹងក្តៅល្មមឬអត់ជូលៀនបានមើលទៅកាន់អេលីសេហើយគិតថាសម្លៀកបំពាក់របស់ខ្លួននឹងប្រហែលជាធំពេកមែនអត់អេលីសេបានភ្លក់ទឹកតែហើយនាងមានអារម្មណ៍ថាវាឆ្ងាញ់ណាស់ជូលៀនលាយខ្ជាយដែរមែនអត់មានពេលមួយដែរជូលៀននឹងអស្រួលខ្លួនទៅបានជានាងញ៉ាំទឹកខ្ជាយមករហូតនាងដឹងវិធីការពារតែងទួចដែរនាងដឹងបើសិនយើងធ្វើឲ្យរាងកាយកកក្តៅនោះវានឹងបន្ថែមភាពសាំបានផងដែរនិយាយទៅជូលៀននឹងកំពុងតែសិក្សាវិជ្ជាពេទ្យមែនអត់ព្រោះនៅពេលដែលព្យាបាលលេនៀងមើលទៅនាងដូចជាស្ទាត់ជំនាញជូលៀនប្រាប់ដែលនាងរៀនវិជ្ជាពេទ្យដោយសារតែនាងចំណានអេលីសេពេលនេះគ្រប់គ្នាកំពុងតែចាប់អារម្មណ៍ទៅលើអេលីសេខរ៉េនក្មេងស្រីដែរល្បីឈ្មោះថាពូកែហើយកំពុងតែបានតំណែងជាម្ចាស់ក្សត្រីផងដែរដល់ថ្នាក់នៅពេលនេះមានទស្សនាវដ្តីសេអំពីនាងផងដែរលើពីនេះទៀតនាងទទួលបាននិមិត្តសញ្ញាផ្កាកុលាបពីមហាក្សត្រផងដែរហើយនៅត្រូវបានគេលើកដង្កើងឲ្យក្លាយជាវីរនារីទៀតដូច្នេះហើយបានជានាងចំណែនទៅរៀនវិជ្ជាពេទ្យដែរនាងដឹងច្បាស់ថារឿងចឹងចឹងអីវាមិនជារឿងងាយស្រួលទេតែនាងមានអារម្មណ៍ថាខ្លួនឯងមិនគួរនៅស្ងៀមស្ងៀមឡើយយ៉ាងហោចណាស់នាងគួរតែព្យាយាមធ្វើអ្វីខ្លះចាប់តាំងពីថ្ងៃនោះដែរព្រះចៅអធិរាជបានប្រកាសថាដល់ពេលដែលអេលីសេគ្រប់អាយុហើយនឹងបានភ្ជាប់ពាក្យជាមួយនឹងរាជបុត្រលីនដែនវាធ្វើឲ្យជូលៀននឹងមិនអាចនៅស្ងៀមបានសោះក្នុងចិត្តរបស់នាងប្រៀបដូចជាខ្ចោះជុះមួយអញ្ចឹងដូច្នេះបានជាជូលៀនត្រូវតែព្យាយាមធ្វើអ្វីមួយចំណែកអេលីសេនាងគិតហើយច្បាស់ជាអញ្ចឹងការភ្ជាប់ពាក្យម្ដងនោះវាធ្វើឲ្យក្នុងចិត្តរបស់ជូលៀនបែកខ្ទេចខ្ទីអស់នាងចង់ឲ្យមានអភិនិហាកើតឡើងលើជូលៀនបើមិនមានអភិនិហាជូលៀនអនុញ្ញាតរៀបការជាមួយនឹងរាជបុត្រលីនដែនក៏ថាបានដោយដែលពួកយើងដឹងស្រាប់ហើយថាតកូនឆាគឺគ្រប់ត្រួតខាងពួកមន្ត្រីហើយតកូលខលរបស់នាងគ្រប់ត្រួតប្រជាអធិរាជធ្វើឲ្យតកូលទាំងពីរនោះមិនដែលត្រូវគ្នាសោះអេលីសេបានចាប់ដៃរបស់ជូលៀនដើម្បីលួងចិត្តនាងជូលៀនបាននិយាយទៀតអេលីសេនាងជាមនុស្សម្នាក់ដែលបានកាន់កាប់របស់ដែលពិសេសណាស់ខុសឆ្ងាយពីនាងខ្លាំងណាស់និយាយចប់នាងទើបដឹងខ្លួនទើបបានសុំទោសដល់នាងនិយាយរឿងចឹងនាងប្រាប់អេលីសេកំដៅខ្លួនឲ្យកក់ដៅរួចត្រៀមខ្លួនចូលគេងទៅបើមិនបានដូច្នោះអេលីសេនាងមិនក្រែងចិត្តទេជូលៀនអង្គុយគិតម្នាក់ឯងនាងបានច្រឡំនិយាយរឿងក្នុងចិត្តនៅនឹងមុខអេលីសេត្បិតហើយហើយនាងមានអារម្មណ៍ថាអេលីសេអស់ចានៅព្រឹកថ្ងៃបន្ទាប់អេលីសេនឹងក្រូនបាត់ហើយជូលៀនបានយកប្រដាប់ពណ៌កំដៅមកវាស់ឲ្យអេលីសេសុំទោសផងដែលធ្វើឲ្យរឿងរងារងាយជូលៀនប្រាប់មិនមែនរឿងដែលត្រូវសុំទោសទេឆាប់គេងសម្រាកទៅពេលនោះស្រីបម្រើចូលមកប្រាប់ថាអាល់បឺតបងប្រុសរបស់នាងមកវិញហើយហើយចង់ជួបនាយតាពីរនាក់អេលីសេបានសុំទោសម្ដងទៀតលើរឿងដែលបានកើតឡើងជូលៀននឹងប្រាប់ទៀតថាចំណាងឲ្យមនុស្សយកទឹកសម្លមកឲ្យហត់នៅពេលនេះរឿងដែលនាងគួរគិតគឺគួរតែរកវិធីជួយព្យាបាលខ្លួនឯងឆាប់ជាទៅល្អជាងបន្ទាប់មកជូលៀនបានទៅជួបបងប្រុសរបស់នាងអាល់បឺតបានសួរជូលៀនហេតុអ្វីអេលីសេមកនៅក្នុងភូមិគ្រឹះរបស់
យើងជូលៀតបាននិយាយរឿងរ៉ាវនៃការឡើងកាលពីយប់មិញឲ្យស្ដាប់ថាយប់មិញទេសិលរបស់យើងប៊ីនឹងតបុកអេលីសេអញ្ចឹងតើអីបើសិនត្រកូលក្លរិនដឹងនោះត្រកូលឆែរបស់យើងច្បាស់ជាជួបរឿងវិនាសមិនខានចំណែកអ្នកបើករទេះសែរបស់យើងបាក់ឆ្អឹងទៀតសំណាងល្អណាស់ដែរអេលីសេជួយព្យាបាលហូតមកដល់ឥឡូវនេះនាងស្រួលខ្លួនផ្ដាសាយទើបចង់ឲ្យនាងសម្រាកនៅភូមិគ្រឹះរបស់យើងមើលអាការៈសិនប៉ុន្តែអល់បឺតនឹងគិតថាបើសិនអេលីសេឆាប់ចេញពីភូមិគ្រឹះរបស់យើងបានលឿនបំផុតវាគឺជារឿងល្អខ្លាំងណាស់ប៉ុន្តែវាស្រែកទៅលើរាងកាយរបស់អេលីសេទេថាទ្រាំរួចអត់អល់បឺតបានសួរថាជូលៀននាងប្រហែលជាមិនគិតទេមែនអត់ថានាងមួយអេលីសេគឺជាមិត្តភក្តិនឹងគ្នាជូលៀនដែរមិនចូលចិត្តការចោះចាញ់ហើយនឹងគ្រូអេលីសេដែរជានាងដែរពឹងពាក់ឲ្យមិនបានសោះទាំងពីរនាក់មិនស័ក្តិសមធ្វើជាមិត្តភក្តិនឹងគ្នាទេជូលៀនបានមកជួបគិតនឹងពាក្យសម្ដីបងប្រុសរបស់នាង15ថាអេលីសេជាមនុស្សដែរមិនអាចពឹងពាក់បាននៅក្នុងខ្សែភ្នែករបស់បងប្រុសអេលីសេជាមនុស្សអញ្ចឹងទៅអីបន្តមកពេលប្រចាំតកោឆាក៏បានមកដល់គេចូលមកត្រួតពិនិត្យអាការៈរបស់អេលីសេគេប្រាប់ថាទៅក្រុមដាសាយទេមិនអត់ចាំគេផ្សំថ្នាំឲ្យអេលីសេនឹងប្រយុទ្ធបរមអាការៈរបស់ដានីលខ្លាំងណាស់លោកគ្រូពេទ្យប្រាប់ថាអាការៈរបស់ដានីលលែងអីហើយលឿនប្រហែលមួយសប្តាហ៍បើយូរនឹងប្រហែល3សប្តាហ៍ត្រូវអរគុណការព្យាបាលរបស់អេលីសេខ្លាំងណាស់អេលីសេប្រាប់ជូលៀនក៏ជួយព្យាបាលផងដែរលោកគ្រូពេទ្យស្ទើរតែមិនចង់ជឿនេះវាមិនមែនជារឿងធំដុំអីណាស់ណាទេកញ្ញាពីរនាក់បានសើចដាក់គ្នាលោកគ្រូគិតថាអេលីសេមិនមែនផ្លាស់ប្ដូរតែវាជាពេទ្យទេតែមើលទៅនាងអាចផ្លាស់ប្ដូរໄວម្យ៉ាងផងដែរព្រោះនាងអាចធ្វើឲ្យជូលៀនញញឹមស្រស់បោះបានដូចគេដូចឯងបន្ទាប់មកជូលៀនបានមកជួបខ្លួនឲ្យអេលីសេសុំទោសផងដែលធ្វើឲ្យមានរឿងធំដុំកើតឡើងប៉ុន្តែជូលៀនបានគិតច្រើនទេនាងចូលចាត់ចំណាងជួយចងសក់ឲ្យអេលីសេនាងកំពុងតែក្រងសក់ឲ្យអេលីសេគិតថាជូលៀនពូកែណាស់ចេះក្រងសក់ទៀតផងអ៊ីតមីនអត់ចេះផងនឹងជូលៀនប្រាប់រឿងអញ្ចឹងអ្នកណាក៏ចេះដែរប៉ុន្តែអេលីសេនឹងអត់ចេះក្រងសក់ផងនឹងពេលជូលៀនក្រងសក់ឲ្យរួចហើយអេលីសេមានអារម្មណ៍ថាវាស្អាតណាស់អរគុណច្រើនជូលៀននាងជាមនុស្សដែលចិត្តល្អណាស់ជូលៀនអៀនមុខឡើងក្រហមឬមួយនាងឆ្លងជំងឺពីអេលីសេតែដឹងតាមការពិតនាងមិនបានឆ្លងទេនាងគ្រាន់តែមិនដែលមានអ្នកណាមកសើនាងកាលពីក្មេងៗនាងតែងតែដើរតាមសមរបងប្រុសរហូតជាពិសេសពេលដែលបងនាងធ្វើខុសនាងតែងតែឆ្លោះប្រកែកនឹងគេដោយមិនខ្វល់ឡើយថាអ្នកណាខុសត្រូវឬចាញ់ឈ្នះដោយអេលីសេអញ្ចឹងនាងតើក៏ជាមនុស្សដែរមិនព្រមចាញ់អ្នកណាដែររឿងអញ្ចឹងនោះជូលៀននឹងច្បាស់ព្រោះកាលពីមុននឹងអេលីសេជាមនុស្សកំហូចណាស់មានពេលមួយដែរជូលៀននឹងបាននិយាយជាមួយនឹងរាជបុត្រលីនដិននាងកំពុងតែដើរទៅប៉ុន្តែអេលីសេនោះបានមិនចាំរូបរបស់នាងហើយនិយាយថាអីគេតេជឿងដួលអីកន្លែងនោះវាស្លាស់នឹងមានអីមកតាក់មិនថានៅពេលដែរផឹកទឹកតែទេអេលីសេនឹងលួចយកម្រេចទៅដាក់ក្នុងទឹកតែជូលៀនញ៉ាំធ្វើឲ្យឆ្លក់អេលីសេនឹងបាននិយាយថាស្លាប់ហើយលេឌីឆាសម្រួលអលិយាបាត់បន្តិចទៅកាលពីមុននោះជូលៀននឹងស្អប់អេលីសេណាស់ប៉ុន្តែពេលនេះមិនមែនចឹងទេពេលនេះនាងស្ញើសើអេលីសេណាស់នៅខាងមីខាអ៊ីលគេកំពុងតែប្រជុំជាមួយនឹងពួកមន្ត្រីដែលជ្រុំជ្រែងគេនៅពេលនេះគ្រប់គ្នាចាប់អារម្មណ៍អេលីសេហើយនិយាយបានថាជាមនុស្សម្នាក់ដែលល្បីក្នុងរាជណាចក្រនេះណាស់នាងអាចធ្វើឲ្យរាជណាចក្រនេះផ្លាស់ប្ដូរបានវាអាចធ្វើឲ្យគ្រប់គ្នាតាមទៅគ្រប់គ្រងលិនដែនផងដែរប៉ុន្តែពួកគេនៅជ្រុំជ្រែងមីខាអ៊ីលប្រជាជនក៏ត្រូវការមីខាអ៊ីលដែរហើយបើសិនលីនដិនឡើងសោយរាជជាប្រចាំអន្តរាជនោះគេនឹងប្រហែលជាមិនដោះលែងពួកយើងទេព្រោះរឿងកាលពីក្មេងដែលគេត្រូវបាត់បង់អ្វីមួយមីខាអ៊ីលប្រាប់យ៉ាងហោចណាស់ត្រូវតែមានមនុស្សស្លាប់ដល់តែ3នាក់ខ្លួនរបស់គេម្ដាយហើយនឹងលោកអ៊ំអេលីសេមួយជូលៀននំគ្នាចេញពីផឹកតែនៅខាងក្រៅអេលីសេបានញ៉ាំនំហើយមានអារម្មណ៍ថាវាឆ្ងាញ់ណាស់គុំប្រាប់ថានំនេះជូលៀនអ្នកធ្វើមែនហើយជូលៀនអ្នកធ្វើច្រើនណាស់បើសិនអេលីសេចង់យកទៅញ៉ាំនៅភូមិគ្រឹះអាចយកទៅបានអេលីសេមានអារម្មណ៍ថាជូលៀននឹងប្រកែកណាស់ចាំបានឬអត់ដែរជូលៀននឹងធ្លាប់ប្រាប់ថាអេលីសេជាមនុស្សដែលមានអីសោះត្រឹមត្រូវហើយព្រោះកាលពីមុនអេលីសេអត់មានអីសោះទើបបានជានាងនឹងខិតខំព្យាយាមត្រូវធ្វើឲ្យបានដូច្នេះហើយបានជានាងត្រូវធ្វើគ្រប់យ៉ាងឲ្យបានដោយខ្លួនរបស់នាងផ្ទាល់ដល់ថ្នាក់មនុស្សដែរជោគជ័យបានហាមមកសើចជូលៀនដូច្នេះហើយជូលៀនក៏ត្រូវធ្វើបានដែរជូលៀនបាននិយាយថាមនុស្សដូចនាងអញ្ចឹងអីអេលីសេប្រាប់ថាមិនអញ្ចឹងទេនៅពេលនោះអេលីសេបានធ្វើទឹកតែប្លាក់អើអេលីសេត្រូវសុំទោសហើយដែលធ្វើទឹកតែនឹងកំពុងប្រឡាក់អើរបស់ជូលៀនតែនាងសន្យាថានាងនឹងបោកយកម្សងវិញមុនផឹកតែនាងក៏បានសន្យាហើយដល់ពេលផឹករួចនាងបានសន្យាទៀតសន្យាអីក៏សន្យាម៉ាស់ទាំងពីរនាក់បានសើចយ៉ាងសប្បាយរីករាយជូលៀនប្រាប់ថាបើសិនថ្ងៃមួយអេលីសេបានរីស្រស់បំព្រងហើយនោះនាងជាអ្នកចង់សាក់ឲ្យអេលីសេខ្លួនឯងបន្ទាប់មកអេលីសេបានត្រឡប់មកភូមិគ្រឹះវិញឪពុកជាមួយនឹងបងគ្រីសព្រួយបារម្ភពីនាងខ្លាំងណាស់ឪពុកនឹងបានទទួលសម្បត្តិពីអ្នកនាំសារឲ្យបានដឹងថានាងទៅគេងនៅផ្ទះត្រកូលឆាលទៅគេងទីនោះឡើងមកយប់នាងមានអារម្មណ៍ថាខ្លាចឬត្រូវគេធ្វើបាបខ្លះឬអត់នាងប្រាប់ថាមានអ្នកណានាងទទួលបានការស្វាគមន៍ពីជូលៀនបានល្អហើយជូលៀនមើលថែបីបាច់នាងឡើងជាសះស្បើយគ្រីសសួរជូលៀនម្នាក់នោះអីនឹងហើយជូលៀនម្នាក់នោះហើយនាងមានរបស់មកផ្ញើផងដែរជាគូគីដែរជូលៀនធ្វើដោយដៃរសជាតិឆ្ងាញ់ខ្លាំងណាស់ពេលនេះនាងជាមួយនឹងជូលៀនខ្លាចជាមិត្តភក្តិហើយបន្តមកអង្គរាជរបស់រាជបុត្រលីនដិនដែល
ានឈ្មោះថារ៉េនដាលបានត្រឡប់មកធ្វើការដូចដើមវិញហើយគេបានលើថាមួយរយៈនេះរាជបុត្រសិស្សនៅភូមិមកគ្រឹះប្រមាណទេចុះចេញទៅខាងក្រៅជាញញាប់ហើយម្យ៉ាងទៀតរាជបុត្រប្រែកាយញឹកញាប់ខ្លាំងណាស់ទាំងដែលព្រះអង្គដឹងច្បាស់ហើយថាបន្លំខ្លួនច្រើនដងណាពេកវានឹងធ្វើឲ្យយើងនឹងមិនអាចបន្លំខ្លួនបានតទៅទៀតឡើយណាហើយចុះបន្តពីនេះលីនដែលនឹងគិតមកគិតក្រោយរ៉េនចូលមករាជទេរ៉េនដាលរ៉េនដាលនឹងចង់អរគុណអេលីសេដែលបានជួយជីវិតគេហើយចុះលេឌីយ៉ាងមិនហើយរ៉េននឹងប្រាប់ថាមុននេះនាងឈឺរាជបុត្រនឹងសួរថាឈឺធ្ងន់ឬអត់ជាហើយនៅរ៉េននឹងប្រាប់ថាជាស្វះស្បើយហើយរ៉េនដាលចម្លើយចិត្តហេតុអ្វីបានជារាជបុត្រនឹងព្រួយបារម្ភពីនាងខ្លាំងម្ល៉េះចំណែកអេលីសេនាងខិតខំអានទៅទាំងមេរៀនតែបងប្រុសរបស់នាងនឹងចូលមករករឿងចង់ឲ្យប្អូននឹងបានសម្រាកខ្លះខិតខំប្រឹងប្រែងទៅពេកបងខំខ្លួនឯងអញ្ចឹងមិនល្អទេឲ្យប្អូនចេញទៅខាងក្រៅទៅត្រូវកម្ដៅព្រះអាទិត្យខ្លះៗទៅតែអេលីសេចង់នៅផ្ទះអានសៀវភៅខ្លាំងជាងនាងខ្លាចថានឹងប្រឡងធ្លាក់គោលបំណងរបស់នាងរស់នៅក្នុងនាមជាពេទ្យមួយរូបកើតបណ្ដាដើរបណ្ដារហូតនាងភ្លេចខ្លួនមកដល់មន្ទីរពេទ្យបានដើរមកជួបហានល្មមគេបានប្រាប់ឲ្យនាងទៅសម្រាកទៅនាងមិនដឹងទេថាគួរទៅណាទើបគេថាត្រូវនំញ៉ាំវិញល្អជាងនៅតាមផ្លូវនោះដែរមានមរណម្នាក់បានស្កាក់មុខនាងគេនោះគឺជាលីនដែនដែលបានបន្លំខ្លួនមករកនាងទៀតហើយគេចុះមកសួរបានលឺថានាងឈឺទើបចង់មកឃើញផ្ទាល់នឹងភ្នែកថានាងជាសះស្បើយហើយពិតមែនឬអត់អេលីសេនឹងញញឹមប្រាប់ថានាងជាហើយហើយកំពុងតែទៅរករបស់ញ៉ាំលីនដែនមកម្ដងនេះគឺចង់សងដែលគេធ្លាប់បានសន្យាថានឹងនាំកញ្ញាអេលីសេទៅញ៉ាំរបស់ឆ្ងាញ់ឆ្ងាញ់គ្រាន់តែប្រាប់អ្នកបរទេសទៅថានឹងទៅកាហ្វេដែលមាននំឆ្ងាញ់ឆ្ងាញ់តែប៉ុន្តែគេនឹងនាំទៅហើយនៅទីនោះខេកគេឆ្ងាញ់ខ្លាំងណាស់ពេលនៅលើរទេសទាំងពីរនេះស្ទើរតែមិនបាននិយាយគ្នាពេលមកដល់នេះភ្ញាក់ផ្អើលនឹងនំរបស់ហាងនេះខ្លាំងណាស់ព្រោះមានសតៃនំដែលនាងចូលចិត្តញ៉ាំពេលដែលបានញ៉ាំរបស់ដែរចូលចិត្តមានរសជាតិឆ្ងាញ់អញ្ចឹងធ្វើឲ្យនាងស្រស់ស្រាយនៅក្នុងចិត្តលីនដែនគិតថាគេមិនអាចឲ្យតែរបស់ញ៉ាំនាងបានទេត្រូវតែសើបឲ្យដឹងថានាងចូលចិត្តអ្វីទៀតសូរ៉ែនគ្មានប្រយោជន៍ទេបើសូគ្រីសហើយជាបានខ្លះខ្លះប៉ុន្តែគេនៅក្នុងផ្នែករដ្ឋបាលឲ្យហៅមកនិយាយក៏មិនកើតពេលញ៉ាំរួចហើយទាំងពីរនាងនាំគ្នាដើរសម្រាប់អាហារអេលីសេបានដើរទៅឃើញផ្ទាំងរូបភាពរឿងមនោសញ្ចេតនាលីនដែននឹងគិតថាអេលីសេប្រហែលជាចង់មើលទៅបានជានាំនាងទៅទិញសម្បត់អេលីសេក្រែងចិត្តខ្លាំងណាស់ប៉ាវនំហើយនៅនាំមកមើលឆាកល្ខោនស្នេហាទៀតក៏ដូចជាមិនទេប៉ុន្តែលីនដែននឹងហាមាត់ថាចង់មើលរឿងស្នេហាមនោសញ្ចេតនាពីអ្នកអេលីសេហើយវានៅសល់តែពីសម្បត់ល្មមពួកគេចាំបីត្រូវចូលទៅក្នុងហើយអេលីសេមានអារម្មណ៍ថានាងប្រៀបដូចជាបាននៅក្បែរលីនដែនអញ្ចឹងពេលដែលបានចូលទៅមើលរឿងល្ខោនជាមួយគ្នាហើយលីនដែននឹងសប្បាយចិត្តខ្លាំងណាស់ត្រេកអរនៅក្នុងចិត្តពេលដែលបានឃើញអេលីសេនឹងរីករាយមើលយូរៗទៅកាន់តែយូរៗទៅព្រោះភ្លើងអូឆេះមែនតែនពួកមន្ត្រីដែលនៅមុខឆាកនាំគ្នាប្រញាប់ចេញមកខាងក្រៅអេលីសេបានប្រាប់គ្រប់គ្នាឲ្យប្រើកណាត់បិទចំមុះឲ្យនាំគ្នាក្រាបចុះឲ្យវាចេញទៅពួកមន្ត្រីគ្មានអ្នកណាស្ដាប់នាងទេទើបលីនដែននឹងដើរចូលទៅហើយសួរថានេះមិនមែនមន្ត្រីរបស់រាជាណាចក្រគេមិនបាននិយាយខ្លាំងៗទេគ្រាន់តែដាក់សម្ពាធពាក្យសម្ដីរបស់លីនដែននឹងធ្វើឲ្យពួកគេស្ដាប់តាមសម្រួលពួកយើងគួរតែប្រើផ្លូវនោះរត់ចេញទៅបានពួកមន្ត្រីចេញទៅអស់ហើយនៅតែពួកគេទាំងពីរនាក់ប៉ុន្តែគេនឹងបានបាក់រលំធ្លាក់ចុះមកធ្វើឲ្យពួកគេនៅតែពីរនាក់ពួកគេចាំបាច់តែរកផ្លូវផ្សេងដំបូងពួកយើងត្រូវតែធ្វើខ្លួនឲ្យសើមសិនហើយយកទឹកនឹងទប់ការនឹងឯងចាក់ម្នាក់មួយម្នាក់មួយនៅទីនេះមានបន្ទប់ក្រំដីហើយមើលទៅក្មេងៗនឹងរងរបួសដែរលីនដែននឹងជួយក្មេងប្រុសដែលត្រូវស្មោះសង្កត់ឲ្យអេលីសេនាំក្មេងស្រីរត់ចេញទៅមុននាងជាពេទ្យចង់ជួយមនុស្សដែរមិនមែនទេអីគេផ្ទាល់ក៏ចង់ការពារប្រជាជនក្នុងនាមជាអ្នកដែលមានវណ្ណៈខ្ពស់នាងប្រាប់ខ្លួនឯងថាបើមានជីវិតដែរយើងអាចជួយបានយើងនឹងព្យាយាមជួយគេឲ្យពីសមត្ថភាពអេលីសេប្រាប់ថាបានតើគេនឹងទៅចេញទៅឲ្យបានអំឡុងពេលដែលគេព្យាយាមជួយក្មេងប្រុសរូបរាងរបស់គេបានត្រឡប់ទៅដូចដើមវិញពេលចេញមកខាងក្រៅវិញលីនដែនបានប្រែកាយរួចរាល់ហើយអេលីសេប្រៀបរំពីគេខ្លាំងណាស់ខ្លាចថាគេមានរបួសត្រង់ណាឬអត់គេមិនអីទេសុំត្រឹមគ្រប់គ្នាមានសុវត្ថិភាពទៅបានហើយគេបានកលែងទៅឃើញគ្រីសទើបគេថាគ្រួសាររបស់អេលីសេនៅទីនេះហើយទៅជាមួយពួកគេទៅខ្លួនរបស់គេទៅសិនហើយគ្រីសពេលដឹងថាប្អូនធ្លាក់នៅក្នុងគ្រោះថ្នាក់ធ្វើឲ្យគេនឹងអត់ប្រួយបារម្ភពីនាងមិនបានហើយមើលទៅកញ្ញាអេលីសេនឹងមុខឡើងក្រហមប្រហែលមានចិត្តទៅលើលីនដែនខ្លាំងខ្លាយហើយតែមើលទៅនាងដូចជានឹកឃើញអ្វីមួយនៅខាងលីនដែនតួឯកប្រុសរបស់យើងកំពុងតែធ្វើដំណើរត្រឡប់ទៅវិញគេប្រហែលជាលែងបានប្រែកាយមួយរយៈធំហើយសម្រាប់គេអេលីសេសំខាន់ខ្លាំងណាស់ក្នុងជីវិតគេប៉ុន្តែនាងមិនដែលញញឹមដាក់គេសោះពេលវេលាបានកន្លងផុតទៅអេលីសេបានទទួលនិមិត្តសញ្ញាផ្កាកុលាបពីមាក់សានហើយបានទទួលតំណែងជាវរនារីទៀតផងមន្ត្រីផ្សេងៗនាំគ្នាមកសើនាងនាងស័ក្តិសមនឹងតំណែងម្ចាស់ស្ត្រីខ្លាំងណាស់អេលីសេប្រាប់ថាអត់ទេនាងមិនសមចោះចាញ់ឡើយពីថ្ងៃទៀតនឹងដល់ពេលប្រឡងហើយអេលីសេចង់ធ្វើជាពេទ្យបន្ទាប់មកនាងបានឡើងមកនិយាយជាមួយនឹងព្រះរាជាប៉ុន្តែមើលទៅទឹកមុខរបស់ព្រះរាជាដូចជាមិនសូវស្រួលសោះនាងបានសួរអាការៈរបស់ព្រះរាជាឡើងត្រូវព្រះរាជាស្ដីឲ្យទីនេះមិនមែនជាមន្ទីរពេទ្យទេគឺជារាជវាំងហើយអ្វីដែលសំខាន់ក្នុងពិធីមួយនេះគឺជា Lady Elise ម្យ៉ាងទៀតមានមនុស្សចង់និយាយជាមួយនឹង Elise ដែរ Julian បានមករងចាំនៅខាងនោះដូច្នេះ Elise សុំខ្លួនសិនហើយបើសិនព្រះរាជាមិនស្រួលត្រង់ណាបញ្ញាប្រាប់មនុស្សនៅក្បែរខ្លួនភ្លាមៗពេលនោះ Linden បានយកស្រាមកបម្រើព្រះបិតាផឹកបានតែប្រភេទសពព្រះរាជានឹងបានក្អួតឈាម Elise បានប្រាប់ឲ្យបញ្ញាតាមវៃខោនមកនេះគឺជាអាការៈ
ទាំងបេះដូងវ៉ៃខនមកដល់អ៊ីលីសេបានប្រាប់ថាត្រង់ទាំងបេះដូងប្រញាប់ចាក់ថ្នាំរំញោចបេះដូងភ្លាមៗក្នុងរយៈពេល4នាទីអំឡុងពេលដែលរងចាំថ្នាំអ៊ីលីសេធ្វើ CPR បណ្ដាបណ្ដាហើយនាងបានសម្បល់ឲ្យព្រះជាត្រឡប់មកវិញទៀតផងនៅទីបំផុតជីវចររបស់ព្រះជាត្រឡប់មកវិញហើយប៉ុន្តែមិនទាន់ផុតគ្រោះថ្នាក់ទេត្រឹមតែរងចាំមើលសង្កេតការណ៍របស់គាត់24ម៉ោងវ៉ៃខោនោះបានត្រួតពិនិត្យជីវចរហើយនឹងសម្ពាធរបស់ព្រះជានេះគឺជាកម្រិតទាំងបេះដូងធ្ងន់ធ្ងរនៅតាមផ្លូវត្រូវតែពិនិត្យរាយការណ៍រហូតគ្រប់គ្នានៅក្នុងពិធីសង្ស័យថាលីនដិនជាអ្នកធ្វើទៅបញ្ជាឲ្យទាហានចាប់ខ្លួនលីនដិនទៅឃុំសិនចំណែកអ៊ីលីសេមិនចង់ឲ្យមានហេតុការណ៍កើតឡើងជន់កលងដើមទេទបនាងព្យាយាមព្យាបាលមើលថែព្រះជាបានចិត្តដិតរឿងនេះវាមិនពាក់ព័ន្ធនឹងជំងឺទឹកនោមផ្អែមទេតាមមូលហេតុពិតប្រាកដគឺជាអ្វីទៅមន្ត្រីទាំងពីរខាងនាំគ្នាចាប់ផ្ដើមធ្វើការហើយខាងគមត្រមន្ត្រីគិតថាព្រះជាត្រូវថ្នាំពុលប៉ុន្តែអត់មានផុសតាំងទោះបីមិនមានផុសតាំងក្នុងហេតុការណ៍ម្ដងនោះនេះណានេះណាក៏មើលដឹងថាស្រាទំពាំងបាយជូរដៃលីនដិនយកទៅឲ្យនោះវាមានថ្នាំពុលខាងជ្រោមជ្រៃរាជវងនឹងបានប្រកែកទៅវិញគេបានលឺលេឌីខូលែនប្រាប់ថាវាមានភារយទៀបខ្លាំងណាស់ដែលកើតឡើងដោយថ្នាំពុលនាងគឺជាពេទ្យដែលខ្លាំងពូកែពួកយើងអាចជឿពាក្យសម្ដីរបស់នាងបានមន្ត្រីនាំគ្នាប្រកែកគ្មានអ្នកណាព្រមចាញ់អ្នកណាមីខាអ៊ើបានប្រាប់ឲ្យបានហើយគេព្យាយាមធ្វើខ្លួននៅកណ្ដាលព្រោះអ្នកដែលមានអំណាចខ្ពស់បំផុតនៅពេលនេះគឺជាគេខាងតកូឆានឹងគិតថានឹងប្រើឱកាសនេះទាញលីនដិនចេញពីសិទ្ធក្រុងរាជបល្ល័ង្កដោយផ្ដាល់ពាក្យចាំរាមដែលមិនពេតថាលីនដិនលួចធ្វើឃាតព្រះចៅអធិរាជប្រាប់កូនចៅរងចាំសិនចាំគេតេតងទៅពេលក្រោយប៉ុន្តែកូនចៅមានគំនិតស្មោះគ្រោករួចហើយនៅខាងក្លរ៉េនអពុករបស់អ៊ីលីសេពួកគេមានរឿងឲ្យត្រូវគិតច្រើនខ្លាំងណាស់ព្រោះមិនដឹងថារកផោះតាំងឯណាទៅជួយរាជបុត្របានទេមានតែត្រូវរងចាំពឹងអ៊ីលីសេហើយខាងអ៊ីលីសេនាងគិតហើយគិតទៀតថាស្ថានភាពនេះវាកើតឡើងមកពីអ្វីមន្ត្រីអាចនឹងលួចដាក់ថ្នាំឲ្យលីនដិនអ្នកទទួលកំហុសកថាបានប៉ុន្តែពួកគេនឹងដូចជាមិនប្រើវិធីស្មោះគ្រោកអញ្ចឹងទេម្យ៉ាងទៀតរាងកាយនឹងបានផ្លាប់ដោបង្ហាញយើងបានឃើញថាជាថ្នាំពុលឡើយក្រែហាមប្រាប់បើអញ្ចឹងបន្តទៅមុខទៀតវាមិនល្អទេបានន័យដល់លីសេនឹងឯងនាងស្ទើរតែមិនបានញ៉ាំមិនបានគេងធ្វើឲ្យនាងសម្រេចចិត្តដោយមិនមានហេតុផលហើយចិត្តមិនស្ងប់ធ្វើឲ្យវានិច្ឆ័យជំងឺមួយនេះមិនត្រឹមត្រូវកថាបានវាខុសប្លែកពីខ្លួននាងធម្មតាខ្លាំងណាស់ដូច្នេះហើយចេញទៅស្រូបយកខ្យល់ឱកាសនៅខាងក្រៅខ្លះទៅបើសិនមានអ្វីប្រែប្រួលពួកគេអាចចាត់ការបានពេលចេញទៅខាងក្រៅនាងបានឃើញកដាកសាលវាប្រហារលីនដិននៅថ្ងៃនោះលីនដិននឹងប្រួយបារម្ភពីព្រះបិតាខ្លាំងណាស់គ្មានផ្លូវទេដែលគេជាអ្នកដាក់ថ្នាំពុលព្រះបិតាខ្លួននោះយប់នោះផងដែរអ៊ីលីសេបានចូលទៅរកលីនដិនដើម្បីប្រាប់ពីអាការៈរបស់ព្រះរាជាថាត្រង់មិនផ្សារឡើងវិញសោះតាមដែលគេឃើញនោះអ៊ីលីសេនឹងព្យាយាមបញ្ចំហឹងហើយលីនដិនបន្តខ្លួនឯងមិនមានកម្លាំងនឹងការពារមនុស្សដែលខ្លួនស្រឡាញ់សោះដំបងព្រះមេដាពេលនេះជាព្រះបិតាអ៊ីលីសេចូលមកលួងប្រាប់ថាព្រះរាជាត្រូវតែផ្សារឡើងវិញមិនខាននាងនឹងធ្វើឲ្យបានបន្ទាប់ពីនាងចាក់ចេញមកទាហានរត់មកប្រាប់ថាព្រះរាជានឹងគាំងទៀតហើយអំឡុងពេលដែររងចាំទាហានទៅយុទេសេះមានមនុស្សចូលមកកំចាត់នាងមិនឲ្យនាងនឹងទៅព្យាបាលព្រះរាជាបានទាន់ពេលអ៊ីលីសេព្យាយាមរត់គេចពីការស្លាប់នាងមិនព្រមស្លាប់ងាយៗទេខំបានមកកើតនៅទីនេះម្ដងទៀតហើយយ៉ាងហោចណាស់សូមឲ្យនាងបានជួយព្រះរាជាសិនទៅទោះបីដូចឆ្នោតពួកវានៅតែរកនាងឃើញនៅដែរហើយអ្នកដែរមកជួយនាងនៅពេលនោះគឺជាមីខាអែលនៅថ្ងៃនោះដែរចៃដនអីបានលឺពួកគេនិយាយគ្នាល្មមអារម្មណ៍គេចេះតែមិនស្រួលទៅតាមមកមើលពួកនោះយកលះថាតែគេធ្វើនឹងព្រោះតែអនាគតរបស់ព្រះអង្គជាមួយនឹងមន្ត្រីមីខាអែលមិនទទួលទេបើសិនអ៊ីលីសេរងរបួសនោះពួកឯងក៏សង្ឃឹមថាបានរស់តទៅទៀតពេលនោះឃាតករដែលជួលបានចូលមកបង្ហើយការងារបើមិនបានសម្លាប់ទេគឺមិនបានលុយប៉ុន្តែមានអ្នកណាស៊ូមីខាអែលបានឡើយពួកគេបានឃើញស្នាដៃរបស់មីខាអែលធ្វើឲ្យប្រញាប់រត់បោះជើងព្រៀតគេសួរថានាងកើតអីរអល់សុំទោសដែលមកយឺតទោះបីរាងកាយរបស់អ៊ីលីសេញ័រភ័យខ្លាចប៉ុណ្ណានាងនៅតែឆ្លើយថាមិនអីទេពេលនេះនាងប្រញាប់ទៅមើលអាការៈរបស់ព្រះរាជាធ្វើឲ្យមីខាអែលនោះញញឹមដាស់បានតើចាំគេជូននាងទៅដល់មន្ទីរពេទ្យមិនថាមានរឿងអ្វីកើតឡើងគេសុំផ្ញើព្រះបិតាផងនៅពេលនេះបេះដូងរបស់ទ្រង់លោតញាប់ប៉ុន្តែហេតុអ្វីនៅក្នុងស្ថានភាពគៀងហើយពិបាកដកដង្ហើមទៅវិញមូលហេតុអ្វីពួកយើងមិនទាន់ដឹងទេប៉ុន្តែត្រូវតែដាក់សេរ៉ូមហើយនឹងឲ្យថ្នាំបន្តពេលនោះព្រះរាជាទ្រង់សោយច្រើនខ្លាំងណាស់ជំងឺដែលមិនអាចផឹកស្រាបានក៏គ្មានដែរឬក៏ជាជំងឺមួយនោះពេលនេះសេរ៉ូមលែងមានផលនឹងព្រះរាជាទៀតហើយពេលនេះសម្ពាធឈាមក៏ធ្លាក់ចុះដែរទាំងវ៉ៃខោនជាមួយនឹងពេទ្យក្រាហាមប្រាប់ថាពួកយើងគួរតែប្រាប់ទៅរាជបុត្រលីនដេនិងរាជបុត្រទី3ថាពួកយើងព្យាយាមអស់ពីសមត្ថភាពហើយកាលដែលទ្រង់នៅមកដល់ពេលនេះពួកយើងត្រូវតែអស់គុណឋានសួគ៌ហើយអ៊ីលីសេប្រាប់យល់ហើយប្រាប់ដំណឹងរាជបុត្រហើយត្រៀមបន្ទប់វាកាត់ឲ្យនាងផងពេលរាជបុត្រលីនដេនមកដល់អ៊ីលីសេប្រាប់ថាពេលនេះព្រះជាទ្រង់មានគ្រោះថ្នាក់ប៉ុន្តែមានតែវិធីមួយនេះទេដែលអាចជួយទ្រង់បានរហូតពិធីប្រទានរង្វាន់ព្រះជាគង់នៅលើរាជបល្ល័ង្ករហូត4ម៉ោងបន្ទាប់មកព្រះអង្គអួតឈាមឈឺដើមទ្រូងពិបាកដកដង្ហើមអាការៈមួយនេះស្ទើរអាស័យឈាមក្នុងសួតនាងមិនសូវប្រកបចិត្តប្រមាណទេប៉ុន្តែនាងជឿជាក់ថាអាចទៅរួចជំងឺស្ទើរអាស័យឈាមក្នុងសួតមិនទាន់ស្វែងរកឃើញទេនៅក្នុងយុគសម័យនេះត្រូវវាកាត់បើកដើមទ្រូងអាការៈរបស់ព្រះជានៅពេលនេះគ្រោះថ្នាក់ណាស់ម្យ៉ាងទៀតបើវ
ះកាត់ហើយមិនមែនស្ទះសរសៃឈាមនៅក្នុងសួតនោះនៅពេលនោះទោះបីជាដឹងថាមានឱកាសតែ 1% នាងនៅតែបញ្ជាក់ថានឹងវះកាត់ដដែលប៉ុន្តែនាងមិនអាចវះកាត់ដោយចិត្តឯងបានទេនាងត្រូវសួរមន្តីយោបល់ពីគ្រួសារផងដែរលីនដែនដូចជាដឹងទៅបានជាអនុញ្ញាតឲ្យនាងវះកាត់ចោះដរាបណាដែលនៅមានឱកាសគេក៏ចង់ចាប់វាដូចគ្នាដូច្នេះអ៊ីលីសានឹងព្យាយាមឲ្យអស់ពីសមត្ថភាពការវះកាត់ម្ដងនេះនាងត្រូវតែមានស្មារតីនឹងនៅគ្រប់ពេលវេលាលោកគ្រូប៉ែតក្រាហាមមើលអ៊ីលីសាវះកាត់ហើយលួចសរសើរនៅក្នុងចិត្តថាវាពេញលេងល្អណាស់វាចេញមកហើយនាងនៅមិនមានភាពភ័យខ្លាចអ្វីសោះមើលទៅកាន់សម្ពីតឈាមកាន់តែធ្លាក់ចុះម្ដងម្ដងអ៊ីលីសាបានប្រាប់ឲ្យជំនួយការទៅជិះបាយអ្វីម្យ៉ាងធ្វើឲ្យសម្ពីតឈាមត្រឡប់មកដូចដើមវិញទោះវាមិនឃើញក៏ពិតមែនប៉ុន្តែនាងមិនចង់បែរក្រោយទេចង់ត្រួតពិនិត្យសរសៃឈាមផ្សេងៗដែរនៅទីបំផុតអ៊ីលីសាឃើញហើយដោយសារតែស្ទះសរសៃឈាមនៅក្នុងសួតធ្វើឲ្យមានការគៀងយ៉ាងខ្លាំងអំឡុងពេលដែរដេបាត់វិញអ៊ីលីសាបានឃើញអ្វីម្យ៉ាងវាស្រៀងនឹងកូនកណ្ដុលឬវាជាមូលហេតុធ្វើឲ្យប្រជាឈឺនេះគឺជាជំងឺមហារីកូនកណ្ដុលជារយៈពេលដំបូងបើសិនជាជំងឺនេះពួកយើងអាចបកស្រាយការរាតត្បាតរបស់ប្រជាទាំងអស់បានតែប៉ុន្តែការរាតត្បាតរបស់ទ្រង់នឹងប្រសើរឡើងមិនខានទោះបីបន្តពីនេះសង្គ្រាមមិនដើមរីកបន្លងនៅតែកើតឡើងប៉ុន្តែនៅថ្ងៃមួយនាងសង្ឃឹមថានឹងឃើញបងប្អូនឈរញឹមក្បែរគ្នានាងចង់ប្រាប់ទៅកាន់គ្រប់គ្នាថាការវាកាត់ម្ដងនេះទទួលបានជោគជ័យហើយបងគ្រីស្ទចូលទៅអបអូនស្រីលងណែនទៀតហើយបើសិនដូច្នេះប្អូននឹងសុំខ្លួនសិនហើយព្រោះទៅប្រឡងពេទ្យបន្តប្អូនចង់ទៅទាំងដូច្នេះអញ្ចឹងអីគ្រប់គ្នាព្រួយបារម្ភមិនចង់ឲ្យទៅប៉ុន្តែនាងចង់ទៅបើសិនតាំងចិត្តហើយព្យាយាមឡើងណាអរគុណខ្លាំងណាស់លោកគ្រូពេទ្យក្រេហាំតបតែសំលៀកបំពាក់រួចហើយនាងក៏នឹងរត់ទៅប៉ុន្តែលីនដែននឹងជួយនាងទៅពេលនៅលើរទេះសេះតា2នាក់លីនដែននឹងចង់អរគុណនាងក្នុងនាមជារាជបុត្រហើយនឹងកូនប្រុសម្នាក់ផងអ៊ីលីសេប្រាប់ព្រះជាទ្រង់នឹងមិនអាចត្រឡប់មកធ្វើការដូចដើមវិញបានទេប៉ុន្តែទ្រង់នឹងផ្ដល់ស្នាមញញឹមឲ្យបានដូចមុនគេសូមអរគុណអរគុណអរគុណហើយអរគុណទៀតអរគុណពិតមែនពេលមកដល់ហើយនាងសូមខ្លួនទៅសិនហើយលីនដែនប្រាប់ឈប់សិនអ៊ីលីសេទៅបីពួកយើងដើរមួយនាមមួយផ្លូវប៉ុន្តែខ្ញុំចង់ឲ្យពួកយើងដើរមកជួបគ្នាម្ដងទៀតបន្ទាប់ពីប្រឡងចប់រួចហើយចាំយើងទៅញ៉ាំខេកជាមួយគ្នាណាថាហើយថាអ៊ីលីសេនឹងគិតហើយថាទ្រង់គឺជាព្រះរាជបុត្រពិតមែនផ្លេចឲ្យឈឹងថាខ្សែរាជវង្សមានឧបករណ៍សម្រាប់បដូររាងកាយនាងមានសំណួរចង់សួរច្រើនខ្លាំងណាស់ប៉ុន្តែពេលនេះត្រូវទៅប្រឡងសិនហើយចាំសួរពេលក្រោយទៅក៏មិនហួសពេលដែរនៅទីបំផុតអ៊ីលីសេដឹងហើយថាលីនដែនជាមួយនឹងបុរសសក់ពណ៌លឿងដែលនៅក្បែរនាងគឺជាមនុស្សតែមួយវិញ្ញាសារបស់ចក្រភពមួយនេះវាស្តៀងនឹងវិញ្ញាសានៅអាមេរិកខ្លាំងណាស់វិញ្ញាសាពិបាកតែមិននឹកស្មានថាវាពិបាកដល់ថ្នាក់នេះទេពេលប្រឡងហើយលោកគ្រូនាំគ្នាមកប្រជុំពិភាក្សាអំពីលទ្ធផលប្រឡងការប្រឡងម្ដងនេះដែលពិបាកព្រោះដោយសារតែមានចំណុចខ្លះៗដែលមិនទាន់បានទទួលការអនុញ្ញាតយើងចង់ដឹងថាអ្នកមកប្រឡងមានវិជ្ជាចំណេះដឹងឬព្យាបាលមនុស្សពិតមែនឬអត់ហើយចង់ឃើញគំនិតរបស់ពេទ្យនីមួយៗផងដែរក៏ប៉ុន្តែមានតែក្តាស់ចម្លើយមួយសម្លឹកប៉ុណ្ណោះដែលអាចស្វែងយល់រោគវិធីផ្លៃផ្លៃថ្មីថ្មីហើយមិនដែលមានអ្នកណាស្វែងយល់វិធីអញ្ចឹងពីមុនមកទេឧទាហរណ៍ដូចជាវិធីវះកាត់ក្ពះក្តាស់មួយនេះបានសរសេរថាជាការវះកាត់ឆ្លងកាត់វាអាចការពារការចាល់អាស៊ីតចេញពីពោះវៀនតូចហើយបញ្ហាជំងឺខ្សោយបេះដូងក៏ដូចគ្នាដែរវ័យខោនមិននឹកស្មានថានឹងមានការព្យាបាលបែបនេះទេគាត់ប្រព្រឹត្តបារម្ភអស់ជាច្រើនឆ្នាំលើពីនេះបញ្ហាទាំងនេះបានខ្លាចជាវិធានបទនៃការជជែកដេញដោលយ៉ាងយូររវាងចក្រភពនិងសាធារណរដ្ឋម្យ៉ាងទៀតនៅមិនទាន់រកចម្លើយបានទេនាយកអំទីពេទ្យថេរេសាបាននិយាយថាពួកយើងយករឿងនេះមកប្រជុំពិភាក្សាទៅហើយចំម្នាក់នោះបានបន្ទុកប្រមាណបាន98ពិន្ទុគ្រប់គ្នាភាពអខ្លាំងណាស់បាននៃថានឹងខុសតែ2សំណួរក្នុងចំណោម100នាយកអំទីពេទ្យថេរេសាសួរទៀតហើយចោះ2សំណួរដែរឆ្លើយមិនបាននោះវាជារឿងដែលពាក់ព័ន្ធនឹងអ្វីទៅវាជារឿងពាក់ព័ន្ធនឹងជំងឺផ្ដាសាយហើយនឹងជំងឺរលាកសួតវាជាសំណួរដែលងាយខ្លាំងណាស់មិននាងឆ្លើយមិនបានអ្នកពិនិត្យវិញ្ញាសាបានយកមកឲ្យមើលហើយប្រាប់ថាព្រោះតែអក្សរទាំងអស់នេះសរសេរវល់ណាស់ធ្វើឲ្យមិនអាចអានដាច់ទើបដាក់ឲ្យខុសពីសំណួរតើអក្សរអីដូចជើងក្តាមអញ្ចឹងវ័យខោនសើចហើយនិយាយថាឧបមាថាចក្រភពរបស់យើងអាចរកឃើញរឿងច្រើនទៅចោះមិនថាការវាកាត់ផាលឬជួយខ្សែរាជវង្សជាវិរៈនារីលើកដំបូងដែលទទួលបានបញ្ចុះខ្ទាស់ការកូឡាម្នាក់នោះគឺជា Lady Elise តើពួកយើងមកជួបរួមអបអរឲ្យនាងរនីខ្លះជាប្រវត្តិសាស្ត្រដ៏យូរអង្វែងរបស់នាងហើយហើយគ្រប់គ្នានឹងចងចាំប្រវត្តិសាស្ត្ររបស់នាងការរាក់របស់ព្រះរាជាភាសាឡើងហើយបងសក់សេះបានមរីកាថាអ៊ីលីសេបានបន្ទុកខ្ពស់បំផុតក្នុងការប្រឡងម្យ៉ាងទៀតបានច្រើនបំផុតក្នុងប្រវត្តិសាស្ត្រតែម្ដងព្រះរាជាដឹងតាថាអ៊ីលីសេជាក្មេងស្រីដែលឆ្លាតប៉ុន្តែមិននឹកស្មានសោះថានាងចេះធ្វើឲ្យយើងចម្លែកចិត្តមករហូតអ៊ីលីសេបានចូលមករកព្រះរាជាហើយនាំព្រះរាជាជិះរទេះទៅមើលទេសភាពនៅខាងក្រៅព្រះរាជាប្រាប់ថាពេលនេះនាងទទួលបានអ្នកបានពេទ្យហើយម្យ៉ាងទៀតនាងអាចធ្វើបានខ្ពស់បំផុតនៅក្នុងប្រវត្តិសាស្ត្រទៀតផងគួរឲ្យចម្លែកចិត្តណាស់តែប៉ុណ្ណេះនាងបានធ្វើ
ើជាពេទ្យពេញសិទ្ធហើយទ្រង់មានអារម្មណ៍ថាខ្លួនឯងនឹងខុសដែលតែងតែរារាំងមិនឲ្យនាងធ្វើជាពេទ្យទ្រង់បានសួរអេលីសេថាធ្លាប់ខុសចាស់ដែលធ្លាប់ធ្វើខុសលើរឿងមួយដូច្នេះហើយទើបត្រូវទទួលទោសដែលធ្វើខុសអេលីសេធ្លាប់ធ្វើខុសដែរតើនាងនឹកដល់រឿងក្តៅកាលពីអតីតកាលដែលនាងបានធ្វើខុសដល់ធម្មហាសាលហើយលីនដិនបានប្រាប់ថាបងប្រុសហើយនិងឪពុករបស់នាងត្រូវស្លាប់ដោយសារនាងគ្រប់យ៉ាងគឺជាកំហុសរបស់នាងតែនាងជឿជាក់ថាមិនដែលមានអ្នកណាមិនធ្លាប់ធ្វើខុសទេមនុស្សម្នាក់ម្នាក់គឺតែងតែធ្លាប់ធ្វើខុសទាំងអស់តែស្រេចតែលើពួកគេទេថាអាចកែប្រែអ្វីបានខ្លះហើយពួកយើងនឹងអាចត្រឡប់មកផ្លាស់ប្ដូរបច្ចុប្បន្នបានឬអត់រាជាបានប្រាប់ថានាងគឺជាលេឌីដែលអស្ចារ្យណាស់តែប៉ុន្តែការភ្នាល់របស់ពួកយើងបានមកដល់ទីបញ្ចប់ហើយព្រោះនាងក៏ប្រឡងជាប់ហើយប៉ុន្តែនាងប្រាប់ថាការភ្នាល់របស់ពួកយើងមិនទាន់ចប់ទេព្រោះរាជាបានប្រាប់ខ្លួនឯងថានាងគួរតែបញ្ជាក់ក្នុងការធ្វើអាជីពជាពេទ្យនេះត្រឹមតែជាចំណុចចាប់ផ្ដើមទេការធ្វើដំណើររបស់នាងនៅថ្ងៃណាម្យ៉ាងទៀតនាងមិនទាន់គ្រប់អាយុផងមានហើយការភ្នាល់របស់យើងមិនទាន់បានបញ្ចប់ទេនាងគឺជាលេឌីអ៊ីលីសេបន្តពីនេះនាងរស់នៅដោយមានសេចក្តីសុខនាងចង់នៅអញ្ចឹងរហូតតទៅនាងនឹងព្យាបាលគ្រប់គ្នាហើយការពារគ្រប់គ្នាពីការកើតទុក្ខហើយអានីមេរឿងដុកទ័រអ៊ីលីសេក៏បានមកដល់ទីបញ្ចប់អរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់ដើម្បីនឹងទទួលបានវីដេអូថ្មីៗមុនគេកុំភ្លេចចុច Like Subscribe ដែលសញ្ញាក៏ដឹងឲ្យ admin ម្នាក់មួយផងណាហើយសម្រាប់ថ្ងៃនេះសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូបន្ទាប់